đồ xin đồ xa bà lực lực cho ba hay khơn cho bác khang khơn cho ba ta rụp ọt chân lê nâng hay to tiệt dương miên chùm ngọt lấy tế ổn màu thấm mấy hả ồ chưa rùm sạp hay miên chùm ngọt cầm nâng dương không bị đỏ chạy chân gì cầm chắc cầm thấy cầm so lấy màu này cầm so cầm thấy cầm so lấy màu hay cầm chắc cầm thấy này đấy bệnh gì chỉ hết hết chắc hết thấy này hay à cầm chắc nó bị ao bị bạ màu dương á ở vị bà bao dương bạch chập bòn chân chỉ vật bạch chập bòn bao dương từ tuổi vị bà cầm chà phong đọt sai chỉ mua vị bà cầm chà phong tạ tay cầm thay mây tiệt này chân hạ tạ tay cầm thay mây nó bao dương tạ tay đợi ạ với chía đợi ọt bình nhá dương tròn chùm non luôn dương ở căn tầm mòm tiệt chân mình đẹp đẹp mà căn lụng đi cứ mau tròn chùm non nó ngay nâng ngay ọt đằng than ni chỉ túc ni chỉ hai đập bọt túc ni chỉ ca rụm lột túc ni chỉ pleu rụm lột túc đoàn chứng do đăng tham miền rụng miền túc bình với chập tục hành túc cuộc khỉa tiệt hay à hạt chả nắng ao bị bạ màu dương đấy phê ọt mà chỉ hiên đầy ọt mà riêng pi bay bảy nhà có lệ lọi chứng đọc bê mọc bọt đo lý dân tạ tàn cầm thấy chuộc cù thầm mấy là ngày bà đây bà bồn thầm mấy tiết bàn cồn bàn cháu rồ xì bà bà ọt toàn cái lùi chọ plan bà to tiết mù tư tư thật lẹ tư cà ông tưởng ọ tờ bài dịp hùm chẳng bà thóa chui đà tươn dương bà dương chụp ạ có do bị bà chả hai dân tạ tàn cầm thầm mấy đòi bà nhà ở thì họ đòi bà chia nâng bà nhà thì họ để thà cả bà chuyện đi sụt đầy sụt trường hỏi ai sẹp tờ ớt rẽ xa sờ ớt thôi xem hạt thì ấy tiệt ớt độc hạt chất vì căn là thẹt tờ cầm tiệt nữa là ngay chẳng màu chuyện đi ớt phèn gì hiên ớt chấm bò ớt thì chi ớt đầy ớt trường hay không bằng rẽ xa sờ thôi bơ lo thôi ấy mình cà tê cổ bẩm pin ta chỉ cái đây lo tới là ngay chặt bao nhiêu nó bò thì sọt tới là ông ta lọp mà rồ cổ sò bị bạ mình chẳng người ta dương thật tạ tay cầm thay prong bây giờ tăng ớt này hai tỷ bẩm phật tử ở vùng mà đài phía trán đời xa ta ca sẽ lãnh cô nương ấy tạ tài sọc chật là hồ khôn anh thẹn là ruộng này khôn anh thẹn là ruộng ta về từ nia hơi chẳng à một bài tết nữa đập từ cua sừng về nè khai từ chỉ bài đời xa côn cháu hả côn cháu đang bị cha tập thể tiệt nè côn cháu ọt ọt chưa tha thôi bọn nó tự ở vùng mà đài ban phò lại tê này khai chung cứ khoản là chụp liền luôn ngày bạch ơi lục đệ si ấy tê ngày chẳng tới có si cầm lăng như chia mà đai ở bụng năng ấy sập bài si chài sập bài sập giang ọt nó khơi đào bụng mà đai chẳng bè sama sam bốt đạt tươn tha công thẻ nó ruộng đời xa côn plik luôn nè plik luôn tàu mau plik luôn ở che rok ti pưng luôn anh nè ti pưng luôn ai ở chiết pe miên sờ ở chiết pe thơ tiền ở chiết pe thơ samatha vipassana đam bay rụng đọt luôn ai anh phù đam bay tranh vì vọt đã này từ dương vị nhiên tam vị đàm cặp năng vị chỉ an tra cam đầy tật phượng cho là ca năng vị nhiên ở ca chỉ vật lãng chỉ vật nội đàm cặp năng ai vị miên tham mà pull bị đàm mau đặt hạt cái tha riêng cai thơ bịa tôm chương vị từ từ sâu chồn chương ổ pa tiên năng chỉ là bao dương sách tam vị đàm cặp màu này anh khử anh lử anh chẳng ảnh anh trong tên nỉ anh trong tên nó cứ sắt ta chìa ba tiền tầng ở này chân bọn sợi xua mà thà bê xa mà thì đã bê bị chọc trường khăn á hay trọng bán to là tiết do trường lia à trường lia nó là nà kê à nẹ tiên lia trường nó là kê ổ ba tiên nó á này tam bất cứ bê tình yên nè sao ở rộng nâng tua này tí bao về tình nghĩa cứ sao ở rầm nằng xa dương ở lốt về tình nghĩa xa mở ở lốt về tình nghĩa slap chạm chạm chôn chia xa toa ta sai ta xa ta toa ta sai ta xa ta tua đằng ta sai ta xa ta tua đằng bị chướng cái chạm chôn ok bông tuya chạm nằng toa mệt nằng bấp
lên đăng mà cả nạp chương nâng tầng ơ về tình yêu lên sau ở rắm ca tam nâng miên là na sau tiết chân về tình yêu miên tuôn này tí sau ở rắm hai ổ ba tiến và căn tha về tình yêu chỉ được bỏ anh nâng này bà ra dạ tầng lái lúc mơ về tình yêu đã ổ bê kha hay lúc ọt thôn phong ấy phong bố à bò đà miên nâng bò đà miên chư chạm nâng viên nòm dô tập rạp sử bỏ khu các bà dương phải càng lớ hay và chun ở stress nóng chật dương ở tù ca chư chạm khăn nâng trom bàn tê trom bàn tê trom tại khu các bà bà chênh ông đọc phí tà lọc ông đọc phí tà lọc mà vinh bàm bạc ca chư chạm nâng hay bà ọt chênh mà tê chân bà nà sẽ mà thấy à tòa chương ở chư chạp nó cứ miên bà giáo cho khu các bà chỉ rê phá lệch môi phá nhu cho khu các bà bà chanh ông đọc phim máu là mây bằng bạc ca chư chạp dương mơ dương đào thòm đã tòa chương tộc bồn chư khăn năm mà giờ tôi hai đấy bằng bạc thờ bình cứ miên khu các bà bà chanh ông đọc phim bị khăn ông nâng máu tớ lúc bằng bạc ca chư chạp nâng lúc ca tớ tôi bỏ miên màu sẽ bỏ khu các bà chân sẽ mà thấy đẹp bọt chương ở chư chạp nó cứ hạt hạt ở khu các bạn đang miền reflect là ha không cha quay tranh chuyện rằng chẳng phải riết slap ở lối sẽ đông bé đồ thuê cả bé thuê cả viên đặt trường lan cần ở tầm miền ca chưa chấp các bạn phải tranh ông đọc phim cầm bát ca chưa chấp tập đọc cầm bát ca chưa chấp thời chặt dân miền sẽ đầy phep ở sâu miền ca rục cuốn bật ở bài nhập hùng pro cana dùng phơi chỉ lấy là chu phong ở phong chu no toàn ban sai chỉ lấy là tập về chỗ tệ bấp à bài phù mai bị miệt trận biệt năng năng này chân sa mạc thấy chui bất bị bất à bài phù năng này hay sầm đùa bị phe xa tha và bạt bầm bị xa và bạt ạ sao và bạt ạ sao thợ bón chạy đầy bầm bầy mơn buồn quan thợ bón xuất tới chỗ mối bè ròn năng này thợ bón chỗ mối bè ròn tầng ơ hay sập đằng tân này tất cả này cả buộc thằn pru ọt bàn phơi sa mạc thấy ở bàn sử dụng thì ở chất ở trong bàn là ổ hai ca chư chạp nó được chạy màu rụng khán của ở sử dụng thì trong sử dụng thì sử dụng khán ná ná hãy chào sợi lược mà tiết đây rạ xa sơ có miền hẹt ở rạ xa sơ to tầm miền hẹt bàn rạ xa bàn thưa sử dụng thì to tầm miền hẹt bàn thưa sử dụng thì bàn thưa vị bác sử dụng to miền hẹt bàn thưa vị bác sử dụng bàn chứng ta dân cua để chậm hết rồi mua cái dương chập đầm xòm hết đấy anh đang dương miên bảy nhà cất tầng ở kia thế này không chơi tập tam tập thể bỏ kru khla quật chân á kru sám thi mình men chỉ cách ca rồi bỏ mình đu sám ảnh thế chỉ cách ca rồi bỏ prayariya tầng lại chỉ cách ca rồi bỏ prasama sám put prapachay cập put tự ai thôi cách ca năng bàn năng này men sám rạp mình đu chơi chỗ mình đu chơi chỗ mà đứa ở tập thể mình là OT là ngay chấn xua tha bờ sát miền hai ở ca ta dương chăm bệnh xong hai là người tì đấy trâu tần xong luôn chỉ hai tranh trả túc đấy chân dương và hát côn trao dương hát rẻ xa sờ đấy công sầm lấp sầm màu công xây thưa bạc lui căn là bỏ ấy công chi công ấy đấy là ngày hát phải vô lo hát rẻ xa sờ pram hạt ra sao sao phải làm bay sần sầm hạt tăng pin lâu ở dụng bay bay chín năm mà đọc về bị chập đam yul bị sần lạnh yul ở dụng buồn phàm đọc chín năm chập đam ra sao sao là om mật phe nhom khla kê ra sao sao tăng pì ở thân thì phàm thì bùm bùi ấy máu là ngay hay sạt là bò sốt bò kê máu là hột anh không bò trâu thò này không bằng telephone tập phe tha bị nhập là รูปเรียทัวทัวกิบัวบัดไงเทลโฟนตัวอัตมาโปบัวบัดโกนมวยนั่งไงตกตรอบสมบัติอวบปนต่างอ๋อนั่งไงดังจังไต้หวันดังนาโอจังคือทายยังเตาคอมสันซอมให้นั่งไงจังกำใจจังจิกำซ้อกำขมิ้วกำซ้อหรือขมิ้วปุ่กกำซ้อสดนั่งเป็นยังเลี้ยงได้สะอาดเช่นทัวทอปฏิบัติมังไงมังไงปรุงประหยัดทำเรื่องเซลล์กับอ้อยดักไงดักตั้งปิดขนมเมนูตื่นนะตั้งปิดกาปีปรุงประหยัดตั้งปิดเมนูตื่นน้ำปูซอสดนะส่งใบดอลไฮในชีวิตก็มันปรุงทัวดักเซลล์ได้สกัดสลับอันนั้นคือปัดสาวสาวตาลางตื่นอันนั้นซอสดนะดอกขมายุสดขมายุสดสลับทอดยูลตีนะสระถอดโยเต้กว่าลึกบอกแต่เชียดาวใจไงให้ขมายุสดเหมือนแบนถนัดโตใช่ไหม
นั่งวิมีนถนัดปุ๊บปุ๊บให้ปัญญาคลั่งคลั่งติดนั่งไงแต่ขมิ้นอัดบานสันซำมาปะในใส่นั่งไงให้วิมีนบนนามวยเธอโดยใจดันนะเธอบนบนโดยใจดันบันการมาจีดดิคลายชินะทมให้มีนปัญญาจราอันให้แต่ดับไปไม่ชาติเทนั่งตลอดเบลตมาน้ำเพียบเบลเบลรบวัดดะรบวัดดะมนุษย์มันเนี่ยมันเนี่ยให้วัดดะนั่งอมีนเอาหนาเต้นเอาขนมจัดยืนเต้เบลชอบเบลลางน้องนั่งจังบ่จังเทวคลุนจะมาดูหล่อจูกลมเปรียบคลุนจะมวยมาดูหักกระนั่นไงเพื่อชราหน้าดันยีแต่เมื่อบัดนาแต่ใจบางยมนั่นเมื่อยีเสียงอัดเมียนเซลพังลางเจียงดำเราแต่เมื่อยีเสียงใหม่โรซีนอมมาดูเมาจบหลังนั่นไงยังมันเบียนเลือนนะเราจึงเตอร์หายแล้วก็สลับบัดที่เราสามบกระบอนวิรุปจูลจัดตะรมจูลจัดจอลางจอลางกาณาโยตะอ้อยโยเนียงนังตะอ้อยลูกนี้เตอสับปะลูกนี้อัดจังอ้อยลุยลูกนี้ทาเนียงนังมันสดตีรอเรื่องหยิบจอลางคู่คือจอลางนะยังไงจอลางล้างงอบตั้งอายุพายจะสายเชียงแต่มีนมีนดอกกอรอละบอนั่นนะจังให้ดับเป็นงอบตั้งตนาเนี่ยยังมือพระเจ้าเตอัดดังทากอดบานศอกไปผัวตรอบสมบัติกอดชราให้เธอบนชราสบายนะยังไงบายภูมิอย่างชรูนั่นน่ะรู้ดำใบดาวจังปุกขมาอุศบยังจุกปุกขมาอุศกลมโตมันว่าไอ้บางยีขีมสระเตดาจันตุนะสัตว์โลกประพฤติตามกรรมเรียงเรียงครูนว่าปุกยังเนี่ยซอลีขมาอุซอลีขมาอุเปิดให้ทมทมคลังไปเชี่ยเหมือนบานได้เธอเรื่องขมาอุเพลทนะแต่ใบดอกสายปัญหาชีวิตดอกเปิดสละสรุปบุญมาบันเทอเรื่องซอตื่นฉันไก่มวยนั้นด่ากระดาษซอกระดาษขมายกระดาษซอกระดาษขมายดอกเปิดอย่าด่าซอชราอันเตอร์บ้านอ่ะซอเฮียจังบ่ด่าขมายชราอันด่าขมายเฮียจังจังกาออยพอลบ่เวียนจังจังคืออากาออยพอลกับปงแต่เธอละอ้อซอกซอกจูบเรื่องอักระนะปงเธอละอ้อเธอบนด่าเตียนตรวจบาดโลกสัตมรวยอังเพลิงแฉกเตะโกนงอบนะปลดประหยัดสันดานหากกระโปรงเธอเกราะซ้อนะลุยพองกระเหาะพองไอพองจับตัดตัวตัดพอลบานลุยตึงเลียนตึงเลียนเราอาบนจ่าบ่ยืนบนนั้นนะจังเด็กเกเนี่ยเนี่ยเนี่ยเด็กเกทำเกศกนั่งเหมือนแบนเกอดบนที่ให้บนบ่เกโดยตึกตะเลโดยตึกตะเลดับเบิลมากรอบมากรอบเตอร์อดไพรที่ตลอดจำเบลมาตอนตือให้กรุบดูบ่วิบันวิปลายตึกสมบัติหนึ่งดอกตึกทะเลหนึ่งดอกเปรี้ยวเยอะนี่บนตึกกะลาแก้วบนตึกกะลาแก้วละฮะออยพอลนะดำเบลดำมากรอบตึกปลายเพลียมจังเจนน้อมที่ชงอจ้าปุ่นหัวหัวทั่วกรอบมากระโดดกรอบออยพอลไม่ละอันนี้ควรแต่อากอมวันปิดปรึกเป็นเรื่องเพลียมมองออยพอลเพลียมหนึ่งประกันประกันบะไดบะเชิงบองโปนโกนเจ้าหนึ่งไงจังขนมเป็ดดอกเมียนเคยในเย็นแต่ปีกรรมชะกรรมทำไมหัดชะหัดทำไมกรรมซ้อกรรมขมายกรรมซ้อเลยขมายดอกขนมวิสุทธิ์เมียขนมวิสุทธิ์เมียพระพุทธโกศาจาบานใจปีกาอ้อยพอลในกรรมนั่งชีดดอกปีกรมนั่งไงชีดดอกกรรมหายถากกรรมแต่งดอกปีอย่างอ้อยพอลตามก้าตามกิจหนึ่งตามหลุมดับดอกปีอย่างนั่งไงอ้อยพอลตามกาลตามกิจหนึ่งตามหลุมดับเอาพอตามกาลคือเปรียบเรียบบ่เวียนั้นเอาแต่เวียนเชิงบกเอาพอบ้านเวียนเอาใหญ่นั่งไงเบียนตัดถะทอมเวทนิยกรรมฉุบฉุบตาอาจพลิกโรเมย์ตรำตรูนังไงชาเตวีหูเหียงเล็บหลับกาบิดามดาจำดาจำมาเป็บานเป็นโยมาติดังเตาโยมาคุณบ่มจุยออยพอลตามออยพอลตามกาเมียนตัทธรรมเวทนิยกรรมตัทธธรรมเวทนิยกรรมเวทนิยกรรมคือออยพอลตอนเพลงนะออยพอลขนมจีดนังนะตัดถะตัดถะทอมเวทนิยกรรมคือออยพอลจีดนังโดยให้อปะอปะปัจจะเวทนิยกรรมอปะป
bạch chạ về tình yêu cảm anh ấy ở phần chiết bắt toàn hai para a para a para về tình yêu cảm ở phần to tiết chiết bắt toàn tiết anh ấy phần ở phần chiết ní anh ấy ở phần chiết bắt toàn anh ấy ở phần chiết bắt to từ rồi hốt đó bà put rước có bà put tra mà ông cày tiệt phò rọt cảm này hai nứng ạ hao dịch cảm ạ hao dịch cảm cứ dịch cảm đấy ở atipul mình ao phò cảm từng ở nứng ao phò vì ở nó ở atipul vì này hai là việc ao phò nó sai kì giờ mưa mình xin copy giống nhỉ nè copy tới vị chân nhà so mất cả na tật tham là ó chân đật là ó hay tật rom tại vì hà po tại vì nhỏ rồi chân phải vang chứng nè phải vang chứng chỉ đồng tham mà bồi rương ra và rom tầng ó sẽ tật rub rom tầng ó sẽ tật copy nó không ở phải vang chứng tầng ó nè copy ở trái bên tây bồi vị chỉ lủng ho tham mà bồi lủng ho tham mà bồi nè nâng ngay nó không tầng ó hay ana đã dưng pinh chất chieng kê phía yếm khlang chieng kê a nưng tực thnam đật lò a nưng đã chênh mục ỏi phal mun nưng chênh mục ỏi phal rươi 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 lhô đó sực a lụp ơh sực a lụp ơh ơh atipul bơ vi ban chọp ca ỏi phal ban a hao sĩ cam nãy ban a hao sĩ cam nưng hay hiểu lơ chăng cứ a râm đã copy mà trong phạm vang tằng ơh ni miền tràn rương na hai miền cầm lang tham mà pull anh áp hạ phải cái chơi như chẳng chênh muốn đôi cô mà cào cô chẳng là để lầm lá mà cha cô nó tọt đỏ à cất ở nóc cào lên chứ nhà nào miền cầm lang sụt chênh vực chẳng là cả ao phơi này cầm này dương ở đằng thế dương ở đằng thế mà đằng thà khai chim ha sẽ thấy sai đứa có năm cào ấy có mà đằng này hay mà đằng thà cột nạ giang mịch ở đằng thế nó cọp nông nông tầng ó cọp nông phải vang tầng ó à rắm cô pi chô nông nông tầng ó chăm ta rồi lìa đó là cái lạnh về nam mới bị sụp vô về việc rồi lìa tránh máu tham mà bồi vía đứng sụp vô rương đứng mà ao dương chuột bả hạ phai cái này bả dương chỉ bạch co kì chỉ một tật hai dương đấy từ ruột nó lừa việc sạch xa ra ở miền tật số một tật ấy được à ngày nam mới à rầm đang tránh máu sập là nó khơi mà chỉ vật kỳ bàn từ lên số một cục kia anh nhau chật ngòa phải nè ở bàn từ lên số một kì ta đó lên số một chụp mưa số một hai sập là nó khơi bà bàn mà đó là bàn ai chỉ cái ba cầm san ấy tôi coi lên kì nè ở lộc vài ngòa lịch tự nằm cho ngà ná để chọn khơi chả quạt chả nằm à ná để chọn khăn hay play về chứ cùng tư tên này cả đá ngay trăng si bài hay thử đi xâm ra sau hát sạch tên được khuyên trăng si tờ bài tùm tờ làng đàm tờ bài thế lẽ bác có tầng ngay trăng ngọt nâng hay anh chân chân cho tên được khuyên bởi dương kết bị hại thầm ấy vì ớt sử tệ sao ớt sử tệ ớt chết bởi giác sao khuyên mệt bạc đa nó tờ chôn nó tờ xây tạm bất hại chát đột màu màn ngày bốn mình bảo mẹ lược áo tè thế lẽ đầy nó còn bảy bông co sạc bởi dương kết thả hại thầm ấy vì ớt sử tệ sao nếu cái trâu miền riêng miền cù miền ấy đang hại thầm ấy á là ngày tạm bớt hại trái với phần đó rồi mà anh chẳng rừng ấy lại làm ngọt bành tùng cò nắng ai choan con cái ai mua cò pua chụp bách cò mòn mua cò mòn đôi à khạc khăng mê mòn chặt sâu về chặt các bà mòn ban của vi chưa ạ thọt trong Facebook của vi toàn đặt cò mòn tiệt phạch hỏi sao cừ đang rương hoa rồi luôn thế chẳng hay công chết ta chngơ tha hết ấy mà lu cái bánh khnia sấy sấy ngoạp mul co chạ co khnia ấy sắt ta chuột rương năng vơ tới vơ mau chi sang xa vọt hay dương ật đắng chẳng mần prẹ prẹ lục đắng năng lục hua chất năng ai ông lô đọt trầm bán tha xăm mục hay công kết tha mần xăm cứ xăm mục hay bơ rơ mà nẹ đệ trâu kê nẹ sục rôm vai tha luội ai văn kê vai chư mục chim vọt đà pel ព្រះភិក្ខុសង្ឃមកដល់ជួយលូតជូតឈាមជូតអីថាមិនគួរសោះនៅជ្រូតស្រូវសុកសុកហើយមានអាគេមកបោះឲ្យវ៉ាន់មកអាអ្នកស្រុកនេះមកវាយគាត់តាមគេអត់ដឹងរឿងអីសោះព្រះអង្គមកដល់ព្រះអង្គប្រជាណាមើលមកប្រាវឃើញបរោះហ្នឹងធ្លាប់ស្ដាប់រឿងហ្នឹងហើយ
ណានៅវិញហ្នឹងហើយមានបរោះម្នាក់ពងទៅស្រែអញ្ចឹងសាប់តាចោលគេដេញចាប់មកចោលហ្នឹងវាលួចអីវ៉ាន់គេមាសគេមកករុងមកថង់ដល់មកដល់អាចោលនៅឃើញរត់អត់រួចទេអញបោះលាក់ក្បែរបរោះហ្នឹងសិនបោះលាក់ទៅឲ្យអ្នកស្រុកអត់ចាប់ភ្លឹកថាបរោះហ្នឹងនៅនឹងអញ្ចឹងហេតុអីក៏អត់ឃើញអីអញ្ចឹងក៏បោះដាក់ក្បែរក្នុងគុំស្មៅហ្នឹងទៅដល់ពេលមានអាមួយអ្នកស្រុកនោះមើលមកសិទ្ធកម្មអ្នកពុទ្ធនិពន្ធទាំងអស់ណាមើលមកឃើញតាន់បោះហ្នឹងមកដល់អាផ្សេងទៀតវាបាត់អាចោលហ្នឹងទៅអាចោលចូលព្រៃបាត់ទៅដល់ពេលបាំងតំវត្តព្រៃឃើញអាបរោះនៅស្រែអញ្ចឹងអ្នកស្រុកថាមើលមកធ្វើឯងលួចមិញសោះហើយធ្វើមកឈរជ្រូតស្រូវបោចស្មៅអីណារោមវាយអបិណតាត់ធាក់ឈាមមុខឈាមមាត់អស់យោវាន់ទៅវិញដល់ព្រះគុសងទាំងឡាយមកអបិហ្នឹងគេយំកំសត់ខ្លួនណាស់ហ្នឹងហើយនៅមនុស្សគេទម្លាក់កំហុសលើសោះហើយនោះនេះវាយគ្នាឡើងបែកក្បាលមកបែកមុខបែកមាត់ភិក្ខុសងទាំងឡាយយកកណាត់ជូតឈាមជូតអីបានព្រះអង្គប្រពុតមុនមកដល់ថាភិក្ខុទាំងឡាយថាមិនសមសោះព្រះអង្គណាមិនសមសោះព្រះអង្គគ្នាជ្រូតស្មើជ្រូតអីក្បួនលោកមុនពីនោះមកមើលឃើញសោះបានព្រះថាមិនមែនមិនសមទេសមមុខហើយហ្នឹងហើយបរោះហ្នឹងជាតិមុនហ្នឹងប្រហែលជាតិមុនហ្នឹងពួកម៉ាក់ពីរអ្នកសម្លាញ់នឹងគ្នាម្នាក់តរោស៊ីនៅស្រុកមួយបានប្រពន្ធបានអីដល់ហើយចិត្តចូលឆ្នាំអញ្ចឹងប្រមូលលុយប្រមូលកាក់វិចកវិចមកបរទេសមកទៅស្រុកទៅជូនម្ដាយឪពុកយកលុយទៅជូនម្ដាយឪពុកម្ដងឡាជួបពួកម៉ាក់ហ្នឹងក៏ហៅខាត់ដេកនៅដល់ហើយឃើញប្រពន្ធថាពួកម៉ាក់ស្អាតទៅដល់អញ្ចឹងយកអីវ៉ាន់ទៅលាក់នៅក្នុងអាទេសរបស់គ្នាហ្នឹងលាក់ហើយដល់ពេលប្រាប់អ្នកស្រុកថានេះលួចអីវ៉ាន់គ្នាវាយគ្នាវាយអាប្តីវាយពួកម៉ាក់ហ្នឹងវាយឲ្យទាយកប្រពន្ធគ្នាហ្នឹងហើយដល់ពេលជីតមកជួបអញ្ចឹងវិញគឺថាវាក្លាប់ក្បែលអញ្ចឹងឯងអញ្ចឹងការឲ្យផលនៃកម្មហ្នឹងអត់មានព្រះណាហែងមិនជឿអញទេអញអត់ប្រទៀនពោហែងទេអញឲ្យហែងចុះនៅរួចអញ្ចេះចុះឲ្យអត់ទេហ្នឹងហើយគឺខ្លួនយើងនឹងឯងកាត់ទោសខ្លួនឯងអារម្មណ៍ទាំងអស់កូពីនៅក្នុងព្រះវាំងចាំឲ្យផលមកវិញទាំងអស់ហ្នឹងហើយអញ្ចឹងបើសិនជាវាកម្មណាមួយណាកម្មណាមួយវាអស់អតិពលវារលុបចេញពីព្រះវាំងអស់ទៅវាចេញមុខឲ្យផលច្រើនសាហើយអញ្ចឹងវាអហោសិកម្មអញ្ចឹងឲ្យផលតាមកាលមាន4ឲ្យផលតាមកិច្ចមាន4ដែរហ្នឹងហើយមានជនកកម្មកិច្ចការរបស់វាជនកកម្មជនកកម្មកិច្ចការរបស់វាគឺនាំឲ្យទៅកើតទៀតជនកកម្មហ្នឹងឲ្យទៅហើយងាប់មិននាំទៅកើតគឺធម្មពលអកិសនីរបស់យើងហ្នឹងចិត្តយើងជាធម្មពលចិត្តយើងជាធម្មពលធម្មពលវាត្រូវតោងរូបធាតុដើម្បីនៅហ្នឹងហើយអញ្ចឹងគឺថាឲ្យតែជក់តិគឺត្រូវតែបដិសន្ធិដាច់ខាតជក់តិគឺត្រូវតែបដិសន្ធិជាអ្នកកម្មដើរតួនាំទៅកើតទៀតរលកធាតុអាកាសហ្នឹងឯងរលកធាតុអាកាសហ្នឹងក្របអេឡិចត្រុងក្នុងបរិយាកាសហ្នឹងស្រូបធម្មពលយើងស្រូបតាមក្របអេឡិចត្រុងហ្នឹងណាទៅតរទីតោងថ្មីទៀតហ្នឹងឲ្យតែជក់តិគឺបដិសន្ធិมันអាចជក់តិហើយលែងបដិសន្ធិហើយអញអញ្ចឹងព្រះរវិធីណារោវិធីរំលត់ធម្មពលចិត្តនឹងកំឲ្យវាស្ទុះទៅកើតទៀតបានហ្នឹងហើយធ្វើឲ្យចេនកកម្មលែងធ្វើការកើតណាចុតិចប់តែថាចប់សូន្យក៏មិនមែននិពានថាសូន្យក៏មិនមែននេះជាអាចកម្បាំងមួយដែលយើងនឹងប្រឹងប្រែងទៅយើងពលត្រូវនិពានថ្នាក់ទី1ហៅថាសន្តិលក្ខណังមានភាពស្ងប់ជាលក្ខណៈនិពានមានន័យទី1នៃទី1គឺសន្តិលក្ខណังគឺមានភាពស្ងប់ជាលក្ខណៈអញ្ចឹងពលត្រូវអាចិតស្ងប់ឈឹងអត់មានអារម្មណ៍ត្រូវគិតអានឹងជាសញ្ញានិព្វានហើយហ្នឹងហើយយើងពលត្រូវអានឹងសិនទៅហើយបើថាហើយបន្តមកទៀតបានសៈឧបាទិសេសៈនិព្វានអស់កិលេសអស់ចិត្តអាក្រក់ទាំងរស់ហ្នឹងហើយហើយបានសៈអនុបាទិសេសៈនិព្វានអស់កិលេសទាំងរស់ហើយបែកធ្លាយខន្ធទៀតហ្នឹងហើយយើងបានជាមនុស្សអស់កិលេសហើយបានដល់ថ្ងៃបែកធ្លាយខន្ធទៀតហ្នឹងហើយហើយបើចូលនៃ3ណាចូលនៃ3មានអនិមិត្តនិព្វានគឺការមិនសម្គាល់ឃើញថាអ្វីៗទៀងមើលឃើញសត្វតែមិនទៀងទាំងអស់ហ្នឹងហើយ
អារម្មណ៍យើងភាវនាជាប់រហូតសពេសង្ខារៈអនិច្ចាសង្ខារទាំងឡាយទាំងពួងគឺសិតតែមិនទៀងប្រែប្រួលការរលត់ចឹងជួបបរោះស្អាតស្ត្រីស្អាតមកគឺក្នុងចិត្តយើងផុសបាំងមកស្រេចសតិនឹងផុសផ្លែតមកអានឹងក៏វាអត់ទៀងដែរវាប្រែប្រួលមិនស្អាតចឹងទេតិចទៀតទៅចាស់ទ្រុតទ្រុមអស់ថ្មិញអស់មើលទៅសັບតែមើលទៅចេញរូបភាពអាមុខមូលសັບតែមើលទៅឃើញជ្រុងហ្នឹងហើយជ្រុងអានឹងបនខ្ញុំទេអ្នកផ្សេងទៀតមិនធ្វើដូចខ្ញុំក៏មិនអីដែរអត់ខុសទេឲ្យតែដឹងថាអ្វីវាសិតតែមិនទៀងខ្ញុំមើលទៅសັບតែឃើញចេញជ្រុងចេញស្កូវចេញអីមកហ្នឹងហើយវាបំលែងណាគ្រប់បាល់យើងបំលែងហ្នឹងហើយមើលឃើញចឹងហើយអបនិហេតនិពានគឺបច្ចានាពិទុកណាបច្ចានាពិទុករហូតដល់សតិតាំងមមក្នុងចិត្តនឹងគឺថាមើលអាណាក៏ទុកដែរណាបិលក្លីនតុនអូបាម៉ាស្អីស្អីគឺសັດសិតតរោត្រូវចាស់ឈឺស្លាប់ទាំងអស់អត់មានជាប់ជាពាក់អីមួយអ្នកណាទេហ្នឹងហើយហើយបានសញ្ញតនិពានលោកនេះសូនទៅទេមើលអត់ឃើញស្អីទេគឺថាមានតែធម្មជាតិពូនផ្ដុំហើយបែកធ្លាយពូនផ្ដុំហើយបែកធ្លាយគ្មានអ្នកណាជាម្ចាស់ហ្នឹងហើយអត់មានអ្នកណាជាម្ចាស់ទេហ្នឹងហើយអញ្ចឹងកាលណាអស់ចិត្តយើងអស់ធម្មពលទៅជនិកកម្មធ្វើការលែងកើតហ្នឹងហើយធម្មពលចិត្តរបស់យើងគឺវាស្ទុះទៅតោងចនិចណាដោយសារចិត្តនេះជាធម្មពលដល់អញ្ចឹងអាចនិកកម្មនេះជាមុខងាររបស់វាគឺសម្រាប់នាំទៅកើតទៀតអញ្ចឹងបាច់ភ័យថាតិចអញងាប់អត់កើតទៀតអត់ទេណាគ្រាន់តែបំលែង transform បំលែងទៅតាមអារម្មណ៍ដែលវារលាចេញពីភវៈមកនេះអារម្មណ៍រលាចេញមកវាឲ្យយើងបង្កើតមនោសញ្ចេតនាជាមួយនឹងអារម្មណ៍ហ្នឹងពេលរៀបស្លាប់សັບតែចេញអារម្មណ៍ស្ទូចត្រីសប្បាយបានត្រីរស់ត្រីរស់ត្រីអីមកអញ្ចឹងរូបភាពណាដែលព្រះលោកថាអ្វីដែលមើលទៅមិនកើតកុសលធម៌ក៏មើលតទេតទេចេញលេងមករូបភាពស្ទូចត្រីមកសប្បាយបានត្រីរស់ប៉ុណ្ណាទៅកើតជាត្រីលេងទៅវិមិត្តចិត្តហ្នឹងចេញទៅជាប់មួយត្រីវឹបហ្នឹងហើយអ្នកខ្លះផ្ទះនៅក្បែរសត្វតាធិម៉ោង4ម៉ោង5ជ្រុកអោកងោកងោកងោកឬតែសំឡេងនឹងជាប់ដល់ហើយចេញពីអានឹងហើយទៅណាងោកងោកងោកទៅជាតិនឹងដល់ពេលរៀបងាប់ចេញអានឹងមកចោលម្នាយហើយយើងអត់មានវិបស្សនាទុបទល់ដល់កហ្នឹងហើយបើមានវិបស្សនាទុបទល់មានសតិថាធម្មជាតិការរលត់អានឹងរលត់អស់ហើយត្រឹមតែសំឡេងណាសំឡេងត្រឹមតែសំឡេងអត់យកមកកាន់ខ្ជាប់ហ្នឹងហើយហើយស្អប់ខ្លាំងក៏ទៅកើតជាមួយស្រឡាញ់ខ្លាំងក៏ទៅកើតជាមួយមួយថ្ងៃមួយថ្ងៃគិតស្អប់យិបិហ្នឹងអូយស្អប់ស្អប់ស្អប់ទៅកើតជាកូនយិបិហ្នឹងបានគេខោកក្បាលរាល់ថ្ងៃហ្នឹងហើយប្រយ័ត្នហើយវាលិចដែតចឹងឯងសង្សារវត្តហ្នឹងលិចដែតប្រែប្រួលចឹងអញ្ចឹងអ្នកដែលមកកើតជាកូនជាចៅយើងចង្ការយើងខោកធ្វើកញ្ញកញ្ញមកសបាយដៃតាមពិតយាយយើងម៉ែយើងដែលគាត់ជាប់ជាពាក់មួយយើងវិលមកជាមួយយើងសោះណាហើយអ្នកដែលយើងស្អប់អូយស្អប់ណាស្អប់ខ្លាំងណាស់តាមពិតអាចជាពុកជាពូជាអីយើងចឹងបានព្រះលោកថាក្នុងសង្សារវត្តនេះมันមានអ្នកណាដែលមិនមែនញាតិយើងវាវែងឆ្ងាយវែងឆ្ងាយអាស្រឡាញ់ស្អប់នឹងតោងទៅតោងមកឯងហ្នឹងហើយកិច្ចទី2គឺឧបធម្មបកកម្មនេះទី2របស់ទី2ខាងលើឧបបច្ចៈបច្ចៈហ្នឹងហើយឧបបច្ចៈឧបបច្ចៈវេទនីយកម្មណាឲ្យផលជាតិបន្ទាប់អបរាបរៈវេទនីយកម្មឲ្យផលតតជាតតតមកទៀតណាឧបធម្មបកកម្មឧបធម្មភកកម្មឧបធម្មបកកម្មគឺជាកម្មមកជួយឧបធម្មណាគឺជាកម្មមកជួយឧបធម្មអានេះគឺថាបើសយហើយសយទៀតបើហេងហើយហេងទៀតហ្នឹងហើយគឺតកតមួយច្បាប់ស្រូបទាញហ្នឹងឯងហ្នឹងហើយពីព្រឹកដើរអត់បានមើលធ្លាប់វាយបាក់ដៃបាក់ជើងសត្វណាសត្វតដើរចពប់លបើកកញ្ចក់ជើងបើកកញ្ចក់ជើងខឹងមួម៉ៅព្រួយម៉ែវាជួបរឿងសយតងព្រឹកកុំចោដើរជេរដែរចុះឡើងឆ្លងខ្នល់ឡានបុកបាក់ជើងទៀតហ្នឹងហើយគឺវិមិត្តចិត្តដែលរួញខ្លាំងជួបរឿងអាក្រក់ហ្នឹងណាវិមិត្តចិត្តរួញខ្លាំងណាវិមិត្តចិត្តរួញខ្លាំងត្រូវទៅវត្តស្រោចទឹកណា
นังไงสลอยตึกอยากจะทาเขาวินได้เยอะยอมลำบาปเตียดนะลวดตึกตื้อประเกณฑ์จังหันโลกตื้อนะจูนลอยจูนกะเยียตื้อตู่กดจุนในบานปอบานเจมาสบายจัดเรียจัดบานเรียวิมิตจัดบานเป็นนะสรุปเรื่องละอมาวิงนะสรุปเรื่องละอมาวิงหายแบบสั่นแบบปันนังหายนะวิมิตจัดรุ่งแบบปันนังได้เอาปาเตียนหายนะรุ่งไม่ไปจกลองลองกบมอนกบเตียวรุ่งกันคลังเตียสรุปอันดำดำคำคลังดาวกัดขนอลมีมือลานลานบอกบังวาบเรื่องมันเพลงเต้ให้โดนตายยังมันหลงงหลงงเต้เมนกาไอเนการวยเอาโกนชาวนั่งอ่ะกาหายนั่งอ่ะโยบายโยฉังฮันตะวัดประเกณฑ์โลกให้ตะตัวโปรเจมาดับใบบางเหมือนเม็ดชัดไอท่อมรีเรียงวิญญาณกระเนี่ยอาวิญญาณได้ปรองมาโจกาวจมวยนั่งอ่ะอาลวยหมอนอาลวยเตี๋ยอาจจะกระตุ้ยเลยอาจจะเป่าให้มาก็ไปก็ไปนั่งจังมาโจจมูกโจหลัดจ้องวิเวียนไม้จัดจัดไม้เอาแต่ตัวโปรจีบีโลกเมาจังเมาสัตว์เตวดาจ้องเมาเตวดาเนี่ยปรุงมาไอเมานั่นไงโดนตายังดังเรื่องแต่กอดสังเกตเมื่อให้ปีซีขึ้นในวัดเชียร์ซะนะจังเอาไปทำประกาศกรรมเนี่ยครอใจตะครอเตวรู้มังไงมังไงก็ต่อเรื่องซอยโอ้ยซอยอันแบบบ้านนักเมียนลุยนั่นแบบเบอร์ชูไปได้แบบปนปนยอมจังหยาบใจหอนไหนคือถ้าโตหรออาหรออู้หรอตอมติงอันซอยนะอันเมียนลุยเอาให้โลกบนกันบกเตะมาปอนนั่งลูกนึกจังด่าบาดลูกมาตกไอโกนตะเรียนด่าจ่อด่าจ่าจ่อจ่อนั่นจบแล้วอยู่แล้วจบวันสี่ดาวจบวันตีปีตีใบไอเฉียดกรอยกรอยนั่นบันพอลนั่งเอาให้ยังกล้าลดบาดเตียดปันก่อนหาฉบับกรรมก็ได้เหมือนเมียนกรรมแต่ติ๊กตุ้ยหน้าเหมือนเอาพ่อว่าอยู่หงช้ำนั่งไงช่างดอกเปรย์กินเนี่ยเมียนกันแต่เมียนเต่านั่งไงคืออันยีเรื่องคืออันเกิดเรื่องกาลบากก็ต้องอันนี้ฉันดึงไปเนี่ยดับด้วยอันนู้นฉันดึงไปเนี่ยอันนี้ฉันดึงไปเนาะคนโลกด่าบอกแต่ตัวด่าบ้านโลกด่าปุ๊บปุ๊บปุ๊บจะล้างจะล้างก็ตาตีงเมาซะแต่เรื่องละอ้อละอ้อมาจูบชีวิตกี่ช่างมันเนี่ยนาเด็ดโอนตาไอ้คลั่งจุยแผลกอดบางไอ้มาท้องปรำโรยตีดักบาดโลกนะมาท้องบาดโลกดำไปพีบริจีนักโลบิเมียดชัดเอาชูไปเรื่องละอ้อละอ้อมาวิ่งอปทอมประกาศกรรมบันไอ้ไอ้กันตะเมียนคือกันตะเมียนเตอร์นะบันไอ้ไอ้กันตะกรอคือกันตะกรอเตอร์เงือบมุกอัดรวยให้บัดชงอ๋อตีช่างมันหาอ๋อคนประสมาสามปุ๊ดในปองโยชบับทอมาเชียดมาเอายืงศักษาให้ตาเยโซดโยโซดโยอัดจำเรื่องไอ้ตีอัดอดยลดาเป็นพวกยังเนี่ยปีศาจตัวมาอ้อยปลุกบาปันปันกระจือโอ้ยลูกอ้อยลูกสัจจะทอนเอาตินดิซอเมื่อใบดอกจะเป็นลูกจะเผาบอกลูกบาลอ้อชานาอ้อชานาดาลูกเรียนเห็นรถจอดตรงกรามทวายกลมลูกตูลูนมาตูลอ้อชามันเต้นมือเต้นเนี่ยสัจจะไม่ทันเนี่ยสัจเถิดเถิดอ้อชานั่นทอมันทอมาดานะปรับช่วยโกนจ้าวดังเรื่องไอ้ยืงอัดเต้ยังไงเล็กย่อยถ้าจุ่มหมดงานละอูนั่งละอูอ้อยบางตะเพลย์มาครอจอยตำไรอันโอ้ยดักขาดไม่เบียใส่นะจะหลังตีนแต่เรื่องน้ำเมาไอ้ยืงจุ่มอัดเจ็ดโดวิมีดจัดครูกบาลยังกำหนดมวยกระเรื่องไอ้คือวิบากองตะเพลย์น้องครูกบาลยังไปจังเพลิงตะเพลย์ไปจังต้องลองจุ่มอันนั้นให้ลองตลอดมาเลยยืงวิ่งดาลูหรือตัวนั้นวิบิดจัดเตียบนะตีนเรื่องแต่เรื่องชกายขำบกลานบกดาจะบกจึงบัดลุยและเฮมละหามมาจูบกิ๊กเบาดาเปย์กิจัดเมตตาจัดไอวิบิดจัดกิ๊กปูจูบแต่เรื่องละอ้อละอ้อมาจูบจุ่มสบายเรียนนอมแต่มนุษย์ละอ้อมาจูบยืงอปะไปละกะกรรมอปะไปละกะกรรมอปปะไปละกะกรรมนะกรรมประเภทนี้คือเจนมุกประเจนในออยพอลกรรมแบบประเจนในออยพอลโดยเฉียกราวโกจังอากูคลังปีใบโชกใบกราวนั่นอากูจ้าจ้านสู้จะหยอดเตาอตอนกี่ตีอากูไม่กระลังกี่สู้ประเจนนี่บกสมาคเนยโยนะคลังเจนทมนนะยังไงวิมินกรรมประเจนที่อ่อยพอลฉันเปิลนาเด็กกรรมปีนะยังจูบกรรมมากระจูบกรรมมากระโกซอลจกนองอัดถักกัดพัดเดินเอาอักโกซอลเปียถักโกซอลก็มีนกำลังอัดกัดอั
ai cắt phát đánh ạ khổ sở chẳng bơ lo chứ nè hẳn bơ ạc rõ chân địch ẩm bơ lo chứ nè hẳn bơ ạc rõ chân địch thôi thì bắt ẩm bơ lo lúc ba về tình yên mạch đó còn nấu tới chứ nè hẳn bơ chứ bạp thò mình chết bình chẳng bố khăn ông mà lúc đọc nẹ nẹ xả lành bơ lo nó bị miên bẩm bơ nẹ ai hơi chẳng khăn ông tham bơ lo thò mà chết tham bơ lo rồi xuất này chạc vá là tham bơ lo khăn nó bị miên cầm láng khăn chiêng chẳng chẳng bơ lo Putin chẳng bơ lo Putin muối ấy Zelensky nhé Zelensky nhé nè ngay chạm mờ pin hạ nè mờ nè chẳng cầm prachen cái này nó cứ tha cầm là o nó đập bể dương bài hiện ở suối nữa cái suối Pranan Thatta ai đằng môn thế à cầm ở Pal Pranan Thatta bờ sân chỉ lệ sập tập học chất lên trong thương là o nhé học chất lên trong thương là o thôi những cái thương là o nơi này chân chọn nâng kê thơ là ơ hay phó chất lên chọn thơ là ơ bà mát nâng bơ là ơ à nâng mình dù mình chạp ạ cái gió bị bạ chanh mục á nâng ấy chân bà miên chất là biết nâng rùm lút bị chanh bắt đầu miết chất phết đa thơ bôn thơ tiên phim bây giờ rùm lút à nâng cứ chế cầm bà chê như thế nè ơ bà bây là cả cầm nè ơ cụ xa là thua bà chê như chế ạ cái gió bình nâng ấy hay nâng ơ bà khít cả cầm ơ bà khít tất cả cầm ôi lục ơi lục con lục mà hà sẽ thấy nó sập bạch hơi lôi chai mình oh đa lên con mình say mình oh ai ai sập ta mà chụp say chụp say mùi nữa mà ngày cả covid ở lôi suốt ngoan hai miền nông miền nữa là ngày chai sạch là ngày tàu nam mà na sẽ tập bay po thòm tập ta làm thoi mà chọn liền đạt thần bay suốt tịch rất là ốp bay là cả cầm, ốp khi là cả cầm, cầm mà cọ nó bị miên cầm láng khăng bị chênh máu cắt bắt đạch cầm là o, ngay mà cắt bắt đạch ngay, chân cá o hải dụ nó bị miên o hải dụ, o bốn, o hải dụ là o bốn hay là cầm mà cắt bắt đạch, cầm mà cắt bắt đạch, ốp khi là cả cầm, hãy ao phao tam lục đạp nè nam miên cầm láng chieng, cầm nam miên cầm láng chieng ឲ្យ ផល មុន ណា គឺ ពួក កុរុ កម្ម ពួក កុរុ កម្ម កុរុ កម្ម នឹង មាន ផ្នែក ល្អ ហើយ នឹង ផ្នែក អាក្រក់ ចង់ ស្ដាប់ អា ល្អ មុន ឬ ក៏ អាក្រក់ មុន អាក្រក់ មុន កុរុ នឹង ប្រែ ថា ធ្ងន់ នឹង កម្ម ធ្ងន់ chẳng mình thả, bè thả bà dùl chú bạp chú bạp cắm khá miên là hiền thừa khó tê hay dùl hay đầm bấy ở khôn chạy chú bạp cứ miên phân hệ tập khôn anh tiệt mơ khôn đăng hà ô mà nụ nịt thường chẳng bàn chụp cắm mặc khó chẳng chẳng cũng chết tật tế đê thả đôi lúc mà chạm mà ông nó bà tiên miên chì nế bà chụp một cái chỗ mục lúc thả ơi ta anh à ta là ngông ngay nòm ta kê bật phân hệ nằm tại cái rô thoa bật phân hệ cái rô thoa bật phân hệ phong nằm chẳng khơi anh rô thoa bật phân hệ thật khơi thoa nế lột nóng phơ nâng này bà riêng thoa cái sẽ bà riêng áp thoa nằm tìm hình chí á phơ lột ọt đấng á nâng này cứ tập chạc khổ tập sao tạ nâng á cà nà khơi đấng hai tập chạc khổ tập sao tạ nâng ấy chui đó là sự vẹn khả dị nhiên chui ở đó là cái lạnh dừng dừng nằm nên xua cái thà ta tập chạ khổ tập sao tạ nè chạ chỗ tô bà pa tự nhiên nè bà pê này về sao được tự nhiên hai là ác sự vẹn khả dạ nhiên nhiên mùi na sầm khăn chiêng nằm thế nằm cái thà ác sự vẹn khả dạ nhiên sầm khăn chiêng à nâng về sầm khăn chiêng bên hai bàn tay bậc miên nhiên pi bay khẳng đào mà thế à nâng ọt cả làng đài nè sắp bê thoa mi an đặt ta thoa tầng ốc cứ sắt ta sậy khi ăn mi an nam mui lịch tranh đại anh thế chạm cái này nói chứ ba bởi cái xua ấy đó sậy ấy cho bạn hà đập về rừng rừng riêng bị đỏ tới bài thi nông ca bà đệ phiền nè nông ca thoa mà tê sá cứ rừng rừng chứ ba chứ thoa tầng ốc sắt ta sậy khi ăn biên mà xua thả na tầm khăn nhưng cái đặt bật thì
មានអា2 3នោះមានអាចុតោបបាមានអាសវៈអើមានអាចុតោបបាមានអាបពេលនិវាសាមានអាទិបចក្ខុមានអាទិបសោតៈបានចេញអាសវៈខយញ្ញានចង់ជួយមនុស្សម្នាក់ឲ្យអស់កិលេសគឺប្រើអាសវៈខយញ្ញានប៉ុន្តែប្រើទិបចក្ខុផងទិបសោតៈផងមើលវាធ្វើកម្មអីតើវាត្រូវស្ដាប់រឿងអីបានចេញពីនឹងបានហ្នឹងហើយបានចេញរំដោះខ្លួនបានអំបាលបើព្រះសិរីបុត្រជួយឲ្យកម្មដ្ឋានសិស្សរបស់លោកទៅអត់រួចផងដាក់កម្មដ្ឋានឲ្យចង់កន្លះខែអត់លបើកអត់លបើកកិលេសសោះដឹកដៃយកទៅជួបព្រះពុទ្ធដឹកដៃជួបព្រះពុទ្ធបច្ចាណាមើលមកប្រៅព្រះសិរីបុត្រច្រឡោះប្រមាណជាតិអត់បានមើលធ្លាប់កើតជាជាងមាសកើតជាជាងមាសឲ្យមួយថ្ងៃមួយថ្ងៃស្រឡាញ់តែមាសនឹងឲ្យធ្វើកបតោងកមាសសែកមាសអីគឺអាចចូលអ្នកធ្វើជាងនោះមកពីស្រឡាញ់អាហ្នឹងបានធ្វើកិច្ចការហ្នឹងចង់មួយថ្ងៃមួយថ្ងៃសលឹងតាមាសមើមាសទឹក10ទឹក7ទឹក8ស្រឡាញ់អញ្ចឹងព្រះអង្គបដិសអារម្មណ៍ចាញ់ឈូកមាសមកផ្លែតរីករាយអញ្ញមមើឈូកមាសហ្នឹងនៅក្នុងនិមិត្តហ្នឹងហើយដល់ឈូកមាសហ្នឹងឲ្យលួយឥឡូវបាក់តងបាក់អីងាប់ទៅជាផេះអស់ភ្នាក់ប៉ិនកចោលហ្នឹងហើយបានចាប់មើអនត្តាធម៌ហ្នឹងបានរួចអស់កិលេសទៅហើយព្រះសិរីបុត្រផងជួយបានអញ្ចឹងទ្រាំពួកយើងជួយមិនបានទេហើយទៅចឹងកាលគាត់នឹងមិនមានអធិស្ស្រ័យជាមួយយើងហ្នឹងហើយអញ្ចឹងយើងមើលបងម្នាក់ហ្នឹងគាត់ឈ្មោះអំបាច់ប្រាប់ឈ្មោះគាត់ទេគាត់ធ្វើតកែឡានតកែឡានដល់ពេលតាសាជីះឡានឡើងមកពេញមកយកថ្នាំមកដឹកថ្នាំហ្នឹងឡាយអត់ដាច់ទេ097លុយអញ្ចឹងត្រាំតរកលឺឃើញអឺតើអាស៊ីម097ហ្នឹងអត់ប្រាប់លេខណាទេកុំឲ្យគេហៅចូលហ្នឹងហើយហ្នឹងហើយហ្នឹងហើយស្រាប់ដល់ហើយទៅជីះឡានមកមួយគាត់ណាគាត់ថាលោកគ្រូតើឲ្យពេលយើងចង់ដឹងថាមនុស្សម្នាក់ខ្លាំងហើយល្បីចាំមើលពេលយើងមានការសាទុកបានដឹងមានធុរៈបងប្អូនស្លាប់ឬក៏មានការឈឺធ្ងន់អីស្រាប់តែគេមកជួយប្រុសអានឹងបានដឹងថាអញនឹងវាក្រាន់បើឬក៏ថោកបើថាមានការចិត្តងាប់ចិត្តរស់គ្មានណាមកអើតសោះអានឹងអញថោកបំផុតតែតាស្ដាប់ស្ដីគាត់ទៅគាត់អ្នកមានបទពិសោធន៍ប៉ុនសែនលោកខែអញ្ចឹងគាត់តកែឡានណាប៉ុនសែនលោកខែអញ្ចឹងគាត់ចែកលោកខែអស់ចែកលោកខែចែកនំលោកខែចែកនំលោកខែកូនចៅហើយចែកអ្នកណាដែលចូលចិត្តជីះឡានគាត់ណាហ្នឹងហើយតាអាសាបាននំសែនលោកខែរាល់ឆ្នាំហ្នឹងហើយមកកត្រកឲ្យទៅហើយអញ្ចឹងយើងមនុស្សល្អវាសំខាន់នឹងអាការចែកចាយសេចក្តីស្រឡាញ់និងការអោនលំទោនណាគ្រប់អោនលំទោនអញ្ចឹងមកថាជោគជ័យហ្នឹងជំនាញរឹងមាន30%ជំនាញទន់70%ជំនាញទន់គឺពឹងលើអាកប្បកិរិយានិងការឆ្លើយតបនៃប្រតិកម្មផ្លូវចិត្តហើយអាខ្លះប៉ះញាវប៉ះអត់បានគ្មានមិត្តគ្មានអីទេអាហ្នឹងនៅឯកោហើយតែបើប៉ែមលហែមអោនលំទួនចេះជួយគេឯងមានអំណត់អត់ធន់មិត្តច្រើនណាស់ហ្នឹងហើយអញ្ចឹងគឺថាគរុកម្មគរុប្រែថាធន់កម្មដែលធន់មានផ្នែកល្អផ្នែកអាក្រក់ចង់ស្ដាប់ផ្នែកអាក្រក់មុនណាផ្នែកអាក្រក់គឺអនន្តរយកម្មហ្នឹងហើយអនន្តរយកម្មអនន្តរយកម្មហ្នឹងមាន5អនន្តៈអនន្តៈនឹងមិនមានទីបំផុតណាហ្នឹងហើយកម្មដែលវែងឆ្ងាយគឺរហូតមកប្រពុតត្រាស់ដឹងហ្នឹងហើយបើអត់មានប្រពុតត្រាស់ដឹងទេនៅតទៀតព្រោះពេលប្រពុតត្រាស់ដឹងហ្នឹងគឺថាព្រះអង្គប្រុសពេលដែលពិចារណាគម្ពីរមហាប្រធានហ្នឹងពលឺជះចេញរហូតដល់ចេតាកាសទៅលើរហូតដល់ចេតាកាសហ្នឹងគឺជាអាកាសនៃទីបំផុតនៃការតាំងនៅរបស់វិញ្ញាណហ្នឹងហើយមានព្រំអរូបព្រំអីផុតទាំងអស់ចង់ពលឺចាស់ទៅពលឺនឹងត្រជាក់ហើយភ្ញោចឲ្យយើងឃើញនឹកឃើញសេចក្តីល្អនឹកឃើញសេចក្តីល្អហ្នឹងអញ្ចឹងគឺថាពេលយើងភ្ជុំបិណ្ឌពេលអីអីហ្នឹងដែលតេតេដល់ថ្ងៃភ្ជុំស្រាប់តែឆ្អែតឯងហើយសប្បាយស្ងប់គឺកម្លាំងធម្មពលបញ្ជូនមកពីគ្រប់ទិសទាំង10ហ្នឹងហើយពពួកញាតរបស់យើងឲ្យទិសបន់មកឲ្យហ្នឹងហើយយើងទៅទិសបន់ជូនទៅគាត់ថាកម្លាំងរលកសញ្ញាល្អល្អនឹងពេញចក្រវាលទាំងអស់ហ្នឹងហើយអញ្ចឹងគឺថាយើងតែចិត្តភ្ជុំហ្នឹងយើងឆ្អែតតែសុបាយមិនបាច់ស៊ីអីទេហ្នឹងហើយសុបាយហើយមានមនោសញ្ចេតនានឹករលឹក
ណាបងប្អូនញាតិផៅមាតុភូមិអីហ្នឹងហើយអញ្ចឹងពាក្យភ្ជុំបិណ្ឌនេះសំខាន់ណាស់លើកលែងតែក្មេងៗសកលក្រោយនេះលែងឲ្យតម្លៃពាក្យភ្ជុំបិណ្ឌរបស់ពួកជំនាន់ខ្ញុំជំនាន់យើងអីអស់ហ្នឹងឬសូចិត្តដល់រដូវភ្ជុំអាលីងលងទឹកភ្នែកចានឹកម៉ែឲ្យជីដូនជីតាអង្គុយវិចនំសមវិចនំជែកខ្ញុំសម័យឃើញឲ្យទឹកក៏ច្រើនដែរទឹកស្ទឹងទឹកអីតាមបលាយអីល្អហើយលុយទឹកភ្លោកភ្លោកដល់កាត់លឹកជែកម្ដាយជាអង្គុយវិចនំជែកសបាយជួបជុំគ្នាទៅវត្តណាហ្នឹងហើយអញ្ចឹងគឺធ្វើយើងឥឡូវនេះយើងអ្នកខ្លះគេនាំអាតជេរឿងបោះបាយបិណ្ឌរឿងភ្ជុំបង្ហិនអីណាវត្ត4000វត្តក្នុងមួយប្រទេសហើយបង្ហិនបាយអាខ្លះថាគឺជាពេលវេលាដែលគេជប់លៀងលោកអីណាហ្នឹងហើយអាហ្នឹងគឺថាសតតិហើយហ្នឹងហើយនៅក្នុងតតិហើយប៉ុន្តែយើងមើលចំណុចល្អរបស់វាចំណុចល្អរបស់វាខ្មែរទៅនៅដល់ស្វីសនៅហូឡង់នៅបែលហ្សិកនៅអាមេរិកនៅបារាំងឲ្យទៅលើសូពាកភ្ជុំហ្នឹងគឺថាលីងលងទឹកនៃអួលដើមកនឹកស្រុកនឹកទេសគឺបុណ្យហ្នឹងឯងជួយភ្ជាប់មនោសញ្ចេតនាប្រទេសជាតិទៅនឹងមាតុភូមិឲ្យកូនចៅស្រឡាញ់មាតុភូមិណាហ្នឹងហើយហើយបុណ្យភ្ជុំហ្នឹងអត់មានក្នុងពុទ្ធសាសនាទេហ្នឹងហើយមានតែម្ដងទេដែលស្ដេចពំពិសាព្រះអង្គអនុញ្ញាតឲ្យធ្វើសង្កតាតកណាទានហ្នឹងតែព្រះរាជាបកូណាខ្មែរយើងលោកចេះលើកកម្មវិធីហ្នឹងអញ្ចឹងគឺថាពេលដែលព្រះអង្គត្រាស់ដឹងការត្រាស់ដឹងរបស់ព្រះពុទ្ធម្ដងម្ដងក្នុងលោកគឺមានប្រយោជន៍ខ្លាំងណាស់ណាពេលពិចារណាគម្ពីរមហាបឋានហ្នឹងពលុះចេះទៅដល់ចិដាកាសហើយពលុះចេះទៅដល់អវជ័យមហានរៈទៀតហ្នឹងហើយដល់ពលុះហ្នឹងដល់ពលុះស្អាតហើយស្ងប់ហ្នឹងណាជួយឲ្យតែជាក់ចិត្តហ្នឹងធ្វើឲ្យយើងនឹកឃើញឲ្យយើងរលឹកនឹកឃើញអំពើល្អណាដូចយាយម្នាក់យមរាជយកទៅបោះក្នុងផ្ទះទៅបោះឈូកត្របោះឈូកត្រដាក់ឆ្ងល់យាយឯងរត់នឹកមើលធ្វើបើបានធ្វើបន់អីខ្លះណាគាត់នឹកអត់ឃើញទេដល់ហើយគាត់អង្គុយទៅបោមកាលជង្គង់មើលអណ្ដាតភ្លើងហ្នឹងក៏ហោមក៏ហោមនឹកឃើញស្បង់ធ្លាប់បានបួសកូនអូធ្លាប់បានបួសកូនឲ្យកូនបួសវិមានចិត្តដូវប្រកាច់ងាប់ពីនឹងមកទេវលោកផ្លុចហើយវិមានចិត្តគឺកំណត់នៅភពឋានរបស់ខ្លួនឯងកាលណាភពឋានណាចូលចុះបានចូលនៅបានអញ្ចឹងដល់ពេលអាភពរុញទៅដល់វិមានចិត្តគាត់ធំគាត់ត្រូវតែចេញពីនឹងមកណាហ្នឹងហើយអញ្ចឹងអនន្តរយកម្មគឺមានការសម្លាប់មេដាបៃដាណាសម្លាប់មេដាសម្លាប់បៃដាសម្លាប់ព្រះអរហន្តធ្វើឲ្យប្រពុតបែកឈាមហូរឈាមព្រះលោហិតហើយនឹងការបំបែកសង្ខការបែកសង្ខនឹងធ្លាក់អនន្តរីកម្ម5ហ្នឹងអនន្តរីកម្មហ្នឹងកម្មហ្នឹងធ្ងន់ណាស់ធ្លាក់ទៅលោហៈកំភីនរៈនរៈទី18អាជ្រៅបំផុតប៉ុន្តែនៅជ្រៅជាងហ្នឹងទៅទៀតគឺនិយតមច្ឆាទិដ្ឋិនិយតមច្ឆាទិដ្ឋិគឺយល់ខុសពីច្បាប់ធម្មជាតិយល់ខុសពីច្បាប់ធម្មជាតិហើយជាអសង្ខារិកៈគឺខ្លួនឯងនឹងយល់ច្បាស់អញ្ចឹងហ្មងកែអត់បានសម្រាប់ព្រះពុទ្ធជួយកែក៏កែអត់បានហ្នឹងដូចជាមគ្គលិកោសាលណាអច្ឆរិយៈអាកិរិយវិទណាកិរិយវិទអច្ឆរិយវិទណាវិទីដែលជំនាន់ព្រះសម្មាសម្ពុទ្ធជួយពួក7អ្នកហ្នឹងអត់បានទេគ្មានការសម្លាប់គ្មានណាអាចសម្លាប់គ្នាបានទេគេអត់អាចសម្លាប់ដីគេអត់អាចសម្លាប់ទឹកគេអត់អាចសម្លាប់វិញ្ញាណបានទេនឹងអញ្ចឹងការសម្លាប់គ្មានផលអីទាំងអស់កម្មគ្មានផលរបស់កម្មគ្មានកម្មគ្មានអីទេធ្វើអីក៏បានដែរអាកំណត់អស់អញ្ចឹងមានអ្នកណាមួយចាប់ខ្លាំងមកលាយលុតអស់ដោយអាខាងនិកាយជ្រុលនិយមនិកាយអ៊ីស្លាមជ្រុលនិយមអញ្ចឹងគាត់យល់ថាពួកយើងនេះដែលអត់ជឿព្រះគាត់ទុកនៅនាំទុកនៅយូរគឺធ្វើកម្មកាន់តែអាក្រក់ណាធ្វើកម្មបាបកាន់តែខ្លាំងចឹងជួយសម្លាប់ឲ្យឆាប់ដើម្បីកុំឲ្យនៅបាបយូរហ្នឹងហើយជួយសម្លាប់ឆាប់ហ្នឹងអាតិធិយល់ខុសរបៀបហ្នឹងអាលាយលាយលុតអញ្ចឹងគឺថានិយតមិច្ឆាតិធិហ្នឹងកម្មធ្ងន់ជាងអនន្តរីកម្មហ្នឹងទៀតធ្លាក់ទៅលោកណ្ដោនរៈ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 គឺជាតំបន់មួយដែលនៅផុតអតិទេវតនៅលោហៈកំភីនរៈបាទលោកណ្ដោនរៈជ្រៅជាងលោហៈកំភីនរៈទៅទៀតជាតំបន់មួយដែលផុតកណ្ដាប់ចក្រវាលហ្នឹងហើយតំបន់ងងឹតគ្មានពលឺហើយ
មនុស្សនឹងអាពូអាមេរិកកាំងលេងរឿងរាងកាយជាមនុស្សក្បាលជាឆ្កែជាចកអីហ្នឹងពួកហ្នឹងនឹងជាសត្វនៅរស់លោកនៅលោកបណ្ដាល់នៅរស់ក្បាលជាសត្វខ្លួនជាមនុស្សខ្លួនជាសត្វក្បាលជាមនុស្សស្អីស្អីហ្នឹងហើយជួបគ្នាគឺខំហែកស៊ីគ្នាហ្មងកើតងាប់កើតងាប់នៅនឹងរាប់ជាណៃរាប់មិនអស់ហើយពេលព្រះពុទ្ធត្រាស់ដឹងក្នុងលោកគឺពលឺផ្សាយតដល់នោះទេហ្នឹងហើយបានត្រឹមលោហៈកម្ពីនរុអញ្ចឹងរស់នៅលោកកណ្ដាលនរុគឺបើអត់រអីស៊ីអត់បានខ្វែកខ្វាហែកសាច់ខំស៊ីសាច់ខ្លួនឯងហ្នឹងហែកខ្វាសាច់ខ្លួនឯងលោកតាគួនកាថាដើម្បីបំភ័យមនុស្សគេនាំគ្នានិយាយពីរឿងនរុរឿងអីហ្នឹងហើយគេបរិយាយ៉ាងអស្ចារ្យរបស់គេធ្វើយើងខ្លាចដល់ឆ្អឹងព្រោះនេះវិទ្យាសាស្ត្រគឺអត់ចង់ស្ដាប់អារឿងអញ្ចឹងទេអ្វីដែលមើលអត់ឃើញណាអ្វីដែលមើលអត់ឃើញបាច់យកមកប្រូដាក់គ្នាទេគ្មានថាមានសត្វក្បាលខ្លួនមនុស្សអីអញ្ចឹងអញ្ចឹងគឺថាអ្នកដែលមានពិសោធន៍ណាអ្នកដែលមានពិសោធន៍គឺធ្លាប់ងាប់ហើយបានទៅឃើញឬមួយក៏ធ្លាប់បានជួបដោយភ្នែកទៅទេណាហើយព្រះសម្មាសម្ពុទ្ធអត់សម្ដែងទេរឿងហ្នឹងណាហ្នឹងហើយដំបងដៃអត់សម្ដែងទេសម្ដែងនៅពេលព្រះមុខលៀនព្រះមុខលៀនលោកចុះមកជើងភ្នំកេជកូតជើងភ្នំកេជកូតទៅជួបអសូរកាយនឹងខ្លួនធំមែនតែនហើយមាត់រោស៊ីអីភ្លើងឆេះមាត់រោស៊ីអីភ្លើងឆេះមាត់ណាលោកហួសចិត្តក្នុងយូក្នុងលោកនេះមានសត្វបែបហ្នឹងដែរណាហ្នឹងហើយក៏មុនហួសទៅទៀតទៅឃើញមេប្រែតមួយម្ដាយប្រែតមួយកន្តៀតកូនពោរត់ឡើងលឿនព្រះមុខលៀនសួរបញ្ញាប់ទៅណាខ្ញុំបញ្ញាប់ទៅអនុមោទនីបុណ្យពពួកញាតិគេធ្វើនៅខាងមុខក៏ហ្នឹងហើយចឹងរហើយឡប់មកវិញបាននិយាយប្រាប់ព្រះដល់ប្រាប់ព្រះព្រះថាមិនមែនតថាគតមិនឃើញទេមុខលៀនប៉ុន្តែការនិយាយទៅវាអត់ស័ក្តិសិទ្ធិណាបើព្រះអង្គនិយាយតែឯងទៅអត់មានស័ក្តិសិទ្ធិណាគេជឿហើយគេអត់ជឿបាបទៀតហើយគិតខុសមួយព្រះអង្គទៀតរត់តែបាបកាន់តែខ្លាំងចឹងដល់ពេលព្រះមុខលៀនមើលឃើញដែរបាននិយាយទាំងអស់គ្នាហ្នឹងហើយហើយអញ្ចឹងយើងសម័យនេះអត់មានអ្នកមើលឃើញហើយយើងនិយាយតែឯងណាជួនកាលអាចទៅពេទ្យថ្មិញបានពូចែកចែកនេះបកែកចុះបកែកឡើងហ្នឹងហើយមើលហើយមាត់ប៉ិននិយាយពេញដាក់កញ្ចប់មាត់ឲ្យសិនផ្លប់ទៅពេទ្យថ្មិញហ្នឹងហើយអញ្ចឹងគឺថាផ្នែកអក្រក់មានអនន្តរិយកម្មហើយនិយតមិច្ឆាទិដ្ឋិគឺការប្រកាន់ហើយដោះទិដ្ឋិមិនបានហ្នឹងហើយចឹងជាកម្មធ្ងន់ដែរហើយកម្មធ្ងន់នឹងឯងពេលដែលចុតិពេលដែលស្លាប់អត់មានកម្មណាចេញមុខឈ្នះវាទេហ្នឹងហើយអត់ចេញមុខឈ្នះវាទេដាច់ខាតគឺទៅតំបន់នរកហ្នឹងឯងអត់មានកម្មណាដាក់បាតលោកឲ្យថ្វាយគុំម៉ែឪណាចេញមកជួយបានទេអត់បានដាច់ខាតអាហ្នឹងគឺធ្ងន់ណាស់ណាសម្លាប់បាប់ដាយសម្លាប់ឪពុកសម្លាប់ព្រះអរហន្តធ្វើឲ្យពុទ្ធហូឈាមពុះពោព្រះលោហិតហើយនឹងបំបែកសង់បំបែកសង់ពួកយើងអត់ទៅបំបែកបានទេគឺសង់ហើយសង់គេបំបែកគ្នាគេហ្នឹងហើយគឺឲ្យបែកបាក់គ្នាចាប់ពីម្ខាង4អង្គទៅតែយើងនេះទៅចូលរួមគ្រប់ត្រអញ្ចឹងបាបបាបអ្នកចូលរួមគ្រប់ត្រហ្នឹងជួយលើកជើងឲ្យលោកឆ្លោះគ្នាហ្នឹងហើយអញ្ចឹងរឿងយើងកុំចូលរួមប្តេះផ្ដាស់ហើយដល់ផ្នែកល្អគឺឈានផ្នែកល្អគឺឈានណាឈានផ្នែកល្អគឺឈានហ្នឹងប្រកបដោយសិលផងបើឈានអត់សិលណាឈានផ្នែកសាសនាខាងក្រៅឈានអត់មានសិលហើយឈានមិច្ឆាទិដ្ឋិអីហ្នឹងប្រហែលជាមន្តនីទេហ្នឹងព្រោះសំបីតែទេវទត្តដែលលោកបានឈានហើយតែជាលោកយៈឈានបានក៏លោកធ្វើកម្មធំដែរលោកបំបែកសង់ទេវទត្តកម្មល្អក៏មានកម្មអាក្រក់ក៏មានបានឈានជាលោកយៈឈានហើយបំបែកសង់ម្ដងហើយនឹងធ្វើឲ្យពុទ្ធហូឈាមម្ដងជាមើលកម្ម3ធំធំណាហើយដល់ពេលអញ្ចឹងកម្លាំងឈានជួយអត់ឈ្នះនៅធ្លាក់ទៅលោហៈកម្ពីនរក់ណាហ្នឹងហើយអញ្ចឹងទី1គរុកម្មឲ្យផលតាមលំដាប់ហើយដល់ពេលពួកអ្នកឈានតែមានសិលឈានតែមានសិលគឺពេលដែលឈាននឹងមិនរលត់ណាមិនថាបានឈានហើយសាប់តែរលត់ឈានទៅវិញហើយនៅតែឈាននឹងមានកម្លាំងទៀតអត់ទេអត់ទេណាតលតែឈាននឹងឯងមិនរលត់រក្សាឈានមិនរលត់ហើយពេលដឹងខ្លួនចិត្តចុតិលោកចូលឈាន
លោកចូលឈានវិធ័យចិត្តឆិតឆិតនៅក្នុងឈានហើយបានជោគទេអានឹងបានទៅព្រមលោកទៅព្រមលោកអញ្ចឹងជាឈានជាក្រកម្មផ្នែកល្អណាកុំចេះអនុមគ្នាតេះដៀលពួកសមាធិសមាធិយកឈានដឹងយកឈានមកធ្វើអីសិនតែគ្រូធម៌ធំធំទៀតណាគ្រូធម៌នៅក្នុងប្រទេសកម្ពុជាខ្ញុំក្តាប់ទាំងអស់ស្ដាប់មើលទាំងអស់មើលនិយាយទាំងអស់ហើយព្រោះដំបូងគឺខ្ញុំចាប់ដើមស្ដាប់គេនឹងឯងដល់ស្ដាប់គេតែមួយថាត្រូវមួយថាមិនត្រូវតែដៀលយកឡើងពួកនេះដូចឆ្លោះគ្នាស្ដាប់យូរទៅអត់ស្រួលទេអញឡើងម៉ូតូទៅរកសភុធព្រះនឹងខ្លួនឯងហ្មងហ្នឹងដាក់ទៅសិលសមាធិបញ្ញាមកជុំមកដល់ហើយថាបីដកបានជាកូពីធំនៅក្នុងពុទ្ធសាសនារត់ទៅខ្ចីពីវត្តមកដើរខ្ចីតាមវត្តហ្នឹងបាញ់គុំលោកសុំខ្ចីរំបានមកឥឡូវនេះយើងមានបីដកច្រើនច្បាប់ណាស់ថ្ងៃខំអានទាំងអស់គ្នាកុំចេះតែស្ដាប់តាមគេហើយក៏កុំចេះតែស្ដាប់តាមតាដែរហ្នឹងហើយហ្នឹងហើយហ្នឹងហើយអឺកុំជក់ដល់រហូតចេញផ្សែងចេញផ្សែងវាមានច្រើនរឿងហ្នឹងហើយបើយកទៅជក់មែនតែនក៏មែនណាអាជួភ្លេចដាំបាយដាំទឹកប្តីវាយទៀតណាវាបានស្អីមើលណាហើយទ្រាំបានប្តីដឹកប្រពន្ធយកទៅជូនលោកគ្រូខ្ញុំជូនម្ដងទៅលែងធ្វើការអីហើយមិនដែរខ្ញុំជូនតបហ្នឹងហើយលែងធ្វើការអីហើយបាយលែងដាំស៊ីស្អីស្អីអង្គុយស្ដាប់តធហើយហ្នឹងហើយអញ្ចឹងគឺថាកុំដល់ថ្នាក់ហ្នឹងកុំជក់ណាមើលចែកពេលចែកវេលាគ្នាឲ្យស្រួលដាក់ណែលោតបងហ្នឹងហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងគឺថាខំប្រឹងរៀនខ្លួនឯងព្រោះអ្នកសម្ដែងធម៌ហ្នឹងពេលខ្លះជៀសមិនផុតពីសម្ដែងតិទ្ធិខ្លួនឯងទេហ្នឹងហើយសូម្បីតែតាមពងនិយាយហ្នឹងក៏ពេចអាតិទ្ធិខ្លួនឯងចេះវិជ្ជាសាស្ត្រហ្នឹងចេះតែនិយាយចូលតែវិជ្ជាសាស្ត្រហ្នឹងហ្នឹងហើយអញ្ចឹងមើលខ្លួនឯងណាមើលខ្លួនឯងរៀនខ្លួនឯងឲ្យច្បាស់ហ្នឹងហើយអញ្ចឹងក្រុមកម្មផ្នែកល្អណាអ្នកបានឈានអ្នកអីប្រាថ្នាយកឈានអីសិតទៅជាកុសលចេតនាកុសលចេតនាឲ្យយើងទៅទៅតេះដៀលគេខុសនរក់លេងហ្នឹងហើយកុំអនុមោទនាណាក្រុមកម្មឲ្យលហុកម្មលហុកម្មកម្មស្រាលអឺកម្មស្រាលហ្នឹងហៅថាអចិន្តកម្មក៏បានដែរលហុកម្មកម្មស្រាលបាទអចិន្តកម្មកម្មសំរាល់ថ្ងៃអចិន្តកម្មសំរាល់ថ្ងៃឲ្យដូចជាទឹកភ្លៀងណាទឹកភ្លៀងរលឹមធ្វើឲ្យដូចទឹកភ្លៀងរលឹមបានវាមានវាคล้ายទៅជាកម្មដែលមានកម្លាំងជាងគេហ្នឹងហើយអឺតាឆ្នាំណានោះយាយនឹងគាត់ស្លាប់ជាង10ថ្ងៃហើយណាយើងអត់សង្ឃឹមថារស់ទៀតទេហ្នឹងហើយអញ្ចឹងក៏ផ្ដាច់សរោមផ្ដាច់អីឲ្យកូនចៅយកទៅសូត្រក្នុងផ្ទះទៀតទៅអស់លុយរត់ហើយហក់លែងរួចហើយអញ្ចឹងថ្ងៃហ្នឹងម៉ោង8:10អីចឹងយើងផ្ដាច់សរោមហើយសាប់ម៉ោង6គាត់ភ្ញាក់ដឹងខ្លួនម៉ោង5ម៉ោង5ដឹងខ្លួនវត្តនៅខាងកើតស្ទឹងនោះគេសុំសិលមេគ្រូគេចាក់មកចំពេតចំពេតសូត្រសាប់តែស្គាត់បើកភ្នែកឡើងអូអញដេកលោកហើយមីកូនអើយអញតតបានដាំបាយដាំទឹកដាក់បាត់លោកហ្នឹងហើយអារម្មណ៍ដាក់បាត់លោកចេញមកជួយបន់ចេញមកជួយបន្តអាយុជីវិតទៅបានធ្វើបន់តទៀតណាអញ្ចឹងកម្មត្រូវធ្វើឲ្យដោយភ្លៀងរលឹមណាហ្នឹងហើយឲ្យសស្រៈសស្រាំធ្វើរាល់ថ្ងៃកុំ2ឆ្នាំសង្កទានម្ដង3ឆ្នាំដាក់បាត់លោកម្ដងអារម្មណ៍របស់នោះវាអត់មានកម្លាំងទេអត់មានកម្លាំងមកជួយយើងវារនឹកអត់ចេញហ្នឹងហើយដល់ធ្វើជាប់រាល់ថ្ងៃធ្វើជាប់រាល់ថ្ងៃនឹកឃើញរាល់ថ្ងៃអាពេលហ្នឹងឡានបុកកឹបណាឡានកិនក្បាលបែកភុះក៏ចេញអារម្មណ៍ដាក់បាត់លោកមកតាន់ដែរហ្នឹងហើយលោកយាយម្នាក់នៅវត្តកុលតឹងហ្នឹងឡានបុកបាក់ផ្លូវអឺតាសុភីគាត់លោកយាយមានហេតុភេទអីខ្លះដែរពេលបុកផឹងបោកក្បាលផឹងឃើញឈរពាន់រាំងសីព្រះរះពីមុខណារះពីមុខអញ្ញឹមសបាយនៅឃើញពលឺឈរពាន់រាំងសីព្រះហើយដល់ពេលចូលពេទ្យទៅស្ដាប់ទៅជាបានតែនិយាយអត់ចេញទេណាចង់ឃើញទេពធីតាទេវអសរនឹងកាន់អាបរង្ការដែលគេរុញគាត់ទៅហ្នឹងណាតាមឈោអែបជាប់រហូតហ្នឹងហើយឈោអែបរហូតដល់ចូលពេលគេចូលអាបន្ទប់វះហ្នឹងគាត់
còn gì đình ha tao vinh tư cái chỗ về hai còn màu tam điện tại gì ở trên như hay còn trẻ lực đầy lực ấy chứ lực sâu bền gì thay gì đang bảo các bà khăng á lực vừa khăng á khởi đi khởi đủ chờ nè tam vẫn gọi con tây và đá tao ngạp rồi chơi rồi nhà tây năng bé là thơ mạch năng ngày đó rồi chỗ tao cực kỳ ăn mưa quạt chẳng ngày nhâm đã quạt chẳng quạt nhâm đã cái là về nó cứ tập phê vô gì trong thôn mình tên năng ngày năng ăn miên chư chạp ăn miên đây tăng ăn về đằng khuôn làng quạt tha ô ở chàn hà lục rú hay khi nhâm nấu quạt ăn miên ấy thường kê tê nhâm bỏ ta cái lại nhớ asana bia mưa tập lư hay sờ lạnh tập lư bia năng này chẳng lẽ đã tập lư bia tam quạt nó có bán bông sờ bao mà đây là sông ăn một tuần ít bông để ở lô bán đã tập lư nữa mà nước dương chỉ là la khóc khóc nè, ở tôi chậm bắt co cái chỗ bạc mặt tầng sông mòn thế, ở tôi kiêng co cái ô chỗ bạc mặt ơi mình đã bị thòm thế chui ở rừng quan thế, tôi chui say nhom ca bị đam chân đẻ, thế này nhom nước hơi gì gì nằm thì căn à thu cầm chui chỗ chiu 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 như nước hơi đôi cuột đôi lọp mạnh này, bọn nó sầm khăn na cứ bền phần nên phần đất mưa chặt luôn anh say say, squat chặt chết từ sắc lên à bị thòm mình nè. Bạn về sống khăn hay là sợ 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 đọc bài cho căn à cầm chú rụi nâng cổ vi mùi của mình của mình sắp là thằng ngày mùi bọn mùi cả thơ bọn hai bọn ông tao khai cái chè sắp tao mùi quạt nâng ngày nhóm khom dây bì bạ ra mặt tạ dây chất chết tạ sắc ấy mến thế dây dây nâng còn côi tạ chơi nghiệp bài cho bài lăng hoạch mà lưu hoạch xa xin nông băng xin ấy quạt sắp tạ lục bọn chập chạm mấy cổ mà anh cha sang kha dưới đạn nung trong chung là hêm là hàm anh ấy có chung bảo cho mình được dân khóc nha chẳng mấy nói cầm rất là nhà nó ngọt ai mà không bàn thế ngày hay xẹp tất đó linh tục đó vắt linh vắt cái chó ngà à cả nạp tùng á nó cả nạp tẹp tẹp cổ bỏ ú chỉ là thà nà dùng là hêm là hàm khơi nhà bỏ nó ngá bàn ta bị đằng mau lên đá ô kì ô anh tự bạ ra mặt cứ dừng gì ấy tại cầm đào thân nặng khăn ô ấy ấy bị đa phù bảy nhà nâng cầm rắn bôn mà đuôi đôi khné tê ngay phù nè thân nặng phù nâng cái riêng chậm hà chỉ lại tranh thơ ca ở hai ngay hay phù dừng tầm láng dạ thì bôi tì pì mà khá tầm tranh pin là ruộng sầm ám bạ màu hay tầm màu pin là ruộng dương mơ đắng á mơ đắng bảy lục hạt ở dương mơ đắng mà đó tầm mà dục buôn pram đắp phắc suy rầm chọc lòng cặp các bạn nên ngoáp tơ nở ruộng bình tử ruộng khi mau bị đập bắn từ ruộng là cam nâng ngay mau bị đập bắn từ ruộng là cam mà đó phùng dương nít sờ bài phùng nở ruộng cái thai dương than xua nâng cài ấy cái nít cất tháp bộ dương than xua hay cài khá về chỉ lắm cất tháp về chỉ mình đúng không không thơ bà bia bởi dương riệp bài bóp bóp sạp về làm coi lục tộc lập xì lập cứ về cất tháp về côn dương hay về chỉ mình đúng đôi dương đài nâng ngày nè à khang vật chia xa khang sạt đó khang cả xì cắm cái prap tha anh à để thường chân cứ việc kết tha việc chi mình đúng không nhưng thằng nào nom sờ lạnh cho làng lắm việc kết tha việc cô cũng dường hay tụ vậy thì tục tạo là chui chạp á chui chạp á không kết tha việc cô dường việc cô dường là bây giờ tụ vậy việc là hiểm là hàm chân cứ tha chân là cầm nên dường thở rơi rơi đã bạt lộ chỗ bồn chỗ ấy hay cái nào dường hiện dường hắt bằng ao chất chỗ bồn chỗ mới nè đã tì tập bốn mà pon trong là bảy phần, sập dù dù tới ban trăm pon mà mờn pi bảy mờn hay lôi đang trả cho vơ tơ vơ mau mà mờn bị bực anh chết sập là nghĩ đang cho trăm mờn đang mau bị nà để lọc mau bị này, bị trả cho tơ mau to là thua sừng kết bạn đằng, nắng ngày ai đang pleem ngày mùi nó tà nó sao phải bảy pon nàng ngày khi đào chặt về đã khơi là bao giờ thế tụt tụt đã bạn luôn bằng hỏi về ở ai gì ở từ ngày nàng nghĩ là cái hai chạm ban pi rồi chiều nàng ngày vơi ban được khơi chồng anh ấy trả ra cho khi nào lơ khi thay lôi về vơi chẳng sạch lơ vẫn chạm vô nhé chạm vô nè khá thả tu bay thần địa kia từng ở bị tranh lôi từng ở chạy ơi mà lúc smart nên phục lúc còn lôi nâng nâu từ vơi chỗ đây nè chạt này ngày anh ấy là ngu nên từ ở lôi từ chạy từ đại tì chẳng hề anh đang cầm đặt xe từ cách nhá, mà tại bộ dương thọ nên chưa cho hư thai, ta nên bị vơi bị trả cho căn hai dương ổ ba tiên căn là kháng ban đây thai chặt dương cro, dương là ham na, nên là ham na, đó là ham na, không nên lôi na châu mà thì, đại che ấy nó sồ màu bình nữa, là ngày
นั่งไงเธอบอลมวยปุ่มได้ก็สะสิทธิ์นะได้ใต้ประหยัดแต่ดังเรื่องนั้นนะดังเรื่องนั้นให้ทางไงดังไอโยบายมาสะจมูกหรือเกี่ยงไอโจมาเผามั่งมีไอโจมาเต้นั่งไงแต่บัดเต้าได้จัดสมองนักเขินก้นนักเขินแอนนั่งบันเวิร์มเอาให้บะเมียนจัดบาไปยังเรียนเอาเป็นวิลบดังนะจะมาฉบับสรุปตีนั่งวิอสมาอหลัดตะเพียบมาเปิลนะได้ยังดังอย่างจังอ่ะนั่งไงปงอัศรูปถ้าอันจองบานลานนะอันหนึ่งพราลุยเจ้ยเจ้ยพี่บรรลุนวิสางมาสามดอนนี่ขมิ้นลุยไอ้พ้องตะเกิดจำจังดักกุบปีกับจะฉรันมาฉรันเพลิงเจ้ยคู่บานดักปัดมองแหล่งรีบพี่บรรลุมาชีวิตนั่งไงคือสมัยพระดาวอย่างสงบสงัดสมัยพระดาวอย่างสงบสงัดหายชื่อเจ้ชื่อเจ้าเลยครูนายนะครับอันนี้นู้กวาดช่องบานเตะมวยกวาดครูรูปเตะน้องฮอยเมียนอังตึกเมียนกลายด่าลานได้สมัยยมมนเดสบายจัดสมัยให้เคืองครูนายเอาตามไปอวยเลิฟเตะนั่งให้รู้นู้น้องเตะนั่งเราแต่ติงบานไปเมาก็ย่อรูปน้องมาเมื่อโดยที่ใบบัตรเมียนอังตึกเมียนใส่ใส่กลายด่าลานได้โดยที่ใบบัตรบับสโลตีงហើយបានទី3គឺអសន្នកម្មអសន្នកម្មអសន្នអសន្នហ្នឹងគឺថាវាតន់ហន់ណាស់វាប្រញាប់បញ្ញាផុតណាស់អញ្ចឹងគឺរៀបស្លាប់ហ្នឹងឯងហ្នឹងឯងណានោះក៏ព្រមចូលមកនឹងឈររីរាអសន្នកម្មអឺបាទឈរយូរអ្ហ៎ព្រមចូលមកนั่งไงนั่งไงอสันกรรมนั่นคือทากรรมแต่อสันครั้งเอามาไว้มาไว้กรรมแต่อสันครั้งให้เวียไปยับป่ะนั่นไงไปยับคือเมียนแต่กรรมรีบสลับนั่นไงนั่นไงเวียเมียนนิมิตใบยางนะคือกรรมนิมิตกรรมนิมิตนั่งกติกนิมิตกติกนิมิตคือพระลูกทาบัดเถื่อเรื่องประณัตนั่งก้าวหรือสลับขนมตีประณัตบัดเถื่อเรื่องเท่าตีบนั่งก้าวหรือสลับขนมตีเท่าตีบนะก้าวหรือสลับขนมตีเท่าตีบคือกรรมนั่งไอ้ไปใจมารีบจอมอ่ะกรรมนั่งใจมารีบจอมមានលោកស្រីម្នាក់គាត់ធ្វើផ្ទះធ្វើវិឡាឡើងស្អាតហើយក្នុងផ្ទះមានកម្រាលព្រំហើយក្រែគាត់ជិត 10,000 ក្រែស្អាតពូកក៏ស្អាតអីក៏ស្អាតខ្ញុំទៅលេងផ្ទះគាត់គាត់ថាប៉ែតអើយជីវិតយើងបើមានហើយធ្វើខ្លួនឲ្យសុខសប្បាយទៅហើយកុំបាច់ទៅពឹងកូនចៅកូនប្រសាណាឲ្យវាមើងងាយយើងខ្ញុំអញ្ចឹងខ្ញុំគិតអញ្ចឹងហ្នឹងហើយអញ្ចឹងអាផ្ទះគាត់ប៉ុណ្ណាណាគាត់ទៅធ្វើវិឡាមួយទឿមួយដាច់តឯងមួយទៀតហើយក្រែអីកម្រាលព្រំអីឡើងស្អាតសាប់ឆ្នាំដល់ពេលគាត់ស្លាប់ដឹងតែស្លាប់ណាយស្លាប់ផុកក្បែរពីងទឹកហ្នឹងហើយគាត់លុបមុខលុបមុខឲ្យមេត្តាជាខ្លាំងហើយគាត់មានជំងឺបេះដូងដល់អញ្ចឹងគេហៅអ៊ីដ្រូគូស្យុងទឹកឆក់គឺអាទឹកភាពតិចាភាពតិចរបស់ទឹកហ្នឹងវាឲ្យកាំងបេះដូងហ្មងកាំងកឹបក្បាលប្រឡាក់ផុកសមកហើយមកហៅខ្ញុំទៅជួយខ្ញុំទៅដល់នំខ្ញុំកើតធွာកើតធွာនៅឃើញពុទ្ធដីកានៅឃើញពុទ្ធដីកាថាអ្វីៗមិនទៀងហើយប្រព្រឹត្តទៅតាមកម្មហ្នឹងហើយថ្ងៃមុនប្រាប់ខ្ញុំថាកំរាលព្រំក្រែសម្រាប់ខ្ញុំដេកស្លាប់អីយ៉ាងស្រួលទីបំផុតទៅស្លាប់ផុកផុកក្បែរពីងហ្នឹងប្រឡាក់ពេញខ្លួនលើកយកមកអញ្ចឹងគឺថាគ្មានអ្វីនៅក្រោមអំណាចខ្លួនហើយវាអំណាចកម្មអ្នករៀបចំទាំងអស់ហ្នឹងហើយហើយបើធ្វើក៏ធ្វើទៅបើមិនបាច់ឧបាទានថាអញសុកណាមកក៏នៅងាប់លើក្រែពុកអញហើយអីហើយហ្នឹងកុំសង្ឃឹមកម្មរៀបចំទាំងអស់ហ្នឹងហើយហើយលះហើយខ្ញុំទៅផ្ទះហ្នឹងឡងចង់ទុនជង្គង់ទុកភ្នែកមកខ្ជុកខ្ជុកបិតិអនៅឃើញអាគាត់ធ្លាប់រស់នៅសុកសានរបាយដល់ឥឡូវអាស្លឹកស្វាយសម្រាមអីនៅពេញហ្នឹងអាបំណងថាខ្លួនស្លាប់នៅលើកន្លែងដែលសុកដុំបំផុតហ្នឹងក៏វាអត់បានអត់បានទៅរួចហ្នឹងអញ្ចឹងគឺថាកម្មហ្នឹងឯងអ្នករៀបចំទៅពេលស្លាប់ណា
hay dương bà dương thơ nó tì bưng bà dương hào dương miên sơ sơ mà thì bị bà sơ nà chắc bà lo hào ấy, cái thà ọt miên bà chăm phê ấy tì ọt khoa lại tì rịp chăm tà tà nà tà này miên cừu cà mặt thàn mối quạt ở hà dụ bạch chiếng bạch bấy bạch bốn ấy nâng á hay vinh vinh miên đăng côn chào ấy tì vì cái đạn nó có tụng môi chạ sao chào rồi cũng sọt nó đôi sạch nhớ ta tam bậc chấm răng ngay chân hay bậc bể lệ như quạt đá quạt chùa bà phụ dương đá tàu riêng nó chặt vầy vầy hay chỉ xây hay nhưng mà được hơn chồng kru cam mặt thán tàu dình chân đó nó để ở sân khấm á ở sân khấm nông ca bà tập bạc nâng ngay sao bà phê chất sáp quạt tà xê đạn tạp lô mong phi dương chanh đầm nà mong phi dương chanh đầm nà lìa côn chào tầng ở hái bề sáp đã bề quật phơi tại rương là o mà chỉ vật bọc quật phơi tại rương là o đã bề riệp sáp thay cùng bề sốt lòng mà tầm hầm ngay sốt thay cùng bên thân sốt là hốt mau pí prập chành prập bàn ối ở cha men ngay sự mà thị cứ mình ao dương ở sừng cầm bề khu các bà dân cha tới bề lùi ngọc cao dịch cao ở đôi vật tùng dân lùi soi khu các bà dân á về thực cả là o bàn tay là rầm là o để quật bàn phơi hay là bồn bọc quật để phơi cả lòng máu ắt bật quạt tì, nè, nào chui quạt ở bàn, trên nằm là, dạng sruol, nè ngay, hai chỗ tế đã về bệnh sinh thi, cứ mình tiệp tì, nè ngay, phù hà rầm sột thoa sột ấy nên sẽ chui bàn, hai cam nịt mật, nè, cam nịt mật, nó cứ cam nè ngay nịt mật ở khơi, nè, nè ngay, lục, mình nè quạt, về quạt bạp thà lừng nghịch mánh. Là người mấy miền ta gì ấy, miền ta gì ấy mình chơi như quạt tập bồn. Ta gì ấy mình chơi như quạt tập bồn, hay chênh máu, chênh tập khéo lộ bong. Quạt phép nhầm tha, chùi mơ ta gì ấy không? Chào, hào quạt máu bà xa bái, bài dương, à chai mở nước đọc nè, ai cho hào khúc khúc. Hay nhầm rốt chênh tập khéo lộ bong, bốc mơ ọt khơi. Ọt khơi như hay à, plâu nó biết mà là vâng chân, plâu tè là về ấy, mà là vâng tâm, mà là vâng mau mình cua ta dê, nó còn đào lươn ấy, đào phót lòng lòng. Khi chuyện đọc nè, mà chơi như quán, chơi như tàu, chênh đầm nào, chơi như chênh. Bà nó khơi như, ô, lọc mà với bạc mọt bằng cái chọc tha rồi, ọt khơi như. Đó hỏi tới là nghĩ nó có khô chứ. À, nghĩ có khô chứ. Cảm định bật ở khơi như hay, ai mà ri riêng chất á. Hay chỉ biết xét cực nhóm thu lập chụp anh, phụn anh tỏa là bì chân nằm môn để nhóm chùi thôn nó. Vì bóng ca để cái lược cho đạn lơ làn ôm lắng, còn đạn bốc. Khơi lược gì nên lên cô giặc chế hiền hàng đi. Hay còn lược đại cho ổn tổng chân khơi bà sạc chạy mình đi chạy đấy phụ trông. Hay những đêm xử lần, hay sạp tầm miền nhiên môi cực thay chùm. Hay anh kì xài đã lan mấy lục gì nên lên mà đâu nâng đá. Là mưa mình tới ổn miền phong chàng. Bạn chỉ là hồ tục này. Hồ tục này bị bồn hà. Chứ ấy không luôn bị giang mấy bạp bẹt bạp bây kì. Hồ tục này nó không bồn ọt có bọt dương mên. Hà mà lược nó sẽ lọp. Sắp tập chân ở cạch sập bột xò ào xó. Sự ở xa hai bên phần xa mà thích thọt mà bó. Đã tàng mơ. Nhưng bạn không rụp nâng đá. Về sự lập tới à sự lập tới à phần này mơ khơi rụp dân coi sự mà thị liệt so vẹt so nâng á hà nhóm nó khơi sợ bay nâng rụp hiệp nâng á hà nó có bật ở bay phùng ban nè nâng này chân à ta tha ấy tha tâm thọt mà po tới phù dân ngọc ở đằng pel đấy nâng hỏi bàn rụp hiệp nâng côn chào thay cùng tục mơ tới hai bờ biển thay cùng đi tọt chào bỏ chào chào tâm mà sự lập mà mơn chiêng thế là ngay thọt scan tủ sập nhưng ngay giờ mà đã tăng các bài khuôn mờ đằng về propel để dừng slap à rắm tranh tam panh chặt thuyết chia rắm về yoga là ngay cứ à rắm để dừng và bứt trăm ngày hay bị chua dừng á là ngay hà đà rắm tranh nó không mà đồ thuyết đang tăng bị đam cặp nà này bao giờ đằng ngay là ngon tại cầm láng bồn hòa ngay bị chui sọt dừng chui sọt cầm ao giờ vì thực bạp dưỡng đai phó chảnh màu bằng vì chọp từ chân cứ tha cầm nịp bất cứ cầm năng nịp bất ở chảnh rương xênh xênh ta mà nẹ mà chỉ vật bỏ quạt quạt chạ ta có chú rụt khuay ta thịa hàng bỏ quạt đã tha tia khuay bà chăm ta cô tia khuay bà chăm tia khuay bà chăm ta cô khai bà ta bóng mây ưng mây lì và bây quạ khôi tứ
គាត់ឈឺធ្ងន់ឈឺធ្ងន់ទៅពេទ្យទៅពេទ្យស្រែកដូចចាក់កជ្រូកចឹងហើយប្រាប់កូនថាយកកបិតមកយកកបិតមកអាកអញទៅអាកអញទៅហើយកូនដល់ពេលពិបាកមែនទែនគាត់ស្រែកខ្លាំងពេកយកអាកបិតហ្នឹងយកមកសលៀងសលៀងហើយផ្ទាត់កផ្ទាត់ផ្ទាត់ហ្នឹងទៅបានដាច់ខ្យល់សកតសកតកចឹងណាស្រែកដូចចាក់កជ្រូកចឹងអាហ្នឹងសតកម្មកម្មនិមិត្តចេញមកធ្វើការហើយសង្កេតមើលគ្មានអ្នកណាសង្កេតបានរឿងច្រើនជាងពេទ្យទេពេទ្យមួយថ្ងៃមកជួបអារឿងអស់ចឹងចឹងជួបហើយអស់ចាណាស់គឺកម្មហើយអ្នកខ្លះនៅអាមេរិកគេសិក្សាឃើញអ្នកដែលមានជំនឿសាសនាហ្នឹងច្រើនពេលចិត្តស្លាប់ហ្នឹងអស់លុយតិចជាងអស់លុយតិចជាងអ្នកដែលអត់ជឿហើយអ្នកប្រព្រឹត្តតាមផ្លូវលោកសុទ្ធស៊ីផឹកសុបាយស្រីយីអីបាទសុទ្ធហ្នឹងគឺថាមុនល្ងាប់ហ្នឹងគឺត្រូវសិតស្លប់មួយអាទិត្យហើយប្រើថ្នាំអស់ថ្នាំលុយច្រើនហើយចាក់ដោតរុកតយោពីគូតពីទ្វាពីអីតយោចំបោះផងអីផងចង់ងាប់ចង់រស់ណារំងាប់ដល់ពួកអ្នកជំនាញជំនឿសាសនាដឹកតអត់តដល់ពេទ្យផងងាប់តាមផ្លូវក៏មានស្លាប់ផ្ទះក៏មានឃើញស្លាប់លឿនជាងការសិក្សានៅអាមេរិកហ្នឹងហើយឃើញស្លាប់លឿនជាងអញ្ចឹងកម្មនិមិត្តគឺថ្្វីដៃកម្មហ្នឹងឯងថ្្វីដៃកម្មហ្នឹងវាចេញមកធ្វើការដល់កតិនិមិត្តឃើញផ្លូវដំណើរចេញទៅផ្លូវដំណើរចេញទៅហ្នឹងម្ចាស់ខ្លួនហ្នឹងពេលធន់មែនតើអូគេមកហើយណោះគេចង់មកហើយភ្លេងដូតន្ត្រីមកទទួលម៉ាក់ប៉ាទៅហើយអីណាហ្នឹងហើយហើយបើថាមកពីឋានក្រោមអូលែងខ្ញុំទៅលែងខ្ញុំទៅហ្នឹងហើយនិយាយបងស្រីម្នាក់ហ្នឹងហើយគេនាំនេះហៅគាត់ថាយាយព្រោះគាត់ឆ្មបតាំងពីសម្ភពផងាងាមសម្ភពផងាងាមតាំងពីយើងអាណានិគមថៃហើយបកូណាថៃដាក់នៅអាណានិគមហើយព្រះរាជបុត្រីផងាងាមលោកគាត់មកគាត់រៀនពេទ្យគាត់មកប្រហាត់ឆ្មបខ្មែរយើងហ្នឹងហើយនៅពេទ្យបកើតមេលាចាស់ពីដើមហើយបងយាយអល់ហ្នឹងគាត់ស្មាតទោះលោកយកឈ្មោះគាត់មកលោកយាយហ្នឹងគាត់ធ្វើការតាំងពីសម្ភពផងាងាមហើយគាត់ខ្វេះយកកូនគេអូលឿនណាស់ហ្នឹងហើយថ្ងៃ4-10ណាព្រឹកឡើងមកចានដែកប៉ុណ្ណឹងពេញយកចាក់ចោលសម័យយើងសបាយស៊ីផឹកហ្នឹងវាភ្លាត់ស្នៀតមានកូនអញ្ចឹងហើយកូនមួយ200,000 50,000 300,000ណាអូរបានណាស់អញ្ចឹងដល់ពេលគាត់ឈឺធ្ងន់ខ្ញុំទៅគាត់ថាលោកក្មួយអូយលោកក្មួយគ្មានដេកបានទេក្មេងវាមកអូសជើងវាហែកដៃហែកជើងខ្ញុំហ្នឹងហើយអូសទាញគ្មានឡើងស្រែកហើយកូនសួរមិនបានមកឯងចេះតែស្រែកមកយប់ហ្នឹងក៏ក្មេងមកទាញមកក៏ឆក់ជើងអញហ្នឹងហើយហើយអាក្រោយស្រះក្រោយផ្ទះគាត់ហ្នឹងហើយឮក្មេងគួយតិចគ្នាគាត់យកតែចាក់តែត្រាស់ស្រោក្រោយហ្នឹងឲ្យកែបត្រីស៊ីហ្នឹងហើយក្មេងយំលហង់ល្ងូនៅក្នុងមាត់ស្រះហ្នឹងអាហ្នឹងជូនបនគាត់ទៅអញ្ចឹងកតិនិមិត្តវាចេញមកអញ្ចឹងណាឲ្យឃើញនៅពេលដំណើរចិត្តស្លាប់ហ្នឹងជាអសន្នកម្មបានទី4គឺកដត្តកម្មនេះគឺជាកម្មដោយអចេតនាណាយើងនៅផ្នែកព្រហ្មទណ្ឌផ្នែកផ្លូវលោកយើងផ្នែកព្រហ្មទណ្ឌគឺថាពេលណាដែលកម្មណាដែលប្រកបដោយចេតនាហើយនឹងអចេតនាណាធ្ងន់ជាងហ្នឹងហើយកម្មដែលប្រកបដោយចេតនាគេកាត់ទោសធ្ងន់ជាងណាហ្នឹងហើយមានរៀបគម្រោងមានស្អីសម្លាប់អីប្លន់អីហ្នឹងអានឹងដោយចេតនាដល់អាបុកអាអីអត់បានដឹងខ្លួនអីហ្នឹងគឺដោយអចេតនាតែមានទោសដូចគ្នាមានទោសដូចគ្នាតែអាចចេតនាទោសស្រាលជាងអញ្ចឹងក្នុងច្បាប់កម្មនេះកដត្តកម្មនេះគឺកម្មដែលធ្វើដោយអចេតនាហ្នឹងហើយក៏វាឲ្យផលដែរអចេតនាហ្នឹងហ៎ឲ្យផលដែរកំថាអត់ឲ្យផលតាមរូបនេះនឹងរូបកណ្ដោនរូបដូចគ្នាលោកកណ្ដោនរូបជ្រៅជាងលោហៈកម្ពីហ្នឹងកូនវាហែកមកគ្រាប់ហែកថ្មីថ្មីទេអាចញ៉ាំបានកដត្តកម្មបើសិនជាកម្មដតីទៀតវាអត់ឲ្យផលវាអត់ឲ្យផលអានឹងគឺចេញមុខឲ្យផលហើយចេញមុខឲ្យផលហើយលោកយាយអំពៈបលីលោកយាយអំពៈបលីលោកយាយអំពៈបលីជាតិមួយនោះគាត់ទៅកន្លែង
បរិវេណដែលព្រះអរហន្តីលោកចក្រមហ្នឹងហើយចក្រមស្រាប់តែព្រះអរហន្តីមួយអង្គលោកក្អកក្តាស់ក្តាស់ខាំងហ្នឹងទៅខ្ទាតអាស្លេះហ្នឹងចេញពីមាត់ធ្លាក់ទៅដីដល់លោកយាយអំពែប្រឡេកដើរទៅជន់ស្លេះដើរទៅជន់ស្លេះគាត់ថាហើយចុះមានសំភងណាមកស្ដោះទឹកមាត់ខ្លែមកខាក់ស្ដោះអាកន្លែងគេចក្រមហ្នឹងហ្នឹងហើយចឹងគឺថាលោកធ្លាក់នរោជាអណៃកជាថៃកើតមកជាមនុស្សធ្វើតែស្រីពេស្យារហូតគឺថាគេចអត់រួចហ្មងហ្នឹងហើយស្អាតតែគេចចុះគេចឡើងគឺបើមិនបខំខ្លួនទៅតាមគេអញ្ចឹងវាស្លាប់ដល់អញ្ចឹងអាណាមកគោះទ្វារបានមុនទៅតាមអានឹងទៅហ្នឹងហើយដូចអាមួយហ្នឹងខាងរបស់រស់ស៊ីផ្លូវភេទហ្នឹងគេដាក់ឈ្មោះខ្លួនគេទេអាមុំអារារីអារុំអីហ្នឹងឈ្មោះគេដូររហូតខ្ញុំសិក្សាខាងហ្នឹងណាសិក្សាអេតកាមរោគហើយនឹងជំងឺមហារីកស្បូនហើយនឹងវាក់សាំងមហារីកស្បូនដល់អញ្ចឹងមកកលាស់2ខែយើងសម្ភាសទៅគាត់នៅក្រមឧទាហរណ៍ក្រមដីហុយអញ្ចឹងណាផ្សារដីហុយក្រមផ្សារដីហុយគាត់ឈ្មោះអារីអាយុ18អីហើយយើងឃើញមុខនឹងស្អាប់តែបាត់តែ1ខែ2ខែមកមកចេញក្រមអូឡាំពិកវិញអារាហើយចុះឯងមិនកាលមុនអារីអញ្ចឹងខ្ញុំមកលើអារាអារីអារារមលក្ខណាស្អីស្អីមិនសូវហៅឈ្មោះវែងអីពេកទេហ្នឹងហើយអញ្ចឹងគឺថាដល់ពេលសួរអាមុំហ្នឹងហើយអាមុំហែងមិនទៅវាស្អាតហ្នឹងហើយហែងមានអ្នកណាគេស្រឡាញ់ត្រឹមត្រូវហើយគេមិនគិតអតីតកាលរបស់ហែងហែងគួរតែរៀបការទៅហ្នឹងហើយកុំនៅមុខលបអញ្ចឹងវេទនាអីសັບវាលិញលងទឹកភ្នែកវាប្រាប់ថាលោកគ្រូដឹងហ៎ខ្ញុំគិតដូរផ្ទះហ្នឹងហើយគិតដូរផ្ទះវាតាមគោះទ្វារអត់ឈប់ពួកអាចកែអស់ហ្នឹងខ្ញុំដូរទៅផ្ទះផ្សារចាស់គ្មានបានដេកទេអាអ្នកម៉ូតូដប់វាដឹងដូរផ្ទះឲ្យទៅតាមរកឃើញទៀតគោះទ្វារហៅឯងហ្នឹងហើយអញ្ចឹងអាណាមកមុនទៅមុនហ្នឹងហើយតាន់បាទអត់ដូរវិញទេអូហ្នឹងហើយហ្នឹងហើយអាសូរគ្នាណាហ្នឹងហើយហ្នឹងហើយពេលខ្ញុំសម្ភាសពួកនឹងពេលខ្លះតែខ្ញុំរត់ទៅយំមានប្រហែលជា 30% ទេដែលពេញចិត្តក្នុងការធ្វើមុខរបរហ្នឹងក្រៅពីនឹង 70% គឺសត្វកលៈទេសៈបង្ខំហ្នឹងកលៈទេសៈបង្ខំហើយវេទនាណាហ្នឹងហើយហើយមានអ្នកខ្លះចិត្តអាក្រក់ណាហ្នឹងហើយគាត់ប្រើសេវាម៉ាស្សាហើយឲ្យគ្នានៅហើយបង្ខំឲ្យគ្នាប្រើថ្នាំញៀនទៀតណាប្រើថ្នាំញៀនហើយប្រើថ្នាំញៀនដើម្បីបន្ធូរបន្ថយការឈឺចាប់បន្ទាប់មកដល់ពេលញៀនទៅដល់ពេលញៀនខ្លាំងទៅធ្វើការលែងកើតដឹកយកចោលតាមខេត្តដឹកយកទៅឲ្យស៊ីបាយគិចឡានចេញមកទៅដើរសុំទានតាមខេត្តហ្នឹងឯងគ្រោះថ្នាក់ហ្នឹងហើយកម្ម12យ៉ាងចប់ប៉ុណ្ណឹងកដតាកម្មហ្នឹងវាឲ្យផលកណកម្មបតីទៀតអត់ឲ្យផលណាកម្មដោយអចេតនាសំណួរសុខភាពជួចៅសួរពីរឿងអលៀកអំពងកមែនរឿងអលៀកអំពងស៊ីម៉ាំងទេអលៀកអំពងកច្រើនកើតមាននៅរដូវការផ្លាស់ប្ដូររដូវហើយពេលមេឃត្រជាក់នេះក៏អូមាត់យើងបើយើងមើលពីលើទៅបើកហាមាត់ទៅយើងហាមាត់ទៅហ្នឹងហើយអាមាត់ទៅយើងឃើញនិន្ដាតគាត់ឲ្យលៀនមកក្រៅមកណានិន្ដាតអានេះសាច់ជាហៀងពងករបស់យើងហើយមានកូនកដោនៅចន្លោះពងករហ្នឹងឈ្មោះអាមីដាកូនកដោតូចតូចនៅបានពងករខាងក្រោយហ្នឹងក៏មានដែរអានេះកលើតកលើតលុយអេតណាលុយអេតហ្នឹងកលើតអំពងកគឺជាផ្លូវនាំចូលរាងកាយយើងដូចជាបំពង់អញ្ចឹងមានផ្លូវនាំអាហារចូលហើយផ្លូវនាំអាហារចេញអាចូលក៏សំខាន់អាចេញក៏សំខាន់ណាបើបានតែចូលចេញអត់កើតក៏ងាប់ហើយបើចេញកើតតែចូលមិនកើតក៏ងាប់
ហ្នឹងហើយហើយអញ្ចឹងគឺមាត់ហ្នឹងគឺជាមជ្ឈមណ្ឌលដែលប៉ះជាមួយបរិយាកាសខាងក្រៅជាមួយនឹងច្រមុះក៏អញ្ចឹងណាច្រមុះខ្យល់ដង្ហើមអីហ្នឹងអញ្ចឹងមេរោគចូលច្រើនណាតាមពង្កតាមមាត់យើងហ្នឹងដល់មេរោគចូលហើយជាពិសេសគឺថ្មិញតកៅស៊ីថ្មិញរបស់យើងណាថ្មិញហ្នឹងយើងញ៉ាំក្តៅហើយយើងញ៉ាំត្រជាក់ភ្លាមបាយសឡក្តៅក្តៅកាទៀវបាយក្តៅក្តៅសាទៅផឹកទឹកកកអញ្ចឹងអាកាចាថ្មិញហ្នឹងប្រេះកាចាថ្មិញហ្នឹងប្រេះកាចាថ្មិញធ្វើដូចជាពីដូចស្តៀងនៅមនាងសិលាដែរអញ្ចឹងការផ្លាស់ប្ដូរក្តៅទៅត្រជាក់លឿនពេកឬក៏ផឹកទឹកកកត្រជាក់សុទ្ធហ្នឹងក៏ប្រេះអាកាចាថ្មិញហ្នឹងដល់ប្រេះវាជ្រាបទឹកមាត់ជ្រាបស្អីកាបាយកាអីចូលទៅដល់អញ្ចឹងវារលួយคล้ายជារដាក់រដៅរដៅឲ្យលួយកើតទៅជាតកៅស៊ីថ្មិញណាពុកថ្មិញតកៅស៊ីថ្មិញតកៅស៊ីថ្មិញគឺជាមជ្ឈមណ្ឌលមួយជាលេនឋានមួយដែលមានរោគសង្ងំនៅក្នុងនឹងសង្ងំនៅក្នុងនឹងច្រើនអញ្ចឹងវាបញ្ចេញមកឲ្យរលាកអំពង់កលាកអំពង់កអញ្ចឹងត្រូវជួសជុលដកថ្មិញចេញបើមានលាកអំពង់ករ៉ាំរៃអលិអំពងករ៉ាំរៃត្រូវដកថ្មិញដកអីជួសជុលចេញបើមិនចឹងទេអត់នេះទេអត់បាត់ទេហ្នឹងហើយបាទចុះប៉ែថ្មិញមិនបានឲ្យមានដាំលេខ1អំបិលបងប្អូនអឺហ្នឹងហើយអំបិលទៅក្តៅអ៊ុនអ៊ុនហ្នឹងគឺថាវាជួយសម្លាប់មេរោគណាជួយរងាប់មេរោគនៅក្នុងមាត់ណាអាកលាំងហ្នឹងប៉ុន្តែគ្មានទៅងាប់មេរោគអីអស់ទេណាហ្នឹងហើយហើយមេរោគដែលគេខ្លាចជាងគេឈ្មោះស្រាប់ទៅគោកហ្នឹងហើយស្រាប់ទៅគោកខ្លាចជាងគេព្រោះមេរោគហ្នឹងសបករបស់វាសបកមេរោគហ្នឹងហ្នឹងហើយមេរោគហ្នឹងសបករបស់វាហ្នឹងបង្កឲ្យយើងបង្កើតអង់ទីកោបង្កើតប្រព័ន្ធការពារមួយដែលបំផ្លាញខ្លួនឯងគឺវាយទៅលើបំផ្លាញប្រើសបេះដូងបំផ្លាញទៅសន្លាក់បំផ្លាញតម្រងនោមឲ្យនោមឈាមលាកតម្រងនោមហើយខូចប្រើសបេះដូងខូចសន្លាក់ខូចអីគឺមេរោគហ្នឹងហើយមេរោគហ្នឹងសម្បូរណាស់សបោណានៅក្នុងផ្អកហើយកពិណារុយអីរោមអញ្ចឹងអាបុកលហុងអាកែមកឡហ្នឹងអ្នកបុកលហុងហ្នឹងមើលសម្អាតតិចទៅហ្នឹងហើយអាកែមកឡនោះទៅសួរគាត់ខ្ញុំលក់ប៉ុន្មានឆ្នាំហើយ2ឆ្នាំហើយដែរលៀងម្ដងហ្នឹងអត់ដែរលៀងទេធ្វើតែអញ្ចឹងហ្នឹងហើយអញ្ចឹងស៊ីស្រាប់ទៅគោកហ្នឹងហើយស្រាប់ទៅគោកហ្នឹងមានរស់នៅរាងកាយយើងណារាងកាយយើងគឺជាទីតាំងជាឋានសួគ៌របស់មេរោគឋានសួគ៌របស់មេរោគមេរោគមានគ្រប់ប្រភេទទាំងអស់ព្រះលោកថា80តកូលស៊ីរុករាងកាយហ្នឹងណាពុកភ័យរាល់ថ្ងៃហ្នឹងហើយមេរោគហ្នឹងវាចូលចិត្តរស់នៅកន្លែងរបស់វាពិសេសអត់អាចរស់នៅទៅបំពេញគ្នាទេបើសិនជាមានតេនញាមួយនៅក្នុងពវៀនអាពួកព្រុនចកះព្រុនអីរស់នៅអត់បានទេហើយព្រោះអីព្រោះអ្នកអាសត្វដែលធំហ្នឹងវាស៊ីវាជុះមកពុលអាតូចតូចវាស៊ីវាជុះមកអាតូចតូចនៅអត់បានទេអញ្ចឹងមានតេនញាមានកម្រមានមកគូមាន1ណាមានបើមាន2មាន1ណាហើយបើថាមានតេនញាហើយអត់មានអាចកឹះអីទៀតទេហើយបើក្នុងសួតវិញបើមានមេរោគល្បែងហើយអត់មានអាណាផ្សេងទៀតទៅជាមួយបានទេគេស៊ីរស់ភូមិស្រុកគេណាគេស៊ីជុះរបៀបដឹងអាអ្នកផ្សេងទៀតទើសចិត្តនៅអត់បានរត់ចេញទៅណាហ្នឹងហើយហើយបើថាពវៀនហ្នឹងបើដោះផ្សិតហើយគេថាជុះអាចពពុះឈឺពោះស្ទិញសុំទុំជុះពពុះអាហ្នឹងដោះផ្សិតហើយបើដោះផ្សិតហើយពួកផ្សេងទៀតក៏នៅអត់បានដែរហ្នឹងហើយអញ្ចឹងគឺថាស្រាប់ទៅគោកហ្នឹងមាននៅពីរកន្លែងនៅនឹងពងកតិចជាមកពងកហើយនៅប្រដាប់បន្តពូជប្រដាប់បន្តពូជកាលណាមានការរួមភរិយាដៃគូច្រើនដៃគូច្រើនញ៉ៃស្រាប់ទៅគោកបកឲ្យទៅជាអលិះស្បូនអលិះស្បូនខ្លាំងមេរោគផ្សេងទៀតមានពួកវីរុសពួកអីណានៅក្នុងពងកហ្នឹងហើយក៏មិនបាច់ឆ្ងល់ទេថាហេតុអីបានជាមេរោគនឹងចូលគឺថាយើងសំមេរោគនឹងតាំងពីតូចណាហ្នឹងហើយកាលពីតូចលេងដីលេងអីមកអាចកញ្ចក់ឡើងខ្មៅស៊ីកាន់អីញ៉ាំអីទៅផ្ទះដាស់គឺមេរោគចូលទៅដល់វានៅជាមួយយើងយូរទៅវាคลายទៅជាមិត្តភក្តិយើងហៅថា floor antecedent គឺคลายទៅជាមិត្តភក្តិរបស់យើង floor សត្វល្អិតនៅតាមពវៀនហើយថែរក្សាពវៀនយើងអានឹងអាណាដែលរស់នៅពវៀនធំរបស់យើងអញ្ចឹងសត្វល្អិតដែលយើងខំសំតាំងពីតូចណា
នៅតាមភូមិរបស់វាភូមិតំបន់របស់វាអត់អាចចូលផ្ទះផ្ដាស់មានមេភូមិរបស់គេមួយឈ្មោះកោសិការិនហ្វ្លាយហ្នឹងរិនហ្វ្លាយហ្នឹងគឺមេមេភូមិគេគេដើរត្រួតពិនិត្យវាត្រួតពិនិត្យអាណាលើសច្រើនពេកខំស៊ីខំស៊ីអស់អញ្ចឹងយើងត្រូវចេះស្រឡាញ់រិនហ្វ្លាយរបស់យើងហ្នឹងហើយហេតុអីបានស៊ីជ្រក់ជ្រក់ស្ដាយបដោះទៅហ្នឹងហើយអ្នកធាក់ស៊ីក្លូអ្នកលីសែងហើយស្អីបញ្ញវន្តថ្នាក់ខ្ពស់អីទៅស៊ីជ្រក់នឹងដូចគ្នាតែមានអ្នករស់អ្នករៀកចិត្តងាប់ចិត្តរស់ក៏មានអ្នកអត់រៀកអត់ឈឺពោះអីក៏មានដែរហ្នឹងហើយអញ្ចឹងគឺថាពួកអ្នកដែលផឹកទឹកតាមដានជើងគោតាមស្អីស្អីអីហ្នឹងគឺអាសត្វល្អិតហ្នឹងចូលទៅពវៀនរបស់គេមានកម្លាំងខ្លាំងអញ្ចឹងមេរោគចម្លែកចុះមកពួកសត្វល្អិតហ្នឹងខំស៊ីមេរោគចម្លែកអស់ហ្នឹងហើយហើយដល់ពេលពួកយើងស្អាតពេកហ្នឹងហើយស្អាតពេកកូនមកពោអត់ឲ្យប៉ះដីសោះអីអីសោះហ្នឹងគឺថាស៊ីជ្រក់ដូចគេរៀកងាប់រៀកចុះងាប់ឈឺពោះប៉ះដៃប៉ះជើងអញ្ចឹងគឺថាមេរោគសត្វល្អិតហ្នឹងយើងសំតាមអាចកញ្ចក់យើងមកណាអញ្ចឹងដល់ពេលចូលប្រគុណខ្វេះគូតខ្វេះអីមកអត់បានលាងដៃទៅកាន់នំមកកោស៊ីចូលទៅណាអញ្ចឹមនៅក្នុងហ្នឹងហ្នឹងហើយស្រឡាញ់វាគឺត្រូវចេះញ៉ាំបន្លែណែបន្លែផ្លែឈើឲ្យច្រើនញ៉ាំពួកយ៉ាអួពួកទឹកដោះគោណាហ្វ្រូម៉ាប្រហុកទឹកដោះគោអាស្អីស្អីហ្នឹងឲ្យបន្លែផ្លែឈើឲ្យញ៉ាំឲ្យច្រើនដើម្បីពួកហ្នឹងគេកាច់សំបុកកាច់សំបុករស់នៅណែទៅខួនផ្លែឈើអីហើយកុំស្អីបន្តិចរត់ទៅលេបថ្នាំផ្សះណាអង់ទីវីតិចអង់ទីវីតិចអង់ទីបាយអធិចNT នេះប្រឆាំងបាយធិចនេះជីវិតប្រឆាំងជីវិតអញ្ចឹងវាស្លាប់ទាំងមេរោគវាស្លាប់ទាំងមេរោគដែលសាហាវស្លាប់ទាំងពួកម៉ាក់យើងហើយក៏វាប្រឆាំងយើងចង់ងាប់ចង់រស់ដែរលេបហើយទៅវិលទីទៅហ្នឹងហើយឬអញ្ចឹងទីឈប់លេងលេងលេបយ៉ាងងាប់គឺថានិយាយចង់និយាយថាកុំលេបលេងតែប្រទេសតែផ្ដាសណាកុំលេបថ្នាំផ្សះហ្នឹងលេងតែប្រទេសតែផ្ដាសត្រូវលេបដោយមានវេជ្ជបញ្ជាឲ្យណែយើងឈឺហើយបានយើងទៅលេបលេបឲ្យត្រឹមត្រូវណែលេបឲ្យត្រឹមត្រូវតាមកម្រិតកំណត់តាមរយៈពេលកំណត់ហ្នឹងហើយថ្នាំខ្លះត្រូវលេប3ថ្ងៃថ្នាំខ្លះទៅ5ថ្ងៃថ្នាំខ្លះទៅ6ខែបើលបេង6ខែហើយបើលបេងស្រោមគួ21ថ្ងៃហ្នឹងហើយអេអាចាក់អេចាក់21ថ្ងៃចាក់លេបហ្នឹងអញ្ចឹងគឺថាយើងប្រើថ្នាំទៅតាមវេជ្ជបញ្ជាឲ្យបានត្រឹមត្រូវហ្នឹងហើយសត្វល្អិតទាំងអស់ហ្នឹងជួយយើងច្រើនមុខច្រើនយ៉ាងណាស់ហ្នឹងហើយផលិតវីតាមីន K វីតាមីន K ចូលរួមក្នុងការខាត់ឈាមវីតាមីន K អត់មាននៅក្នុងអាហារទេអត់មានក្នុងអាហារទេហ្នឹងហើយមានតែសត្វល្អិតក្នុងពវៀនទេផលិតឲ្យយើងសម្រាប់ខាត់ឈាមខាត់ឈាមយើងហើយវីតាមីន B5 B បង្តែនក៏សត្វល្អិតនេះផលិតឲ្យដែរណាវាផលិតឲ្យយើងអញ្ចឹងអ្នកណាគេសាច់ស្អាតម៉ត់ខៃអត់មានកើតមុនកើតអីសត្វល្អិតគេលួយណាតែបើលេបថ្នាំសះផ្ដេសផ្ដាស់ស្ងប់អាសត្វល្អិតហ្នឹងទៅសាច់ហ្នឹងចេញជាំចេញអីមកផ្ដេសផ្ដាស់មកហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងសត្វល្អិតហ្នឹងមានប្រយោជន៍ច្រើនហើយពេលយើងញ៉ាំស្ករច្រើនចូលទៅញ៉ាំស្ករច្រើនចូលទៅជាតិស្ករច្រើនចូលទៅពវៀនស្រូបអត់តាន់ទេសត្វល្អិតហ្នឹងគេជួយស្រូបយើងជួយស្រូបយើងធ្វើមេតាបូលីសមកបានចេញអាស៊ីតឡាក់តិកហ្នឹងហើយសត្វល្អិតនឹងជុះចេញមកបានជាអាស៊ីតឡាក់តិកអាស៊ីតឡាក់តិកស្រូបចូលក្នុងពវៀនទៅធ្វើទៅជាខ្លាញ់ធ្វើទៅជាខ្លាញ់ស្តុកទុកហើយដល់ពេលលិមួកយើងសម្បូរអាស៊ីតអាស៊ីតឡាក់តិកហ្នឹងហើយបាញ់ចេញមកចេញមកកាហាយក៏ដុតជូរខ្លាំងហ្នឹងហើយស៊ីស្ករច្រើនរាកជូរខ្លាំងហ្នឹងហើយហើយបើក្មេងអា6ខែមកខួបអីហ្នឹងណា2 3ខែ5ខែហ្នឹងរៀកដល់ពេលរៀកពេទ្យគេចាប់ជើងទៅពីលើកមើលគូតហ្នឹងលាកឡើងក្ហមហ្នឹងលាកឡើងក្ហមហើយសួរទៅថាម៉េចបានបៅនេះអឺខ្លាចបៅម៉ែវាអត់គ្រប់បៅទឹកបបស្ករសថែមទៀតហ្នឹងរៀកឡើងលាកឥឡូវនេះយល់ច្រើនមកកាលឆ្នាំ80 90វេទនាណាស់ហ្នឹងហើយយាយអាណិតចៅពេកឆុងទឹកតែស្ករសឲ្យគោឲ្យចៅផឹកណាចៅបៅទឹកដោះគោទឹកតែស្ករសអត់លុយទិញទឹកដោះគោទេណាហ្នឹងហើយសំចៃហើយទឹកបបលីស្ករសឲ្យកូនបៅយីពេលរៀក
ហើយរៀកទៅអាចនឹងស្អុយជូរណាពេលគាត់លើកគូឡើងហិតមកសន្ទុះដឹងថាមកវាប្រើស្កច្រើនសួរទៅចេញណាហើយដល់ពេលញ៉ាំសាច់ច្រើនញ៉ាំសាច់ច្រើនសត្វល្អិតហ្នឹងគេជួយស៊ីឲ្យបញ្ចេញទៅជាអាមញ្ញៈអាមញ្ញៈកៅប៉ះកង់ណាជាហ្វាក់ម៉ង់តាស្យុងផោមស្អុយចោលម្រាយណាផោមស្អុយចោលម្រាយកូនអ្នកមានហ្នឹងគេរៀបការរៀបការឲ្យទៅផ្សំតំដេកនិយាយពីអាចំណងដៃដាក់ក្នុងកន្ទប់ហ្នឹងអូគេអស់កម្លាំងពេកចាំព្រឹកសំហែកមើលអណាលុយអណាអីកងដៃកងអីសពុតខោអាវអីណាហ្នឹងស្រាប់អាចោនោះមើលនៃមើលអាយចូលផ្លុកទៅក្នុងផ្ទះហ្នឹងរកកន្លែងសងំអត់បានចូលក្រោមត្រែផ្សំដំណេកហ្នឹងហើយហើយដល់ពេលពីល្ងាចវាស៊ីពងទាស្អំពងទាឆាស្អំណាដល់ពេលកូនកលាស់កូនកំមុំគេដេកជជែកគ្នាយប់ជ្រៅហើយម៉ោង10ជាងហើយហើយវាដំបងដៃទៅជួបគ្នាដេកជុំគ្នាដេកក្រលក់នាងស្រីថាបងឯងស្រឡាញ់អូនត្រង់ណាថាស្រឡាញ់អូនដោយសារអូនជានារីខ្មែរមានចរិតលក្ខណៈសុភាពរៀបស្មាក់សាជាស្រីខ្មែរបងលោកតាមមើលអូនយូរហើយហ្នឹងឯងតាមសម្គាល់មើលយូរហើយរំឲ្យម៉ាក់ប៉ាចូលដឹងចូលអូនឯងស្រឡាញ់បងវិញត្រង់ណាថាបងជាបរោះខ្មែរក្លាហានសុភាពរៀបសាមានសណ្ដាប់ធ្នាប់រស់នៅមានវិន័យអីអាចោតថាជាមួយលបលយោអស់វាទៅចែកគ្នាក្នុងកាអញនេះពោះកາງតឹងឡើងតឹងឡើងស៊ីបង្ទាស្អំទ្រាំបានបង្ហើមតិចសិនស៊ីតណាចាញ់ស៊ីតមកស្អុយស្អំទ្រុបអាប្រុសនោះកូនកលោះស្ទុះចាញ់ពីមុំមិនចឹងរៃយោអញខំការជាមួយថាវាថ្លៃធ្នូស្រីថ្លៃធ្នូគ្រប់លក្ខបើនឹងចង់ផោមណាផោមក្នុងមុំសាមីស្រីរត់ចាញ់នឹងកាអលបលយោអញកំការជាមួយថាថ្លៃធ្នូអានេះផោមខ្លួនឯងមកចោតដាក់អញឆ្លោះគ្នាឆ្លោះគ្នាអាចោតគាត់វោវឹកហើយអញនឹងទៅតាមមកណីចាស់ចាស់អាពុំក៏កាន់ស្ដាប់ចាប់ដើមមានការអីកូនអើយគោះទ្វារចុះឡើងលូសូស្រែកខ្លាំងថាអាប្ដីនឹងស្រែកខ្លាំងខ្លាំងអះបើនឹងឯងមិនផោមអញមិនផោមអាចោតណាផោមតែពេលអាចោតគេរត់ចេញពីក្រោមអញផោមរត់ចេញតាមប្អួយទៅប្រុចណាហ្នឹងហើយអញ្ចឹងគេថាមូលហេតុអាផោមហ្នឹងវានាំឲ្យមានសេរីសួស្តីនាំឲ្យបានបនក្អើបានបនបានយោស័កឲ្យខាត់បនខាត់យោស័កខាត់លៀបតែតាហ្នឹងហើយដោយសារតែផោមហើយលោកអាយអាដាមហ្នឹងគេជួបមន្ត្រីធំណាជួបមន្ត្រីធំកំពុងកុយតិចនេះកងតាក់ខ្លាសាប់តែចេញមកព្រឹកព្រឹកសាអង្គរៈនៅក្បែរហ្នឹងសុំទោសលោកម្ចាស់សុំទោសហ្នឹងហើយសុំទោសខ្ញុំអត់បានទប់អត់បានលោកម្ចាស់ហ្នឹងហើយឲ្យដឹងមានភ្ញៀវមានអីបងតាមពេលអាលោកម្ចាស់ហ្នឹងអ្នកផោមណាដល់ពេលអាអង្គរៈហ្នឹងគេឆ្លើយជួសហ្នឹងហើយឆ្លើយជួសកុំឲ្យសាក់ខូចមុខលោកម្ចាស់ដល់ពេលស្អែកឡើងសាក់ឡើង5បានលៀបដល់សាផោមអាចូលរឿងយើងវិញម៉ោងប៉ុន្មានហើយហ្នឹងហើយអស់ហើយសំនួនកាត់រាល់ដងឆ្លាតរាល់ដងហ្នឹងហើយអញ្ចឹងកាលណាវាឈឺពងកខ្លាំងមេរោគហ្នឹងចូលសងំទៅក្នុងអាកូនកដោនេះកូនកដោអាមីដាលជាហៀងកហ្នឹងណាហ្នឹងហើយហើយរីកហើមធំរីកហើមធំអាចបកទៅជាខ្ទុះនឹងអាចទៅជាកើតបោសអាប់ខ្សែអាប់សែពុំកហ្នឹងពេតចាក់បូមផ្ទុះចេញមកហើយដល់ពេលវាអត់កើតបោសអត់អីទេវាលៀករំរៃរំរៃនឹងយើងហៅដុសសាច់ពុំកណាដុសសាច់ពុំកហ្នឹងហើយទាល់តែយើងកាត់ចេញបើមិនចឹងទេលៀកពុំករំរៃអាចធ្វើទុកបេះដូងធ្វើទុកស្លាក់អីហ្នឹងណាកាត់ចេញដល់កាត់ចេញជាហ្មងណាកាត់ចេញវាបាត់លៀកពុំកហើយអាងក្រោយកូនកដោងក្រោយហ្នឹងបើនៅធ្វើទុកខ្លាំងយើងអាចដុតវាណាដុតកំតិចវាទៅហ្នឹងបាទតាមតាមនិយាយកាយពកកហ៎ពកកមិនមែនរឿងហ្នឹងទេណាសាច់ពងកនេះនៅក្នុងកោអូមាត់ហាទៅក្នុងដល់ពកកក្រៅប៉ិនលពូវពាក់កងកហ្នឹងអាហ្នឹងពកករឿងអីយោតរឿងនេះផ្សេងណាហ្នឹងហើយអញ្ចឹងពេលដែលអាលៀកស្រួយស្រាវយើងចាំបាច់ត្រូវញ៉ាំថ្នាំណាថ្នាំផ្សះថ្នាំផ្សះរាល់ថ្ងៃនេះថ្នាំដែលទំនើបជាងគេគឺសេវិកស៊ីមសេវិកស៊ីមកុំញ៉ាំផ្ដេសផ្ដាស់លេខ200មីលីក្រាមញ៉ាំ10ថ្ងៃព្រឹកមួយងាយមួយញ៉ាំក្រោយបាយហ្នឹងហើយហើយថ្នាំផ្សះពេកមានដឹងផ្សេងពីដឹងមានអាមុកអាមៀងអីណាហ្នឹងហើយតែវាអត់សូវខ្លាំងវាស្វាមអស់ហើយយើងនឹងនាំគ្នា
ទៅទិញថ្នាំ3លេបហើយអ្នកលក់នឹងថ្នាំផ្សះ3លេបដល់អញ្ចឹងវាស្วามមេរោគមេរោគស្วามអស់ហ្នឹងហើយហើយបើមានដោះសាច់កំពង់កកាត់ចេញបើអត់កាត់ទេវាធ្វើຕົកហ្នឹងហើយស្วามថ្នាំហើយអ្នករស់ស៊ីផ្លូវភេទហ្នឹងបើមានការរួមរយៈតាមមាត់នោះទៀតហ្នឹងហើយអរ៉ាល់សិចគ្រោះថ្នាក់មានកាមរោគអត់ទេសេវិសិញមិញហ៎អឺមួយថ្ងៃមួយដងមួយគ្រាប់មួយថ្ងៃពីរដងបាទ1គុណ2ក្រោយបាយណាលេខ200មីលីក្រាមលេខ100សម្រាប់ក្មេងៗណាហ្នឹងហើយពីរដងក្នុងមួយថ្ងៃអឺអាលីកំពុងកខ្លាំងរ៉ាំរ៉ៃគេសម្រាប់ឲ្យប្រើ10ថ្ងៃហើយ10ថ្ងៃបើសិនជាមិនធូកាត់សាច់កំពុងកចេញអត់ស្វិតអត់ស្វិតអត់ស្វិតសាច់កំពុងកលេខ10ថ្ងៃអត់ស្វិតសាច់កំពុងកទេកាត់សាច់កំពុងកចេញណាហើយក្មេងក្មេងកាត់សាច់កំពុងកក្រោមអាយុ15ឆ្នាំឃើញច្រើនមានភ័ព្វវាសនាអាលៀកខ្នែងពវៀនហើយនឹងអាលួយសាច់ដុំបេះដូងពេលចាស់ទៅហ្នឹងមូលហេតុដែលនាំឲ្យងាប់ហ្នឹងពេទ្យយើងហ្នឹងរៀន9ឆ្នាំណា8 9ឆ្នាំដល់ពេលព្រះលោកសង្ខេបមកគេថាលើសធាតខ្វះធាតហើយនឹងការបៀតបៀនគ្នាមានតែ3ហ្នឹងទេហ្នឹងមូលហេតុដែលនាំឲ្យងាប់ហ្នឹងលើសធាតខ្វះធាតហើយនឹងការបៀតបៀនគ្នាហ្នឹងយើងទៅមើលលើសស្ករលើសខ្លាញ់ណាលើសធាតណាខ្វះធាតចុះស្ករចុះកាល់ស្យូមចុះអីណាលើសធាតខ្វះធាតហើយការបៀតបៀនគ្នាគឺសត្វល្អិតនឹងយើងមេរោគមួយយើងហាមនុស្សសម្លាប់មនុស្សណាសត្វសម្លាប់មនុស្សឬមនុស្សសម្លាប់សត្វអីចឹងហ្នឹងចិត្តមាន89ដួងតើចិត្តមួយណាជាអ្នកទៅកើតទៀតណាចិត្តមួយណាជាអ្នកទៅកើតទៀតក្នុងកិច្ចទាំង14ណាកិច្ចទាំង14យ៉ាងហ្នឹងកិច្ច14យ៉ាងរំលឹកឡើងវិញមានចុតិកិច្ចបដិសន្ធិកិច្ចយើងរៀនហើយរំលឹកឡើងវិញចេះតែខ្ញុំទៀតបដិសន្ធិកិច្ចទៅជាភវង្គកិច្ចភវង្គកិច្ចអវជនកិច្ចអវជនកិច្ចហើយទេសនាកិច្ចទេសនាកិច្ចអាកិច្ចកិច្ចសេខ្លួនឯងខ្ញុំអត់សេទេសនាកិច្ចសវនកិច្ចសវនកិច្ចទេសនាសវនខាយនកិច្ចខាយនកិច្ចសាយនកិច្ចផោសនកិច្ចអសនកិច្ចសម្បដិឆនកិច្ចសន្តិរណកិច្ចជាវោថវណកិច្ចវោថវណកិច្ចជាវណ្ណកិច្ចគ្រប14នៅជាវណ្ណកិច្ចតតិយលម្បណកិច្ចតតិយលម្បណកិច្ចភវង្គកិច្ចភវង្គនេះហើយចុតិកិច្ចមួយ2 3 4 5 6 7 8 9 10 11 12 13 14គ្រប់កិច្ចរបស់ចិត្តធ្វើការមាន14យ៉ាងណាវោថវណៈវោសោដជិងធកិច្ច14យ៉ាងរបស់ចិត្តគឺចិត្តធ្វើការ14យ៉ាងណាកិច្ចដែលចិត្តធ្វើការ14យ៉ាងហ្នឹងហើយវោថជើងធរធរដល់ឡើងលើគេនោះឡើងជើងធរវោថវណកិច្ច
បោធវណកិច្ចជវណកិច្ចកិច្ច14យ៉ាងណាចិត្តធ្វើការមាន14យ៉ាងជាកិច្ចការរបស់ចិត្តដែលមានតែព្រះសម្មាសម្ពុទ្ធទេព្រះអង្គជ្រាបពីរឿងហ្នឹងមើលដោយសពញ្ញត្តញ្ញាណនៅក្នុងការសិក្សាពីចិត្តរបស់ទស្សនវិជ្ជាក្តីចិត្តវិជ្ជាក្តីអត់មាននិយាយបានច្បាស់លាស់ល្អអញ្ចឹងទេហ្នឹងបដិសន្ធិកិច្ចគឺកិច្ចវាត្រូវតែកើតទៀតណាត្រូវតែទៅកើតទៀតហ្នឹងហើយអញ្ចឹងព្រះនិព្វានគឺជាមធ្យោបាយនៃការត្រាស់ដឹងពីសច្ចធម៌ដើម្បីពន្លត់ធម្មពលដែលរុញឲ្យចិត្តទៅកើតទៀតហ្នឹងហើយគឺតណ្ហានិងចេតនាហ្នឹងហើយលោភៈទោសៈមោហៈគឺនាំទៅឲ្យចិត្តកើតទៀតណាអញ្ចឹងបដិសន្ធិកិច្ចជាកិច្ចការរបស់ចិត្តដែលនាំទៅកើតទៀតចៅសួរថាទៅកើតទៀតតើចិត្តមួយណាជាអ្នកទៅកើតបើចិត្តមាន89ដួងចិត្តមាន89ដួងតើចិត្តមួយណាជាអ្នកទៅនាំទៅកើតទៀតគឺឧបនិស្ស័យសន្តានវាសនាដែលយើងជាសំណាមវាសនាដែលយើងចូលចិត្តណាសន្សំជាប់ចម្ពាក់ណាជាប់ស្អិតក្នុងខ្លួនយើងគឺក្នុងភវៈឯងភវៈគឺជាដុំធម្មពលភ្លើងមួយជាដុំធម្មពលភ្លើងមួយណាហ្នឹងហើយញ័រព្រិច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 ញ័រហើយពេលវាញ័រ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 ធ្វើការហ្នឹងធ្វើការស្ទុះតតោងអារម្មណ៍ហ្នឹងគឺសម្បតិឆណៈនេះសម្ដេចឆណៈណាហ្នឹងហើយអញ្ចឹង ពេលណាដែលរូបភាពពីខាងក្រៅជីវិតរបស់យើងលោករបស់យើងគឺលោកភ្នែកលោកត្រចៀកលោកច្រមុះលោកដាតលោកកាយលោកចិត្តយើងធ្វើការជាមួយលោក6ហ្នឹងធ្វើការជាមួយលោក6ហ្នឹងរាល់ថ្ងៃដើរម្នាក់ឯងទៅឃើញស្វាយទុំស៊ីទៅឆ្ងាញ់ក៏ចូលចិត្តណាហើយអ្នកដទៃទៀតក៏ចូលចិត្តដូចគ្នាដែរប៉ុន្តែក៏មានក្នុង100នាក់មានម្នាក់អត់ចូលចិត្តស្វាយទុំដែរហ្នឹងហើយអញ្ចឹងអាការចូលចិត្តហ្នឹងសន្សំសន្តានពេលដែលអារម្មណ៍ដែលបញ្ជូនមកតាមផ្លូវភ្នែកទៅជាចំពោះដាតកាយចិត្តហ្នឹងអារម្មណ៍បញ្ជូនចូលមកហ្នឹងអារម្មណ៍ហ្នឹងត្រូវកត់ទុកក្នុងភវៈកូពីទុកណាកូពីទុកនៅក្នុងភវៈហ្នឹងកូពីទាំងអស់អញ្ចឹងអ្វីដែលជាចំណងចំណូលចិត្តរបស់យើងគឺនៅរឿងរ៉ាវរបស់យើងនៅក្នុងភវៈហ្នឹងទាំងអស់ក្នុងភវៈហ្នឹងទាំងអស់ចូលចិត្តចាក់កទុយលេចូលចិត្តនិយាយដើមគេចូលចិត្តដាក់បាតលោកចូលចិត្តសុំសិលចូលចិត្តអីនៅក្នុងនឹងទាំងអស់អញ្ចឹងដល់ពេលរៀបស្លាប់ណាពេលជុតិអារម្មណ៍នឹងវារលាយចេញពីប្រវាំងមកធ្វើឲ្យប្រវាំងនឹងคลายជាអារម្មណ៍បើកនៅវិមាត្រចិត្តមួយហើយផ្សាយទៅតាមរលកធាតុអាកាសគឺចនកកម្មចនកកម្មនាំទៅរកភព31ភពស៊ីគ្នាជាមួយនឹងវិមាត្រចិត្តរបស់យើងរាដាភពចាប់ពឹបពឹបពឹបហ្នឹងហើយតតាមអានឹងអញ្ចឹងសួរថាតើ789ដួងនឹងចិត្តមួយណាជាអ្នកតកាទៀតគឺអាចិត្តណាដែលយើងចូលចិត្តអន្សំទៅនឹងអន្សំទៅនឹងនៅក្នុងភវៈរបស់យើងហ្នឹងបើយើងអន្សំលោភៈច្រើនណាលោភៈខ្វះបញ្ញាលោភៈមានបញ្ញាលោភៈប្រកបដោយតតិណាលោភៈប្រកបដោយតតិអីហ្នឹងគឺថាលោភៈណាមានបញ្ញាអត់ទេក្នុងអភិធម្មលោភៈអត់មានបញ្ញាទេណាហ្នឹងហើយលោភៈជាតួអកុសលសុទ្ធតែយើងផ្លូវលោកនេះណារស់នៅផ្លូវលោកនោះអូយគេមានបញ្ញាដល់ហើយបានគេមានម្លឹងណាហ្នឹងហើយរោស៊ីកោផងកឹបផងហ្នឹងហើយបខំផងសលុតផងណាហ្នឹងហើយអញ្ចឹងគឺថាចិត្តមួយណាជាអ្នកតកើតទៀតគឺចិត្តដែលជាឧបនិស្ស័យដែលគាត់បានសន្សំមកហ្នឹងលោភៈច្រើនទោសៈច្រើនណាអត់សូវមោហៈច្រើនអីចឹងណាសន្សំចេញទៅគឺដួងណាមួយដែលសន្សំចេញពីប្រវាំងទៅគឺរឿងរ៉ាវដែលគាត់ធ្វើហ្នឹងយល់ទេហើយធ្វើភវៈកកិច្ចគឺពេលដែលទទួលអារម្មណ៍ហើយណាទទួលពេលអារម្មណ៍មកអញ្ចឹងវាញ័រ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 ឆក់តោងឆក់តោងអារម្មណ៍ដល់ពេលទទួលអារម្មណ៍មកស៊ីសោយហើយចប់ត្រឡប់ទៅវិញសម្រាកទៅវិញណាដូចនៅក្រោមដើមស្វាយមួយដូចជាមនុស្សម្នាក់ដែលដេកក្រោមដើមស្វាយចាំស្វាយទុំជ្រុះជំនាន់ប៉ុលពតតាអើយក្រោកទៅតាំងពីម៉ោង1ម៉ោង2ហ្នឹងហើយទៅអង្គុយសកុកតាមក្រោមដើមស្វាយដើមធ្លោកផ្លែធ្លោកធ្លាក់មកដុកសាប់តែស្ទុះទៅមនុស្ស2-3នាក់ចាំមកជុលក្បាលគ្នាស្រែកចង្វាក់ល្ងិតអត់ភ្លើងហ៎អាក្នុងព្រៃហើយតែសងំចាំរើសស្វាយទុំស្វាយខុសស្វាយព្រៃហ្នឹងហើយស្វាយព្រៃហ្នឹងហើយសាប់ក្ដុកមករੂ2-3នាក់មកស្រែកចង្វាក់ហ្នឹងហើយហ្នឹងដល់ពេលមើលមែនតើម៉ែទៅដែរម៉ែតាទៅដែរ
นั่งสายหลังจังงวบดามสวายมวยนั่งก็ขนมปรีจังยังดังปิดทั้งไงดามือตื้อเคยดังหยุบลางตัวอ้อยนั่งหลังใส่ให้อโปดมาตวนอยู่ตะไว้เจ้าพองให้อไว้เดลุยซีกบอดเกนั่นคืองวบนั่งไงตะบายตรีเอาเกดังไว้อันนั่งจังงวบจังรัวดำบายดำไอสัตว์กระดาษยกบันประกาศเพลิงให้บังแบบกิมเอาจังเป็นรถรุ่มก็เธอรถเพลิงอังรถเพลิงอังจังคือท่าสำนวนนั่งฉลาดจังพระประเดสันติกเกิดก็พระเวียงกับเกิดคือจะสมระหรือก็แต่สาภพนะพระเวียงมาไปเปียพระเวียงโบกมวยองแกะนะพระเวียงโบกมวยองแกะจิตชัดแต่สาภพพบบกวัดจิตชายคือพระเวียงบกวัดเมียนระเบียบชายจังเต้าเตวดาเตวดาเต้ามนุษย์มนุษย์เต้านะตามแต่สาภพแต่ครูนรู้นู่อาวัชนะเกิดคือเรียวโรคเกิดเรียวโรคอารามเรียวโรคอารามเปิดได้อารามมาปะนังทวีมาปะนังทวีคือจัดนังทวีการเรียวโรคอารามเนี่ยเรียวจับเรียวโรคอารามแต่สนะก็คือก็ได้เธอเคืองรูปตามเพลเพลเนี่ยดังรูปตามเพลเพลแต่สนะสัพนะเนี่ยสัพนะคือสลับนั่งโจลรุมสัพนะกาจมวยเจ้ากรมเนี่ยโจลสลับเจ้ากรมกัดก็ได้ยังนะสัพนะก็ขี้นะก็คลั้นสายนะก็รู้พอสนะก็คือการปะปอลเตาเรียงกายยืงนะปะปอลมาปะปอลเตาเรียงกายยืงก็ได้แต่เจ้าตุนรังไอ้นั้นสัมปะได้ชนะคือการจัดทัวกาแต่ตัวรำแต่ตัวรำสันเตระนะคือปจานาสัวรำวัฏฐะนะกัดก็ได้รำฉันคือท่าอารำเข้าหารำเตายืงสัตดังคลุนเดือดคลุนไอ้ยืงทัวแต่ดังคลุนนะเธอต้องดังคลวนจังหวัดประหลาดทาขมิ้นเนี่ยนะดังคลวนเชียงคลวนยืนตีนะอักระละอ้อคือยืนเธอเมียนคลวนจีเนี่ยดังนั่งไงดังแต่ยืนเราดำบ่มเปลี่ยนเธอขาดประมาณฉันนั้นประมาณยืนดังต่างอ้อนั่งไงแต่ยืนเราแต่เธอบอกท่านนะใจจวนสาวยารำนะเมียนตัวในตีสาวยารำตะเตียลำปณะนี้ตองยารำได้จวนสาวหายโยตะโกขนมตกแผ่แหวงโยโกขนมตกแผ่แหวงคือมีโกปีโจตกขนมแผ่แหวงนั่งให้โจเตกคือดักตำหนอพบดักตำหนอพบจ้าวิโดจีบรามเนี่ยได้กล่าวดามสวายหายรองจำสวายตุ่มชรุนั่งไงขวัญลึกลุกม้ากวัดเงือบกบาลกวัดเงือบกบาลเด็กจังกวัดเงือบกบาลมือกลายชรุจังคือดักอารูปเพียบเด็กนี่คลายที่เจียไตตาไตตาแผ่แหวงหายเงือบลางไว้บันสตูกราวกลางนึกยัวแผ่แหวงกุบเชตเตะแผ่แหวงกับจรณะรู้ให้บ้านสู้กราวไปไกลได้คือดักกิจกาเด็กนั่งแผ่แหวงกุบเชตเตะให้บ้านสู้ตัวเรียวโรพลายสบายได้ชิรุนั่งนั่งคืออาวัชนะกับเรียวโรเราจับบ้านปลาพลายสบายปุ๊บสัมปันชนะนั่งไงตองจับอยู่อารมณ์ให้บ้านบ้านาตะมนตะจ้าวตูมนตาจ้านั่งไงนกเมงตะมนตาอัดจำตาตะบนนี่นั่งไงสามประเด็จตะตูลให้บันสันเตระนะนั่นคือกระถานนั่งสวายด้วยกับแมนสวายนี่เรียงตุนตุ่มไม่นะบันสำหรับถานนั่งปัจจิสวายตุ่มแมนปอดถาวรนะให้บันโยมหายสบอหายวัดจิวันเมียนปุปเปลขณะนะจวนเปลกนะนั่นคือท่าหลดดังไปให้คำติดเต้าคำกันคำจะรู้เต้าด้วยจึงอาจจะวนเลยขณะติมเปลนั่นคือการตัดจับมอมลางมอมลางอาจจะวนติมวยหลุดเต้าเอาสันดานมาจวนติปีจึงบัดทรวงเกทรวงลุยเกบานมาดองลุยเกบานมาดองคือการแต่สบายจัดนั่งเทวต่อติดจวนนั่งไปซีเต้าจะรู้เต้าทรวงบานดักบาดลูกสบายกิตาซามาดองนาโกนี่ใช่นะดักบาดลูกแล้วกันตัดฟื้นกันตัดซ่อมเตาจวบนั่งไงทรวงบานจีขณีมาดองกาหายเนี่ยกาหายพระใดจีบานมาดองปปุ่นคลาเริงมอมนะถ้ากำเอาแต่นี้ติดจีต่อติดแต่กัดตัวเนี่ยตั้มนั่งหายถอยห้าวอย่าดังซอกมาแล้วเจียอันเดียดออกไงกรอยจังอันแรงเจียหายเนี่ยเจียไม่อันเป็น
លែងហ៊ានជេរផ្ទាល់ហ្នឹងហើយអញ្ចឹងគេថាមើលទូទាត់គ្នាហើយហើយបើបដោយឲ្យបានវាយទៀតណាថ្ងៃក្រោយតាតិចទូនវាយទៀតណាតិចទូនវាយទៀតអាជីវ័នហ្នឹងវិញវានាំរឿងញៀនញាមហ្នឹងរឿងញៀនញាមហ្នឹងអញ្ចឹងស៊ីស្វាយទុំហ្នឹងលិតគ្រប់គ្រប់គ្រប់ខំកាន់តែខ្លាំងទៅខ្លាំងទៅជីវ័នទី5ទី6ទី7ហ្នឹងអញ្ចឹងបើយើងធ្វើធွာវិញឬក៏ធ្វើបន់វិញយើងរំលឹករឿយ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 រហូតដល់ជីវ័នទី5ទី6ចောင်းចាំរឿងហ្នឹងគឺថាឲ្យផលរាប់កាប់ហ្នឹងហើយឲ្យផលរហូតដល់ប្រពុតអឺដល់ពេលយើងចុកតេតទៅយើងនឹងឃើញធ្វើបន់យើងបានសាអាបន់ហ្នឹងទៅតាមឲ្យផលរហូតហ្នឹងហើយខាងខាងអំពើបាបក៏វាឲ្យផលយូរចឹងដែរហ្នឹងហើយឲ្យផលរសាវុបដិសរីអាយផលសាប់បដិស័យអញគួរស្លាប់ម៉ែទេមិនគួរទេគាត់ខំបកាត់អញមកគាត់នឹកឃើញម្ដងនេះជីវ័នសោយ450,000ដងសោយគប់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 ຕົកជាកំណរអារម្មណ៍នៅក្នុងភវាំងឲ្យផលឡើងរាប់ប្រពុតណាប្រពុតត្រាស់ដល់ម្ដងផ្សឹងឡើងមិនចង់ចប់ការឲ្យផលរបស់កម្មតេតតលនឹងការពេញចិត្តនឹងការព្យាយាមរបស់យើងបើយើងពេញចិត្តធ្វើក្នុងរឿងនឹងខ្លាំងឲ្យផលក៏យូរហើយខ្លាំងដែរហើយព្យាយាមធ្វើកាន់តែខ្លាំងក៏យូរហើយខ្លាំងដែរអញ្ចឹងលោកតាអូទ្រីសម្រេចចិត្តថាអ្នកណាចង់កសាងអីណាចង់ធ្វើកត់អីឡើងមកធ្វើខ្លួនឯងទៅយួរដីយួរស៊ីម៉ងឡើងទៅធ្វើខ្លួនឯងទៅហ្នឹងហើយហើយលុយកាក់លោកអត់ដឹងអត់ឮទេអត់ប៉ះពាល់ទេអានឹងនាំឲ្យអាត្មាមានការតែអាត្មាកាន់លុយមិនយូរទេចោលមកក៏វ៉ែលលើហ្នឹងហើយអញ្ចឹងលោកអត់ប៉ះពាល់លុយសោះហ្មងអត់ដាច់ខាតអ្នកស្រុកអ្នកភូមិមកជើងភ្នំដឹងទាំងអស់លោកអត់កាន់លុយទេបើអត់បានបាយទេសុខចិត្តឆាន់ទឹកទៅទេហ្នឹងហើយអញ្ចឹងលោកតាសុំសួរមួយមានថាគេមានរបស់អញ្ចឹងគេថាគេគិតតែជាដឹងទេបាទធ្វើអំពើល្អអាក្រក់អីឬយ៉ាងណាគេដឹងទេបាទព្រោះជាក្រៅគឺគេមិនដឹងទៅបាទអីហ្នឹងហើយថាលើគេទៀតនេះឈ្មោះកបាទជាតិនេះឈ្មោះកជាតិក្រួយឈ្មោះក្តាន់អត់ឈ្មោះក្តាន់តាមយើងទៅទៅណាអញ្ចឹងបងចង់សួរថាវាយ៉ាងម៉េចទេបងអីហ្នឹងហើយហ្នឹងហើយបាទទាំងអស់ហ្នឹងហៅថាតតិបងណាហ្នឹងហើយតតិហ្នឹងគឺការយល់ឃើញក្នុងអភិធម្មគឺយល់ខុសហ្នឹងហើយគឺយល់ខុសតតិហ្នឹងអ្នកណាក៏យល់ឃើញដូចខ្លួនអ្នកណាក៏មានការយល់ឃើញរបស់គេដែរបងណាហ្នឹងហើយតតិហ្នឹងកើតចេញពីប្រពៃណីវប្បធម៌គ្រួសារកើតចេញពីការចេះដឹងខ្លួនគាត់ផ្ទាល់កើតចេញពីការសែបគប់ម៉ែឪគាត់ធ្លាប់និយាយឲ្យគាត់ដឹកឲ្យគាត់ដឹងថាអើយតងាប់ទៅត្រីអាំងអើយគ្មានទៅកើតឯណាទៀតទេឲ្យកុំទៅជឿណាហែងចាញ់បោកលោកហ្នឹងព្រះវិហារនឹងគ្រាន់តែជាកន្លែងមួយគេប្រមូលលុយពីមនុស្សល្ងង់ទេសាសនាគេប្រើតែទៅលើមនុស្សល្ងង់ហើយកុំល្ងង់ដូចគេហ្នឹងហើយកុំទៅជឿកុំទៅអីអញ្ចឹងគឺថាធ្លាប់ឮស្ដាប់ឮឪពុកនិយាយអញ្ចឹងសន្សំសន្តានវាសនាហ្នឹងឯងមកតមកទៀតហើយសាប់តែអាថាអំពលចិត្តហ្នឹងស្រូបឲ្យទៅជួបអញ្ចឹងដូចគ្នាអញគ្មានជឿណាងាប់អីកើតទៀតអីទេហ្នឹងហើយអញ្ចឹងមលគម្ពីមលិនបញ្ហាណាខ្ញុំក៏មានដែរខ្ជិយកទៅអានហ្នឹងហើយមលិនបញ្ហាគឺស្ដេចមលិនស្ដេចមលិនតៈហ្នឹងហើយនឹងព្រះភិក្ខុព្រះអរហន្តមួយនាមនាគសេននាគសេនទាំងពីរអ្នកហ្នឹងឯងជាតិមុនជាតិមុនមួយជាភិក្ខុមួយជានេនជាសាមណេរហើយលោកភិក្ខុនឹងអាងតែលោកភិក្ខុក៏ប្រើឲ្យសាមណេរនឹងបោះសម្រាមរាល់ថ្ងៃហើយបជាឲ្យយកសម្រាមនឹងយកទៅចោលឲ្យបានស្អាតហើយនេននឹងឯងណានេននឹងក៏នឹកក្នុងចិត្តថាហេតុតែគេភិក្ខុនឹងឯងគេប្រើឯងតាមចិត្តអាបោះកោទុកអញ្ចឹងសិនហើយស្អែកសង្កើបក៏មិនព្រមឲ្យឯងកាប់ឆាប់ឆាប់សូមឲ្យជាតិទៅមុខបាទសូមឲ្យខ្ញុំមានបញ្ញាធំដូចមហាសមុទ្រណាធំដោយមហាសមុទ្រហើយបានផ្ចាញ់បកុលនឹងឲ្យខ្មាស់គេក្តារចំណោមដល់ហើយព្រះវិខុនឹងជ្រាបចិត្តជ្រាបចិត្តនេនគិតអញ្ចឹងព្រះអង្គក៏តាំងអធិដ្ឋានថាសូមជាតិទៅមុខឲ្យមានកម្លាំងដូចជ្រាំងសមុទ្រហ្នឹងហើយឲ្យមានទំហំដូចជ្រាំងសមុទ្រសមុទ្ររលកធំប៉ុណ្ណាក៏មិនអាចផុតជ្រាំងបានអ្នកឯងសួរមកយ៉ាងម៉េចក៏ខ្ញុំឆ្លើយបានទាំងអស់អញ្ចឹងព្រះនាគសេននេះជាភិក្ខុហើយព្រះមលិននេះជានេននឹងឯង
ដល់មកកើតជាតិហ្នឹងព្រះមលិនជានេនហ្នឹងហើយព្រះភិក្ខុហ្នឹងគឺព្រះសំព្រះនិកសេនអញ្ចឹងព្រះមលិននេះជាស្ដេចចូលចិត្តកតេបណ្ឌិតណាហ្នឹងហើយឲ្យតែលឺសូណាអ្នកប្រាជ្ញស្កាត់ទៅស្កាត់ទៅសួរបញ្ហាទាំងអស់ហើយបើចម្លើយទាំងឡាយណាមិនសមហេតុផលទេលោកវាយភុំភុំភ្លាមហ្នឹងហើយវាយបោកភុំភុំមិនឲ្យរួចខ្លួននេះក៏មកឆ្លើយសើសើបោកបន្លំប្រទេសប្រាសអញ្ចឹងដល់លឺសូព្រះនិកសេននេះល្បីដែរស្កាត់ទៅជួបទៅដល់គាត់ឲ្យខូនភ្លាមទៅថាអាវាធ្លាប់សងសឹកគ្នាបានជាតិមកហើយឌូតទៅហ្មងហ្នឹងហើយទៅដល់សួរយោសួរយោហ្មងណាហ្នឹងហើយបើសិនជាព្រះពុទ្ធបដៅថាស្លាប់នឹងកើតទៀតណាមានព្រលឹងមានវិញ្ញាណទៅកើតទៀតមែនយើងធ្លាប់កាត់កណាធ្លាប់កាត់កអ្នកទោសធ្លាប់កាត់កអ្នកទោសរាប់មិនអស់មិនក៏មិនឃើញព្រលឹងនឹងចេញពីខ្លួនមកហ្នឹងហើយហើយព្រះនិកសេនថាមហាបពិត្រដែលផ្ទុំថ្ងៃឯងដែលផ្ទុំលក់មានដើរយល់សពឯងដែរហើយចូលមាននំមានាងនឹងអង្គុយបក់ផ្លិតនឹងមានឃើញព្រះអង្គចេញពីខ្លួនឯងអត់ដល់ហើយបានសួរទៀតអើបើថាមាននរោមានសួរយើងក៏តែងតែមានញាតយើងសុំសិលហើយសុំសិលហើយទៅកើតឋានសួគ៌មិនកំភើញមកប្រាប់ថាអញសុខទុក្ខទេអញសុខសប្បាយទេអីទេណាហ្នឹងហើយបានព្រះនិកសេនថាមនុស្សម្នាក់ដែលទៅចេញពីគុកនៅក្នុងគុកជុះអាចនៅនឹងស៊ីបាយនៅនឹងដេកនៅនឹងហើយសត្វតបានរួចពីគុកដឹកឃើញកន្លែងគុកវិញហ៎អត់ទេហ្នឹងហើយហ្នឹងហើយហ្នឹងដូចគ្នាអ្នកបានទៅឋានសួគ៌ងាយនឹកឃើញយើងទេដោយរួចពីកន្លែងគុកចឹងទៅដល់នោះវាសបាយសួនផ្កាមាននំមាននាងស្អីស្អីសបាយណាស្អាតអត់មានហត់បំពេញការងារប្រចាំថ្ងៃអត់មានធ្វើការម៉ោងស្អីសុំច្បាប់សុំអីទេសបាយណាស់ហើយពេលវេលារបស់គេក៏អត់ដូចយើងទៀតហ្នឹងហើយមួយថ្ងៃគេ1000ឆ្នាំយើងមួយថ្ងៃទឹករបស់គេ1000ឆ្នាំយើង10000ឆ្នាំយើងក៏មានអញ្ចឹងគេកើតទៅរំតកើតហើយបានមកព្រឹកឯងនេះ100ឆ្នាំងាប់បាត់អស់បាត់អញ្ចឹងរំតនឹកឃើញរោពពួកញាតបើមានទឹកមើលរោពពួកញាតទៅអស់បាត់នឹងទៅភពណាអស់បាត់ហើយអញ្ចឹងគ្មានពេលមកប្រាប់ទេហើយអញ្ចឹងបើអ្នកអាក្រក់ធ្លាក់នរកមិនក៏មិនប្រាប់ថាយើងធ្លាក់នរកហើយថាអើយទៅដល់កន្លែងគុកមានពេលអាណាគេលែងមកវិញគេវាយដំទាត់ធាក់នឹងឆេះក្នុងភ្លើងនឹងគ្មានពេលធ្វើធွာគ្មានពេលនឹកឃើញឲ្យយើងទេហ្នឹងហើយហើយបានព្រះមលិនអឺបើថាស្លាប់ទៅកើតទៀតហើយទៅកើតរបៀបម៉េចចូលតាមខ្លួនម៉ែនឹងចូលក្បាលឲ្យចូលពោះឲ្យចូលតាមចុងជើងមហាបពិត្រពេលថ្ងៃរះព្រះអង្គមិនដាល់ទៅប៉ះពលឺថ្ងៃទេថាដែលអាពលឺថ្ងៃប៉ះចំកន្លែងណាចូលកន្លែងហ្នឹងគឺវិញ្ញាណរបស់យើងដូចពលឺថ្ងៃអញ្ចឹងហ្នឹងហើយវាស្រូបទៅចូលទៅម៉ែឪនឹងស្រូបទៅម៉ែហ្នឹងគឺទៅតាមវាស្រូបបាតនាយកទៅនឹងហ្នឹងហើយឬមួយក៏មហាបពិត្រធ្លាប់រៀបអីវ៉ាន់ដាក់នៅក្នុងហបលីណាក្នុងហបលីរៀបខោអាវចេញធ្វើចេញទៅណាទៅណាយើងរៀបអីវ៉ាន់ដាក់បលីហើយចង់ដឹងថាតើអាខោក្លីរបស់យើងដាក់នៅជំនាន់ជាន់ទីប្រមាណជាន់ទីប្រមាណគឺយើងគិតទៅអាចិត្តរបស់យើងគិតទៅក្នុងអាវ៉ាលីហ្នឹងដឹងហើយហ្នឹងដឹងថាស្ទាប់ទីប្រមាណទីបំផុតទៅអនុមោទនីការឆ្លើយរបស់ព្រះនិកសេនណាទឹកចុងក្រោយថាព្រះអង្គជាព្រះអរហន្តឬព្រះអង្គជាព្រះអរហន្តឬព្រះអរហន្តគឺប្រយុទ្ធនឹងការលះតួខ្លួនទីបំផុតអស់ការប្រកាន់ថាអញនេះជាអញជាអីអីដល់ពេលព្រះអង្គអស់អញ្ចឹងព្រះអង្គមានឆ្លើយថាព្រះអរហន្តតែងតែមានក្នុងលោកមេអង្គ8ឲ្យជាផ្លូវដើរទៅកាន់ព្រះនិព្វានមានអ្នកដើរគង់មានអ្នកដល់ប្រយ័ត្នដែលនាំគ្នាថាឥឡូវនេះអស់ព្រះអរហន្តហើយអីចេះចុះអីណាហ្នឹងហើយមើលយើងមើលចម្លើយអស់ហ្នឹងយើងដឹងមានផ្លូវគឺមានអ្នកដើរឲ្យតែមានអ្នកដើរគង់មានអ្នកដល់គ្រាន់តែដើរយឺតដើរលឿនបន្តិចប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងគឺថាអរិយបុគ្គលនៅមានអញ្ចឹងគឺថាតទ្ធិហ្នឹងគឺតាព្រាមនឹងខឹងព្រះពុទ្ធឲ្យស្អីតិចតទ្ធិស្អីតិចតទ្ធិអញ្ចឹងស្កាត់រជួបព្រះពុទ្ធហ្នឹងហើយមនីលសម្ដាប់ឧត្តមសត្តថាយើងសម្ដែងធម៌សិតទ្ធិតទ្ធិខ្លួនឯងហ្នឹងក៏សម្ដែងតទ្ធិដែរព្រះថាត្រូវហើយអតតថាគតក៏សម្ដែងតទ្ធិដែរតែជាតទ្ធិនាំឲ្យមានភាពស្ងប់រងាប់ហ្នឹងហើយតទ្ធិដែលមានសមហេតុផលសមហេតុផលធ្វើឲ្យមនុស្សស្ងប់រងាប់លែងឆ្ងល់លែងទើសទាស់លែងឆ្លោះគ្នាដល់អតទ្ធិថាអើយគ្មានណាសម្លាប់មនុស្សអីទេណាគ្មានណាសម្លាប់ដីសម្លាប់ទឹកសម្លាប់ភ្លើងខ្យល់គ្មានណាសម្លាប់ចិត្តបានទេ
ហ្នឹងហើយអញ្ចឹងការស្លាប់គ្នាគ្មានផលគ្មានអីទាំងអស់អានឹងនាំកັບស្លាប់ពេញទឹកពេញដីដល់តែព្រះលោកបុយលវាហេតុផលយើងមើលធម៌ព្រះចង់គិតមកត្រូវផ្លូវលោកគិតតាមផ្លូវលោកក៏ត្រូវគិតតាមផ្លូវធម៌ក៏ត្រូវណាត្រូវទាំងអស់ហ្នឹងហើយពីការស្លាប់កើតទៀតអីហ្នឹងបដៅឲ្យខ្លាចអំពើអាក្រក់ហ្នឹងវាបានសុខទាំងបច្ចុប្បន្នហ្នឹងផងហើយថាទៅថ្ងៃមុខទៅឋានសួគ៌យ៉ាងម៉េចយ៉ាងម៉េចគ្មានណាដឹងទេប៉ុន្តែក៏វានាំមកសេចក្តីសុខក្នុងបច្ចុប្បន្នភាពនេះដែរអញ្ចឹងបានព្រះអង្គថាព្រះធម៌នេះនាំមកនូវសេចក្តីសុខក្នុងបច្ចុប្បន្នផងសុខក្នុងបរិលោកផងសេចក្តីសុខមានចំណែកពីរនៅក្នុងព្រះធម៌ហ្នឹងហើយអញ្ចឹងគឺថាជំនាន់ព្រះមានតតិ62យ៉ាងអ្នកខ្លះថាស្លាប់ហើយកើតទៀតខ្លះមិនកើតទៀតខ្លះណាស្លាប់ហើយកើតទៀតខ្លះមិនកើតទៀតខ្លះកើតទៀតក៏មិនមែនមិនកើតទៀតមិនក៏មិនមែនអាឆ្លើយយករួចខ្លួនឆ្លើយយករួចខ្លួនគឺអាតតិនឹងអាយកយកអាពិតក៏ដូចខ្លែងខ្លាយខ្លែងខ្លាយក៏ដូចពិតយកអាបរមត្ថអានបញ្ញត្តិញុំបច្ចុប្បន្នចូលគ្នាហ្នឹងហើយស្លាប់ហើយថាកើតទៀតក៏កើតទៀតខ្លះក៏មិនមែនមិនកើតទៀតខ្លះក៏មិនមែនបាទថាក្នុងខណ្ឌ5ហ្នឹងអាវិញ្ញាណហ្នឹងទៅកើតទៀតក៏ថាមិនមែនក៏ថាមែនក៏បានណាថាមែនក៏បានអាធិដ្ឋដីទឹកភ្លើងខ្យល់នេះនៅចោលដដែលចោលក្នុងធម្មជាតិដដែលតែអានេះលួចទៅកើតទៀតណាអញ្ចឹងតតិ62ប្រការហ្នឹងឯងបើយើងយកសម្រួលមកគឺថាមានអីខ្លះមានសកាយតតិសកាយតតិហើយមច្ឆាតតិមច្ឆាតតិនិយតមច្ឆាតតិនិយតមច្មច្ឆាតតិហើយសមាតតិអសកាយតតិនេះអ្នកណាក៏មានដែរវាជាធម្មជាតិមានស្រាច់ពីកំណើតមកព្រោះរាងកាយធ្វើពីអាតូមចឹងហើយការប្រកាន់ខ្លួនការអីអីហ្នឹងគឺថាការប៉ះមិនបានគេមើងាយមិនបាននិយាយលើមិនបានអីគឺមានគ្រប់គ្នាមានគ្រប់គ្នាគ្រាន់តែអ្នកខ្លះស្រាលស្ដាងដោយបញ្ញាគេនិសមមកច្រើនជាតិហើយនិសមលះអាហ្នឹងណាហ្នឹងហើយអាការយល់ខុសមច្ឆាតតិនេះយល់ខុសណាយល់ខុសអាចផ្លាស់ប្ដូរបានបើសិនជាមានការសែបគប់ត្រូវសែបគប់ត្រូវមានអ្នកជួយត្រូវដល់មច្ឆាតតិនិយតៈទៀងណានិយតៈមច្ឆាតតិគឺខ្លួនឯងនឹងប្រកាន់មមទៅបែរព្រះក៏ជួយមិនបានដែរអានេះបានគ្រោះថ្នាក់និយតមិឆាតតិនេះគ្រោះថ្នាក់ណាស់ហើយសមាតតិនេះគឺតរោរួចចាក់ទុកហើយសាសតតតិចាណានយកម្មណាកម្មទៅបានតែក្រុមសាសតតតិសាសតតតិនេះសាសសាសនឹងគួរតែសូនណាតែវាទៀងយើងចាំអញ្ចឹងណាព្រោះតតិ62ហ្នឹងបើសម្រួលមកមានតែ2ទេសាសតតតិនិងអុឆេតតតិអុឆេតតតិតតិ6តតិ62ប្រការហ្នឹងបើសម្រួលមកមានតែ2ទេសាសតតតិគឺទៀងអុឆេតតតិគឺសូនទៀងគឺថាទៀងតែនឹងកើតទៀតបើស្លាប់ពីមនុស្សនឹងទៅកើតជាមនុស្សបើស្លាប់ពីសត្វនឹងកើតជាសត្វស្លាប់ពីទេវតានឹងកើតជាទេវតាអត់មានប្រែប្រួលមកពីណាទេព្រះអតិទេពកើតមកយ៉ាងម៉េចគឺនៅតែអញ្ចឹងហ្នឹងហើយអញ្ចឹងជាជំនឿព្រះអតិទេពណាអានេះជំនឿតាមផ្នែកសាច់តែស្លាប់ទៅសូន្យចប់ហើយគ្មានទៅកើតទៀតមិនទៅអីទេហ្នឹងហើយចប់លែងទៅស្អីទៀតដែរអានេះតាមផ្នែកសាច់ ਮੰ សង្ចខុហ្នឹងជាងតតិ62ប្រការសម្រួលមកមានតែ2ទេដែលយើងត្រូវប្រុងប្រយ័ត្នណាប្រុងប្រយ័ត្នគឺយើងមកសមាតតិណាសមាតតិចែកចេញជា2លោកយៈ10លោកយៈមាន10ប្រការជឿថាឪពុកមានគុណម្ដាយមានគុណណាលោកនេះមានបានន័យថាស្លាប់មានសត្វស្លាប់ពីលោកដតីមកកើតក្នុងលោកយើងនេះលោកខាងមុខមានចង់និយាយថាស្លាប់ពីលោកនេះនឹងមានទៅកើតលោកខាងមុខកម្មមានផលរបស់កម្មមានវិបាកកម្មមានណាមានសត្វឧបបត្តិកកំណើតសត្វដែលកើតមកធំឯងគ្មានមេគ្មានបាមានសមណៈអ្នកបួស
ស្វែងរកធម៌ត្រាស់ដឹងដោយខ្លួនឯងដោយមិនចាំបាច់មានព្រះអាទិទេពបរៀនមានណា10យ៉ាងហើយបានលោកុត្រៈណាលោកុត្រៈសមាទិដ្ឋិលោកុត្រៈសមាទិដ្ឋិគឺ4គឺអរិយសច្ច4ហ្នឹងជឿច្បាស់តាមអរិយសច្ច4ចាប់ពីសោតាទៅដឹងថានេះទុក្ខនេះជាហេតុរបស់ទុក្ខនេះជាការរលត់ទុក្ខនេះជាផ្លូវរំលត់ទុក្ខណាអញ្ចឹងសមាទិដ្ឋិមាន2យ៉ាងណាជាលោកុយៈ1ជាលោកុត្រៈ1អញ្ចឹងគេយល់ឃើញស្អីស្អីសពបែបសពយ៉ាងគឺនៅលើតតិដ្ឋិហ្នឹងទេណាបងហ្នឹងហើយគឺងប់រស់តតិដ្ឋិហ្នឹងងប់រស់នៅលើការគិតហ្នឹងអញ្ចឹងបានព្រះអង្គដាក់សមាតតិដ្ឋិសមាសង្កបៈការយល់ត្រូវនិងការត្រេះរិះត្រូវសម្រាប់ដឹកនាំជីវិតគឺងប់រស់នៅលើការគិតទាំងអស់បច្ចុប្បន្នរបស់យើងបានប៉ុណ្្នឹងគឺមកពីការគិតរបស់យើងទាំងអស់ហ្នឹងហើយគិតតែបានប៉ុណ្ណឹងបើសិនជាយើងចង់ខ្លាយជាអ្នកប្រមឹកចង់ខ្លាយជាអ្នកស្អីស្អីគឺអត់បានមកប៉ុណ្ណឹងទេទៅប្រមឹកបានសម្រេចបាត់ហើយហ្នឹងហើយអត់មកអញ្ចឹងទេអញ្ចឹងម្នាក់ម្នាក់បច្ចុប្បន្នភាពរបស់មនុស្សម្នាក់គឺជាលទ្ធផលនៃការគំនិតនៃការគិតរបស់គាត់លទ្ធផលនៃគំនិតរបស់គាត់អញ្ចឹងការគិតហ្នឹងគឺមានខុសមានត្រូវឲ្យតែចេញមកគឺប្រកាន់ណាតតិឲ្យមានអ្នកប្រកាន់តតិមេនះតណ្ហាខ្ញុំថែមមួយទៀតឧបាទានគឺអា4ហ្នឹងអ្នកនាំឲ្យវិនិច្ឆ័យលោកនេះទៅហ្នឹងហើយឲ្យមនុស្សម្នាក់ម្នាក់សុទ្ធតែមានការយល់ឃើញហើយមេនះប្រៀបធៀបថាការយល់ឃើញរបស់ខ្លួនត្រូវជាងគេហើយចង់ឲ្យគេធ្វើតាមគំនិតខ្លួនប្រកាន់មាំឲ្យថាមកតែអញ្ចឹងបើហើយមិនមកងាប់ណាលោកពូទីនហើយសេលិនស្គីអីហ្នឹងហ្នឹងហើយអញត្រូវតែទៅជាសហភាពសូវៀតវិញណាឯងត្រូវតែមករណបអញទេអញទៅខាងសេរីណាចុះឡើងចុះឡើងជ្រុលដៃជ្រុលជើងមិនតង្វាប់វាផេះអឺរ៉ុបទាំងមូលហើយប្រើនុយក្លេអែប្រើអីមកមិនតែអឺរ៉ុបដោយទាំងខ្មែរហៀសបោឈុតឆាត់ឆាត់សាត់អលៀកសួតងាប់អស់ទៅចឹងគឺថាអ្វីអ្វីជៀសមិនផុតពីគំនិតទាំងទេចឹងនៅក្នុងកថាវត្ថុ10ព្រះលោកថាបើគ្មានការអីទេស្ងៀមស្ងៀមពេលភ្នែនស្ងៀមបើមិនចឹងទេតែនិយាយចេញមកគឺទៅគ្នាហ្នឹងមកព្រះអរហន្តក៏ប្រយុទ្ធគ្នាដែរហ្នឹងហើយតែមិនមែនប្រយុទ្ធដើម្បីលៀបសការៈទេគឺប្រយុទ្ធក្នុងធម៌ហ្នឹងហើយព្រោះនេះសំដួលចៅសួរទៀតថាតើអស់កលេសហ្នឹងចេះអស់ចេះសពអត់ច្រឡោះឬអត់ទេបដិសម្បទា4ព្រះអរហន្តច្បងគេក្នុងពុទ្ធសាសនាបដិសម្បទា4មាន1000ឆ្នាំក្រោយពុទ្ធប្រេនពៀនទៅអានឹងបានចេះសពអត់ច្រឡោះហ្មងដល់អរហន្តក្រោយក្រោយនឹងចេះដោយបច្ចេកទេសខ្លួនរៀងខ្លួនខ្លះបានជាព្រះអរហន្តដោយអាណាបានុស្សតិខ្លះដោយកសិណខ្លះដោយអីចឹងដល់ហើយទៅប្រយុទ្ធគ្នាហ្នឹងហើយហើយខ្លះអធិស្ស្រ័យស្រុកសុកស្រួលសំដែងតធម៌មិនបាច់ធ្វើអីទេដេកស៊ីតគុកតគុកណាមើលតែចិត្តចឹងទៅអត់ទៅតតេះដៀលពួកអ្នកចូលព្រៃមកវាល្មិចវាកលេសនៅក្នុងចិត្តសោះលមោះអីវាចូលព្រៃចូលព្រៃឲ្យមោះខំឲ្យសេះឲ្យវេទនាអាអ្នកចូលព្រៃចុះវាល្មិចវាអត់ធ្វើអីសោះហើយវាសំពឹងបាននិព្វានវានៅដេកសុកទាំងក្នុងកត់ណាក្នុងស្រួលហ្នឹងហើយគឺថាឆ្លោះគ្នាទៅវិញទៅមកអត់ឈប់អញ្ចឹងបងលឺអីក៏ដោយនៅត្រឹមតតិដ្ឋិកាលណាយើងមានសតិតន់ប្រាប់ថាត្រឹមតតិដ្ឋិអាហ្នឹងរួចខ្លួនណាវាត្រឹមតតិដ្ឋិតតិទាំងពួងបន្ទៀងប្រែប្រួលភិក្ខុទាំងឡាយលោកឃើញថាសកាយតតិហ្នឹងវាគ្រោះថ្នាក់ណាស់លោកឆ្លោះគ្នាទៅណាដឹងរឿងភិក្ខុកោសម្ពីហ៎ហ៎អត់ធ្លាប់លឺហ្នឹងហើយព្រះភិក្ខុជាធម្មកថាលោកល្បីខាងបកែទេហ្នឹងហើយបកែទេគឺថាជំនាញមកខាងទេដោយឡុងចន្ទាអញ្ចឹងល្បីទលេងណាទលេងណីហ្នឹងហើយអញ្ចឹងទៅក៏ថ្ងៃមួយលោកចូលប្រគុណជុះអាចហើយលៀងគូតហើយសល់ទឹកកលាតឡោកហាទឹកសល់ក្រោយគេហ្នឹងគឺខ្ពើមណាស់ណាទាំងយើងទាំងគេណាផឹកទឹកក្រោយខ្លួនក្រោយគ្នាដែរលេអត់ដែលផឹកទឹកក្រោយគ្នាទេណាសល់ពីគ្នាអត់ដែរទេហើយអញ្ចឹងទៅព្រះលោកបញ្ញត្តិតែកុំឲ្យឆ្លោះគ្នាគេថាប្រើទឹកឲ្យអស់ពីតឡោកហើយផ្កាប់តឡោកកាប់ត្រឡោកទៅលៀងគូតភិក្ខុធម្មកថាក៏អត់ដឹងរឿងក៏អត់ដឹងប្រវត្តិអត់ដឹងអត់ចាំបញ្ញត្តិសិក្ខាបទហ្នឹងអញ្ចឹងលៀងគូតដែរសល់ទឹកកលាស់ត្រឡោកដល់ហើយភិក្ខុខាងវិន័យភិក្ខុខាងវិន័យចូលជុះម្ដងដល់ចូលទៅឃើញដឹងអញ្ចឹង
ទៅសួរថាមនីលអាបសោអ្នកដឹងទេថាការទុកសល់បសល់ទឹកហ្នឹងជាវិន័យណាជាបញ្ញត្តិខោសិកាបតភិក្ខុធម្មតកថាអូអាត្មាអត់ដឹងផងតើបាបទេអត់មានចេតនាអញ្ចឹងភិក្ខុខាងសិលថាអើបើដូច្នោះមិនបាបទេមិនបាបទេព្រោះគ្មានចេតនាធ្វើអត់ចាប់រឿងទេចេញទៅវិញដើរអួតនេះទៀតអូអាពួកខាងវិន័យគាត់ឯងជួអាចសល់ទឹកប៉ុណ្ណឹងអូមកធ្វើឯងណាស្ដីសួររវិន័យអីដល់លោកខាងវិន័យអាពួកនិយាយវាបានតែនិយាយណាបានតែនិយាយគ្មានដឹងស្អីទេវិន័យអត់សោតអត់ព្រានអីទេតែផ្ដេសតែផ្ដាស់ជួអាចសល់ទឹកហ្នឹងហើយចុះឡើងឡើងតែមកផ្លែទេអាពាកពិតប្រាប់ប៉ុណ្ណឹងតិចថាទៅផ្ទះវិញបានផ្សាយតអត់ទេណាជឿហ៎តែបើនិយាយដើមគេប្រាប់តែប៉ុណ្្នឹងមកផ្លែលឺមកជាងពេញលើហ្នឹងហ្នឹងហើយលឺមកជាងពេញលើហ្នឹងអញ្ចឹងគឺថាគ្រាន់តែនិយាយចង់ភ្លាមភិក្ខុក្នុងវត្តបែកនេះជាពីក្រុមភ្លាមមកក្រុមខាងធម៌មកកថាមកក្រុមខាងធម៌វិន័យហ្នឹងហើយដល់ភិក្ខុបែកនេះជាពីក្រុមទេវតាបែកនេះជាពីក្រុមដែរព្រំបែកនេះជាពីក្រុមដែរអ្នកភូមិដឹងរឿងបែកនេះជាពីក្រុមដែរចុះឡើងចុះឡើងចុះឡើងឌៀមតាមដាក់នេះចុះឡើងវាយគ្នាបដ ாய் ណាវាយគ្នាលោកចុកក្បិនលាន់ចុកក្បិនដាក់គ្នាដោះស្រាយគ្នានឹងកដាប់ដៃខ្លះណាដបងខ្លះដុំដីខ្លះព្រះអញ្ចឹងចេញមកខាត់កដាល់គឺទាញព្រះទៅមកគេរុញព្រះណាសូមព្រះអង្គគង់ឲ្យស្ងៀមចុះពួកខ្ញុំប្រកាសថាខ្ញុំព្រះអង្គនឹងរងាប់ដល់អធិការនឹងអង្គថាវាមិនណាណារងាប់ដុំដីនឹងដបងទេជប់ទៅទៅចែកគ្នាអត់ទេហ្នឹងហើយសំពងនេះដាក់តលលោកលបោះដេករៀលពេញវត្តព្រះរកថាពួកអំបលយោនេះខាត់អត់ស្ដាប់ព្រះអង្គទៅព្រីប៉ាលេឡៃទៅហ្នឹងហើយមុនទៅតែម្អងឯងយកបាតមួយទៅព្រីប៉ាលេឡៃទៅតម្រៃប៉ាលេឡៃបំរើដងទឹកបក់ផ្លិតឲ្យស្វាទៅកាច់ស្វាទៅកាច់ខ្មុំមកព្រះអង្គអត់ទទួលដកមេខ្មុំចេញបានព្រះអង្គឆាន់ដល់ហើយទៅអ្នកស្រុកកហបតីឯថាអាពួកនេះឲ្យស៊ីយូយូឬលុយតាឲ្យស៊ីធាត់យូយូសម្រាប់គ្រូខ្លួនឯងអត់ស្ដាប់ផងបានចិត្តអាលំបលយោកុំដំគេដាក់បាយឲ្យស៊ីហើយឈប់ដាក់បាយឲ្យស៊ីពួកហ្នឹងអត់បាយអត់បាយស៊ីយូទៅមិនដូចលោកយាយឌីអីបានពីថ្ងៃឃ្លានចិត្តចតោងមហេតមហេតស្លាំងរៀងខ្លួនទៅថ្វាយអង្គព្រះអនន្តព្រះអង្គជួយមុនព្រះមកវិញមកបបដាច់បាយសគុតអស់ហើយព្រះអនន្តក៏ចេញទៅមុនព្រះអង្គឡាប់មកវិញមកអញ្ចឹងតតិណាហ្នឹងហើយគ្រោះថ្នាក់ដោយសារតតិមិញះតណ្ហាបាទានហ្នឹងអញ្ចឹងភិក្ខុទាំងឡាយឃើញផលវិបាករបស់តតិទៅសួរព្រះតើធ្វើម៉េចដើម្បីរងាប់តតិហ្នឹងព្រះអង្គសួរថាតតិកើតនៅទីណាថាកើតក្នុងខណ្ឌ5ព្រះអង្គអញ្ចឹងខណ្ឌ5ហ្នឹងជារបស់យើងទេខណ្ឌ5ជារបស់យើងទេអត់ទេណាហេតុអីបានថាអត់បើមិនចាំដើរឆ្លងខ្នល់ឡានបុកទៅណាហេតុអីបានថាអត់ហ៎វាអត់ទៀងវាមិននៅក្រោមអំណាចយើងទេវាប្រព្រឹត្តទៅរកចាស់ឈឺស្លាប់បង្គាប់បញ្ជាមិនបានណាអញ្ចឹងវាមិននៅក្រោមអំណាចយើងវាអត់ទៀងវាកើតរលត់អញ្ចឹងវាមិនមែនជារបស់យើងទេបើមិនមែនជារបស់យើងហ្នឹងតតិរបស់ណាបើខណ្ឌ5មិនមែនជារបស់យើងតតិកើតនៅក្នុងខណ្ឌ5តែឥឡូវនេះខណ្ឌ5មិនមែនរបស់យើងអញ្ចឹងតតិជារបស់ណាជារបស់លោកនេះជារបស់លោកនេះជំនាន់លោកតាជឿនណានលោកតាកេងបន្សាក់ឆ្លោះគ្នាអញ្ចឹងទៅឥឡូវគាត់ទៅណាអស់ហើយងាប់អស់ហើយណាសល់តែជំនួសហ្នឹងឯងយើងមកនេះឆ្លោះគ្នាទៀតណាណាប៉ុលពតថាលន់ណុលវាកាន់កាប់ប្រទេសមិនស្រួលសោះស្អីណាណាវាធ្វើខ្ញុំអាមេរិកជាអាមេរិកចេះចុះហើយវាពីលីអាវ៉ាសែទុកអញម្ដងអញឡើងផ្លែត3លាន5សែនអ្នកងាប់អស់ម៉ត់ហ្នឹងណាអញ្ចឹងគឺថាតតិមិញតណ្ហាបាទានណាជាទោសជាទុកអញ្ចឹងគេយល់ថាស្លាប់វាកើតទៀតកើតទៀតអីបើយើងដោះស្រាយបានដោះស្រាយដោយមេត្តាបើស្ដាប់ទៅមើលទៅបែបរៀងជើងមើងទេមកសួរអញតាតែចៅសួរកន្លែងទៅនោះទៀតទៀតទៅណាអសសតៈណាសសតៈតតិគឺទៀងមនុស្សស្លាប់ពីមនុស្សកើតជាមនុស្សព្រះអតិទេបកើតមកយើងជាមនុស្សជាសត្វជាឆ្កែជាឆ្មាអត់អាចដូរគ្នាទៅវិញទៅមកទេចុះចាលោកតាអញ្ចឹងចៃឆ្ងល់ក្នុងការអ្នកឯកសារកំពុងបាត់យល់ថាតោសៈមោហៈណាថា
ំច្រើនអីច្រើនឈ្នះពី10ទៀតគេតែសម្រាប់យល់យល់ទៅជាបាយភូមិបាទតែខ្ញុំចង់ចំណំអញ្ចឹងតែអេអានឹងពីយើងយើងអាចកាត់ជាឆ្កែឆ្មាបានទេបានទេហ្នឹងហើយបានហ្នឹងហើយអញ្ចឹងវាមិនទៀងនេះទេអាទៀងនេះទៀងនេះចង់និយាយថាព្រះអតិទេពហ្នឹងជំនឿអតិទេពកើតយើងជាមនុស្សគឺថាស្លាប់ពីមនុស្សទៅជាមនុស្សពីទេវតាទៅទេវតាពីឆ្កែទៅឆ្កែឆ្មាទៅឆ្មាអត់អាចមនុស្សទៅឆ្កែទៅឆ្មាបានទេហ្នឹងហើយហ្នឹងហើយហ្នឹងហើយបាទតែបើយើងពួកទៀងរបស់យើងនេះគឺថាហ្នឹងហើយបើគាត់ផឹកជាប់តែរហូតអញ្ចឹងគឺថាទៀងទៅអបាយភូមិហ្នឹងណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងអានេះជំនឿអាទិទេពចឹងយល់បានណាបងណាណាចឹងសំណួរមួយនេះបានដោះស្រាយហើយសំណួរមួយទៀតគេថាខុសខាងឪពុកខុសខាងម្ដាយខុសខាងមេខាងបាខុសចាស់ទុំអាខុសនឹងមានតែអត់ណាឲ្យតែយើងកូនចៅឈឺអីទៅគ្រោះថ្នាក់អីទៅតែចាប់យាមមើលគ្រូទាយថាខុសខាងម៉ែហើយរៀបគ្រូបាត់ឈីខាងម៉ែខាងអីទៅណាឈីហើយជំងឺហ្នឹងណាខុសខាងឪពុកហើយហើយយើងច្បាប់កម្មវល់ខុសអញ្ចឹងចង់និយាយថាហេតុតែមួយឲ្យផលច្រើនណាឲ្យផលច្រើនក៏មានហេតុមួយឲ្យផលមួយក៏មានហេតុមួយឲ្យផលច្រើនក៏មានណាហេតុច្រើនហេតុច្រើនឲ្យផលតែមួយក៏មានឲ្យផលតែមួយក៏មានសាងហេតុច្រើនយ៉ាងណាក៏ដោយក៏នៅតែងាប់ផលហេតុច្រើនឲ្យផលតែមួយអញ្ចឹងគឺថាមូលហេតុដែលយើងឈឺយើងជួបគ្រោះថ្នាក់អីវាអាចជាអកុសលវិបាកក៏មានណាហេតុរបស់វាច្រើនណាហ្នឹងហើយជាអកុសលវិបាកក៏មានជាខ្មោចដូនតាប្រកាន់ក៏មានណាជាច្បាប់កម្មដែលយើងធ្លាប់បានធ្វើទៅលើអ្នកដតីមកក៏មានណាវាសិតតែជាការពិតណាអញ្ចឹងបើថាយើងឈឺហើយមើលមិនជាអីមិនជាហើយសិតតែរៀបទៅថ្វាយសធម៌បិសីដូនតាម៉ែឪទៅជាអាហ្នឹងហើយហើយបើថាទេអញមិនសុខចិត្តទេអញធ្វើអីទៅបានសុខចិត្តងាប់តាមកម្មទៅតាមកម្មទៅហ្នឹងហើយអេបើថាខំរក្សាជីវិតទុកសិនទុករមៈផលណាទុកមើលកូនចៅអីរទៅសិតរបស់យើងតើអារឿងគឺរឿងដែលយើងទៅទៅមួយគេទៅទៅមួយគេអូធ្វើឯណារៀបស្ធរបៃសីណាវាមិនប្រមងាប់តាមកម្មសោះទុកចាំខ្លួនយើងងាប់តាមកម្មវិញទៅណាហ្នឹងហើយអញ្ចឹងគឺថារឿងខ្មោចម៉ែឪមេបាចាស់ទុំគឺថាមានពូជអម្បូរបស់គេពូជអម្បូររបស់គេពូជរបស់គេនឹងជាដូនជាតារបស់គេនឹងគេមើលថែកូនចៅជាមហាគ្រួសារមួយហ្នឹងហើយហើយមិនមែនតែពួកយើងទេណាឡាវស្ទូរីណាស្ទឹងរឿងស្នេហាមួយហ្នឹងហើយជេនីអាប្រុសតួឈ្មោះអីទេអាតួឈ្មោះមែនមែនអូជីលជេតអូរ៉ូមីអូណាមែនជីលជេតរ៉ូមីអូទេឡាវស្ទូរីរឿងកំសត់មួយរបស់ត្រកូលហាវើតត្រកូលហាវើតនៃសកលវិទ្យាល័យហាវើតនៅសង្គមអាមេរិកដើម្បីប្រយុទ្ធគ្នាគឺគេធ្វើអំពើល្អប្រកួតគ្នាហើយហែងធ្វើសាលាអញធ្វើសាលាអញធ្វើវត្តទៀតបាទនៅហ៊ានធ្វើពហិយអញធ្វើស្ពានហើយធ្វើស្ពានអញធ្វើអានេះធ្វើពេទ្យធ្វើអីគឺថាត្រកូលហាវើតមហាសិទ្ធិធំធំយើងក៏ចឹងដែរយើងចឹងដែរចំនួនព្រះបរមរតនកោដ្ឋទសវត្សឆ្នាំ50 60យើងមានអុកញ៉ាធំធំរបស់យើងនៅបាត់ដំបងលោកអុកញ៉ាអៀបខុតលោកអុកញ៉ាណេតយ៉ងតាណេតយេយ៉ងណានៅរាល់ថ្ងៃចែកដីរបស់គាត់អីនៅរាល់ថ្ងៃគឺថារោស្រូវរោងកបានមកគាត់ធ្វើសាលារៀនគាត់ធ្វើមន្ទីរពេទ្យប្រកួតគ្នាហ្នឹងហើយហើយធ្វើផ្លូវណាស់ធ្វើផ្លូវណាស់ធ្វើបានប្រហែល10គីឡូអញ20គីឡូខាងនេះធ្វើជូនជាតិតែអញ្ចឹងបកគោណាលោកឲ្យងារជាឯកឧត្តមឧត្តមគឺខ្ពង់ខ្ពស់ថ្លៃធ្នូឯកគឺមួយមានតែមួយដែលខ្ពង់ខ្ពស់ថ្លៃធ្នូណាឬក៏ស្អីអុកញ៉ាណាអុកញ៉ាគឺអ្នកមានបញ្ញានៅក្នុងសេចក្តីល្អក្នុងប្រទេសជាតិអីចឹងហ្នឹងហើយឥឡូវរឿងផ្សេង
ឥឡូវបាញ់និយាយណា Love story អញ្ចឹងដែរតកូល Harvard គាត់ធ្វើល្អខ្លាំងណាស់រហូតដល់សាកលវិទ្យាល័យ Harvard នៅទៅរាល់ថ្ងៃហ្នឹងហើយអញ្ចឹងកំថាយើងអីគ្រាន់បើពូជអាមេរិកពូជអីគេប្រកាន់ពូជហ្នឹងណាហ្នឹងហើយរហូតដល់ចៅអាចៅប្រុសនោះឆ្លាញ់នាងជេនីជនជាតិអ៊ីតាលីហ្នឹងហើយអត់យកអាមេរិកមហាសេដ្ឋីដូចគ្នាតាយាយអត់និយាយរោហើយតាយាយអត់និយាយរោកូនចៅកូនឪពុកម្ដាយត្រូវវេទនាធំព្រោះមរតកឲ្យអីនៅលើតាយាយអ្នកចែកតែអីចឹងវាខ្លាំងលើអាមរតកហ្នឹងទៀតអញ្ចឹងវេទនាហើយតែពេលជេនីធ្វើគ្រូបរៀនផងឲ្យផងជួយស្វាមីអាចៅនឹងត្រូវបារ៉េត Harvard កាត់កាល់អឺត្រូវហើយអាប្រុសឈ្មោះបារ៉េត Harvard ឃើញអាការចងចាំរបស់យើងថាយូវ៉ាន់វារើចាញ់វិញរឿងហ្នឹងខ្ញុំមើលតាមឋានៈតូចតូចហ្នឹងហើយមើលជាខ្មែរផងដល់ពេលនេះមើលជាភាសាបរទេសផងដល់ពេលចៅបារ៉េតហ្នឹងគាត់ត្រូវម្ដាយឪពុកដូនតាកាត់កាល់ចោលព្រោះគាត់មកស្រឡាញ់ជនជាតិអ៊ីតាលីអញ្ចឹងកាត់កាល់ចោលគាត់ធ្វើគ្រូបរៀនហើយអស់ណោះរៀនវិស្វករដល់ហើយនាងជេនីខំចូលធ្វើគ្រូបរៀនយកលុយមកឲ្យស្វាមីរៀនដល់រៀនស្រឡាញ់គ្នាចុះឡើងឡើងជេនីដូចចេះឈាមច្រមុះអត់ឈប់ទៅមហារីស្លាប់ហ្នឹងហើយខំប្រឹងជួយស្វាមីឲ្យបានដល់ត្រៃឲ្យខ្លួនឯងស្លាប់ហ្នឹងហើយអញ្ចឹងគឺថាត្រកូលនៃគ្រួសារនីមួយៗមហាគ្រួសារមួយមួយគឺគេកាន់ណាណាចិនបន្ទប់ធំជាងហ្នឹងផងលោកតាលោកយាយផ្លាកព្រលឹងរបស់គេលោកតាលោកយាយរួចហើយបានលោកអ៊ំលោកពូលោកប៊ីងរួចហើយបានចៅស្ទាប់របស់គេមានកំហុសកូនមកថ្វាយអង្គមភ្លាមណាសុំទោសតាយាយហើយលុតជង្គង់ប្រជាណាកំហុសហ្នឹងហើយហើយគ្រួសារខ្ញុំហ្នឹងក៏ហ្នឹងហើយមហាគ្រួសារដែរអួតខ្លួនតិចចောင်းហ្នឹងព្រោះយាយតាពេលនៅចៅកាអីហ្នឹងគឺថាមុនកាហ្នឹងម្ដាយឪពុកនាំយកទៅមើលយកទៅឲ្យយាយមើលយាយព្រមបានព្រមហ្នឹងហើយតែមិនព្រមទេកុំសង្ឃឹមគឺថាมันមានអីមរតកអីធំដុំមែនប៉ុន្តែអត់រាប់រោហើយអត់រាប់រោហ្នឹងរឿងហើយប្រយ័ត្នប្រយែងណាស់កាលណាបងប្អូនមានការឈឺស្កាត់អីចឹងឈឺអីចឹងប្រុងមើលអាគ្រួសារណាមួយអាកូនចៅណាបែបរឿងលពឹសរឿងប្រុសរឿងស្រីហ្នឹងប្រយ័ត្នអាពួកហ្នឹងខូចកាចទៅឈឺគេឃើញឈឺឯងហ្នឹងហើយហើយមានការសាទុកអំធំអំទី1អ្នកកាន់កាប់ទាំងអស់កិច្ចការហ្នឹងហើយពួកយើងគឺថាទៅគ្រប់ថ្វាយអង្គមបន្ទាប់ពីតាយាយមកគឺអំធំអំទី1ហ្នឹងហើយហើយសែនព្រេនស្អីស្អីជាដូនជាតាឯនៅលើអំទាំងអស់ហើយពួកយើងគ្រាន់តែចូលលុយទៅតែញ៉ាំជុំគ្នាញ៉ាំជុំក្នុងគ្រួសារហ្នឹងហើយអញ្ចឹងការខុសឆ្គងហ្នឹងខ្មោចមេបាចាស់ទុំអីហ្នឹងបើតាមច្បាប់កម្មដូចម្ដេចត្រូវដឹងថាហេតុច្រើនឲ្យផលតែមួយរឿងយើងឈឺហ្នឹងអញ្ចឹងបានពេលឈឺហ្នឹងពេទ្យបើខាងវិទ្យាសាស្ត្រគេរកសមុតឋានរោគពេលនិយាយទៅយល់ខ្លះទេយល់ទេហ្នឹងហើយយល់ហ្នឹងហើយសមុតឋានរោគគឺពេទ្យស្រាវជ្រាវយកអាចទៅមើលយកកំហាកទៅមើលថតសួតផងមើលអីកូផងអីផងរកមើលដល់បានចាប់ថប់គ្រប់មកគ្រុនពវៀនដាក់ថ្នាំភូងជាបដ ாய் តែអាខ្លះរកមើលល្អធម្មតាអត់ឃើញអីអត់ឃើញអីឈឺចោលធម្មរាយហ្នឹងហើយអត់ស្រួលសោះខាងផ្លូវចិត្តផ្លូវចិត្តសួរទៅឆ្លោះគ្នាប្តីប្រពន្ធស្អីស្អីរាប់ខែសួរសញ្ញាទៅផ្លូវចិត្តដល់អាផ្លូវចិត្តក៏រកអត់ឃើញទៀតហ្នឹងហើយនៅតែខំប្រើថ្នាំងាប់គេរត់ទៅមើលណាមេបាខាងឪពុកកាច់មេបាខាងម្ដាយកាច់រៀបសធម៌បាយសីទៅបបាត់ពិតជានឹងមែនណាពិតជានឹងមែនហើយតានេះណាធ្វើការ30ឆ្នាំជាងហើយណាអត់កណាញ់ទេព្រោះមានពេលខ្លះអាក្មេងនោះប្រកាច់ងកយើងនឹកឃើញចុះស្កក្នុងឈាមបូមឈាមមើលចាក់ទឹកខួរឆ្អឹងខ្នងបូមមើលខាលុលបេងសឹងខ្នងល្ងាចឡើងយាយនឹងចេះមកអត់ថ្ងៃបន្តិចណាប៉ែស្មៅនឹងយាយនឹងមកអញថាកុំឲ្យយកកូនមកពេទ្យចង់ងាប់ទេយកជែកយកស្រាទៅដាក់ខ្ទមអ្នកតាទៅប្តីហ្នឹងធ្វើរុះរោអ្នកតាហ្នឹងហើយកិច្ចអញ្ចឹងយាយពេលអូតើពួកយើងធុញអញធុញទៅយកទៅលោកអ៊ូដាក់ពួកពេទ្យដល់ពេលពេទ្យដេញទៅស្រាប់តែល្ងាចដែរអាកូននោះវាប្រវល់កង់រត់តាមខ្នល់អស់ជែកមួយស្និតស្រាមួយដបអាអ៊ូនឹងទៅរុះយកអាដីអ្នកតាហ្នឹងធ្វើផ្ទះហ្នឹងហើយមកកាច់អាកូននេះបើកាច់ងកករឿងអស់ហ្នឹងតាកត់ទុកទាំងអស់កត់ត្រាទុកណាដល់អញ្ចឹងពេលអ្នកជំងឺមក
វេនតាយាមអញ្ចឹងគេសុំសែនមន់តាសួរសែនមិនសែនមួយដាក់ពីមកសល់ពេតស៊ីហ្នឹងហើយទាំងជាទាំងចំណេញណាស្រាសមិន10អាហ្នឹងទុកអ្នកចេះបើជេកញុំឲ្យមន់ហើយសុំប្រោះទឹកបើពេលក្តៅខ្លួនបើផ្លុំប្រោះពីចងាយអីបានចងចំណងបានតែកុំស្រោចទឹកតាហ៊ានធ្វើផ្ដេសផ្ដាស់យកថ្នាំមកបិជ្រក់ផ្ដេសផ្ដាស់ពេតដេញចេញអត់មើលចងចំណងបថាប្រកាយពិតជាត្រូវមែនចងចំណងប្រោះទឹកអីអីនាយអាយធ្វើមកសេរីតែបើពេលម៉ោងខ្ញុំធ្វើការម៉ោង8គឺខ្ញុំចាប់ដើមផលិតកុំសិនចាំម៉ោង10មិន10ម៉ោង1ម៉ោង2អីក៏ចន្លោះម៉ោងគ្នាណាហ្នឹងហើយអាពួកផ្សេងផ្សេងធ្វើមកអាមួយនោះបបួលតអ្នកជំងឺឲ្យសែនអើអញបានស៊ីដែរហើយវាជាផងកុំឲ្យវាលះជាកុំឲ្យពិបាកតាមានអាពួកហ្នឹងបាំងងាយណាងាយទេអត់ទេលោកតានិយាយអញ្ចឹងអាពួកចាំថាឡើងហើយចាំមើលមើលចាំមើលបាទបាទបាទឡើងហើយកាច់អាបងប្អូនអត់ដឹងរឿងនោះហ្នឹងហើយហើយជុំវាមានតអស់អីប្រមាណបើក្បួនពេតនេះណែលុយឡើងសម្បើមហ្នឹងហើយតងរយជាប់នោះតែជែកមកស្និតណាស្លាធម៌មកគូអីហ្នឹងមានអស់ប្រមាណអស់គ្នាធ្វើទៅណាស្អីឯណាឡាយតាយកអបាយភូមិអីនាំមិច្ឆាទិដ្ឋិនាំគេមិច្ឆាទិដ្ឋិនាំគេអបាយភូមិអីអបាយស្អីយើងនឹងអរហន្តជំនាន់ទីប្រមាណហ៎អរហន្តបដិសម្បទា4ទៅសំខ្លាំងរឿងអញ្ចឹងបឋុជនសោះហើយមកធ្វើក្រន់បើមេញហ្នឹងមេញតាមគ្រូហ្នឹងហើយសុកចិត្តងាប់សុកចិត្តងាប់ខ្ញុំអត់សុកចិត្តងាប់ជាមួយទេខ្ញុំត្រូវសែនដែរហ្នឹងហ្នឹងហើយយករួចខ្លួនខ្ញុំធ្វើដំណើរទៅព្រះនិព្វានខ្ញុំធ្វើដំណើរទៅបាត់ដំបងប៉ុន្តែដល់កំពង់ឆ្នាំងខ្ញុំបែកកង់ខ្ញុំជួបចោលប្រន់ខ្ញុំត្រូវតែដោះស្រាយដើម្បីជីវិតទៅដល់បាត់ដំបងទៅព្រះនិព្វានអញ្ចឹងនឹងតាមផ្លូវយើងជួបហេតុការជាកម្មចាស់ខ្លះគេបៀតបៀនថ្មីការបៀតបៀនថ្មីរបស់គេខ្លះណែអ្នកខ្លះតបថាមកពីយើងធ្លាប់ធ្វើអានឹងពីមុនមកបានយើងមកត្រូវអំពើគេហើយបើត្រូវហើយឥឡូវដោះបានដោះទៅហ្នឹងហើយទុកជីវិតធ្វើបន្តទៅទៀតហ្នឹងហើយឥឡូវតាតាមកម្មអញសុកចិត្តតាមកម្មអញសុកចិត្តងាប់បើមិនងាប់ទេហ៊ានភ្នាល់បើងាប់ទៀតហើយងាប់ទៅរឿងយើងតាងាប់រស់នៅលើកំណត់របស់យើងទេហ្នឹងហើយចឹងគឺថាខុសមេបាចាស់ទុំតើច្បាប់កម្មដូចម្ដេចគឺថាច្បាប់កម្មហ្នឹងវាតកតងគ្នាអញ្ចឹងឯងវាអាចជាកម្មចាស់ហើយកម្មថ្មីកម្មចាស់របស់យើងធ្លាប់ធ្វើឲ្យយើងធ្លាប់រីអាចឈឺពោះធ្លាប់ហើមដៃហើមជើងដល់ពេលរឿងថ្មីមកជួបអញ្ចឹងណាហើយក្រសែកម្មណាព្រះលោកពយលទៀតនៅក្នុងបេដកដូចម្ដងភាក40ក្រសែកម្មព្រះអង្គពយលថាកុំថាខ្លួនឯងធ្វើកម្មហើយរួចខ្លួនហើយស្រាប់តែថារួចខ្លួនមិនមែនទេវាធ្លាក់ទៅលើកូនចៅយើងរស់នៅដូចថ្នោតកបតកអញ្ចឹងព្រះអង្គពយលញាក់សាច់ហ្នឹងហើយខ្ញុំជួបបងប្រុសម្នាក់គាត់ធ្វើការធំហ្នឹងហើយនិយាយពីឈ្នួលដូរម៉ូតរហូតហើយយកមកដឹងតែខូចខ្លួនគាត់ហ្នឹងហើយលូកលាន់ចុះឡើងអញ្ចឹងខូចខ្លួនគ្មានស្គាល់កូនចៅណាទេហ្នឹងហើយហើយលោកគាត់បានសុកស្រួលចឹងទៅស្រាប់តែកូនស្រីទី1ស្រឡាញ់ដូចពេជ្រដូចមាសចឹងគេមកតំណឹងការទៅអាមេរិកបាត់តំណឹងកូនជិត4ឆ្នាំត្រាំតែស៊ើបដឹងគេយកទៅលក់តមិនប្រមាណតង់បងស្រីដឹងធ្លាក់ថ្លើមក្តុកនៅឃើញកម្មអញធ្លាក់ទៅលើកូនកម្មធ្លាក់ទៅលើកូនកូនជាទីស្រឡាញ់កោសក់ខ្វោកជោគបួសភ្លាមផ្សាយមេត្តាឲ្យកូនចៅឲ្យរួចពីចំណងកម្មហ្នឹងក្រសែកម្មហើយសួរថាកូនហ្នឹងមានហេតុដែលអត់មានណាវាមានហេតុបានមកទទួលរឿងហ្នឹងវាជាកសែគ្នាហ្នឹងហើយអញ្ចឹងបានព្រះអង្គហាមថាកម្មធំធំខ្លះធ្វើត្បិតតែខ្លួនមិនទទួលប៉ុន្តែប្រយ័ត្នកូនចៅរស់នៅដូចជាថ្នោតកបតកអត់មានរីកចម្រើនអីទេហ្នឹងហើយអញ្ចឹងចាស់ខ្លះគាត់និយាយថាអញរោអីមិនបានហើយតែអញនេះធ្វើល្អណាស់ម្លឹងដូនតាអញហ្នឹងយ៉ាងម៉េចហ្នឹងធ្វើអីប៉ះពាល់ពីលើមកបានធ្លាក់មកលើអញហ្នឹងអញ្ចឹងឬដោះស្រាយគឺធ្វើអំពើល្អហ្នឹងឯងពើល្អរសាសិលអីទាំងអស់ហ្នឹងទៅអាហ្នឹងក៏អញ្ចឹងដែរអញ្ចឹងបន្តាយកមកនិយាយដើម្បីឲ្យដឹងពីក្រសែកម្មនេះណា
នឹងអីកម្មអ្នកណាធ្វើនឹងទទួលតែវាចៃដន្យអីកម្មគាត់នឹងធ្វើអាក្រក់មែនតែវាមានកម្មចាស់ល្អណាមួយបាំងបាំងឲ្យគាត់រួចខ្លួនបាំងគាត់រួចតែគាត់អត់រួចទេជាតិទៅមុខទៅជួបអញ្ចឹងទៀតហើយជួបអញ្ចឹងតែអាលើកនេះវាបាំងវាបាំងអញ្ចឹងបានព្រះពុទ្ធកោសាចារ្យលោកចែកកម្ម12យ៉ាងហ្នឹងល្អិតល្អន់ណាស់ហ្នឹងហើយល្អិតល្អន់ណាស់បញ្យលឲ្យឃើញសភាពការរស់នៅហ្នឹងណាហ្នឹងហើយអញ្ចឹងមានតែព្រះអរហន្តបដិសម្បទា4ទេដែលអាចពិចារណារឿងអស់ហ្នឹងប៉ុន្តែរឿងកម្មវិស័យពុទ្ធវិស័យអស់ហ្នឹងព្រះលោកអត់ឲ្យយើងពិចារណាទេណាអត់ឲ្យយើងពិចារណាទេវាផុតវិស័យរបស់យើងហ្នឹងហើយតើតើព្រះសម្មាសម្ពុទ្ធបានពិចារណាបានអញ្ចឹងគឺថាខុសមេបាចាស់ទុំហ្នឹងបើតាមច្បាប់កម្មគឺថាខ្លួនឯងហ្នឹងក៏ធ្លាប់មានរឿងអាក្រក់ដែរគ្មានណាល្អទេពួកយើងសិតតែកម្មសលីខ្មៅកម្មសលីខ្មៅអញ្ចឹងវាអាចជួបរឿងអស់ហ្នឹងជួបរឿងអស់ហ្នឹងតាមច្បាប់កម្មក៏ទទួលតែបើយើងបដិញ្ញាចិត្តថាអើយអញឈឺហ្នឹងគេថាក៏ល្អជាងអត់ដែរហ្នឹងមិនក៏បានមកសនួរពីដែរហ្នឹងអញ្ចឹងគឺថាបើសិនគេមើលទៅណាយើងឈឺហ្នឹងឈឺហើមពោះឈឺកាងពោះខ្លាំងហ่ะសាប់គេមើលទៅថាខុសដូនតាខុសគ្រូបាទឈាយខុសអីណាខុសមេបាចាស់ទុំតើតារៀបចេះចុះសាប់យើងថាទេកុំខ្ញុំសុកចិត្តស្លាប់តាមកម្មឲ្យងាប់ទៅបាច់នេះទេហើយតែក៏យើងទៅតាមកម្មអញ្ចឹងទៅណាសុកចិត្តសងកម្មឲ្យអស់កម្មណាជៀសជាងជំពាក់កម្មពៀតទៅទៀតបើយើងតាំងចិត្តអញ្ចឹងអញ្ចឹងទៅហ្នឹងអញ្ចឹងទៅហ្នឹងហើយគាត់ចង់សងឲ្យអស់កម្មពៀហ្នឹងព្រោះគាត់មិនអត់កម្មទេបានមកជួបអញ្ចឹងដូនតាកាច់បានបើបុណ្យគាត់មានក៏អត់អាចជួបអញ្ចឹងដែរណាបើបុណ្យគាត់មានវារាំងស្ទះអត់ឲ្យធ្វើទៅលើគាត់ទេកូនចៅមកកណោមិនកុំធ្វើមកធ្វើហើមពោះតែឯងអញ្ចឹងគឺថាហេតុច្រើនឲ្យផលតែមួយហើយយើងប្រឹងរទៅម្ដាយឪពុកដែលកូនឈឺចិត្តរត់ទៅគ្រូទាយហាគ្រូនឹងខូចណាស់ហ្នឹងហើយមើលអាពួកយើងទៅនឹងមើលមុខមកសន្ទុះដែរអាមួយនឹងអត់លុយអាមួយនឹងរឿងមួយប្តីប្រពន្ធអញ្ចឹងទាយដាក់តាមហ្នឹងហ្មងទាយតាមផ្លូវចិត្តណាទាយអនាគតប្រើប្រោអត់សូវអត់សូវហ៊ានទាយអតីតកាលទេអតីតកាលយើងដឹងហើយហ្នឹងហើយអញ្ចឹងថាអតីតកាលមានខុសមានត្រូវអញ្ចឹងដាក់អនាគតណាហ្នឹងហើយហើយបើខុសចេះខុសចុះហើយតាល់តាយកខ្ញុំទៅរៀបអស់ប៉ុណ្េះប៉ុណ្ោះទៅជាហើយអាហ្នឹងយើងធ្វើសបត់ភ្លាមណាសញ្ញៃមេឃុំនេះអីបាទអត់ជាបានឲ្យលុយបើមិនជាទេដុតក្បួនណាបើដុតក្បួនទេ10ជើងចាំបើចាំតាហ៊ានទៅតែបើមិនចេញក្បាច់ផ្សេងណាអាចេះតែជួយទៅទេណាជួយឲ្យតែរស់រួចទៅហ្នឹងហើយរឿងទាំងអស់នឹងអាចកម្បាំងធម្មជាតិទាំងអស់នឹងមានតែព្រះអរហន្តបដិសម្បទា4ទេដែលបានដាក់ដឹងហើយពួកយើងនេះល្មិចល្មក់ល្មិចល្មុញនឹងក៏ចេះតែអស់ចាអីណាអរិយបុគ្គលដែលអស់អវិជ្ជាតើអស់របៀបណាគឺអស់ដោយអស់អវិជ្ជាតើអស់ដោយរបៀបណានៅជំនាន់ព្រះពុទ្ធសំណាក់កម្ដំយើងមានព្រះអរហន្តមួយអង្គលោកគ្រាន់តែអស់អវិជ្ជាផ្លែតអភិធម្ម5ប្រពុតដែលធ្លាប់រៀនមកផុសចេញមកពេញក្នុងចិត្តរបស់លោកអញ្ចឹងអស់អវិជ្ជាដោយសាររិទ្ធក៏មានបុណ្យក៏មានហើយដោយសារការសិក្សាណាការសិក្សាក៏មានក្នុងការសិក្សាក្នុងពិភពលោកយ៉ាងនេះមានតែព្រះពុទ្ធសាសនាទេដែលមានការសិក្សាអស់ការសិក្សាហៅថាអសិក្ខបុគ្គលអសិក្ខបុគ្គលគឺជាបុគ្គលដែលអស់ការសិក្សាអស់ការសិក្សាអស់មានអាចកម្បាំងធម្មជាតិដែលត្រូវសិក្សាតទៅទៀតណាក្រៅពីនឹងគឺវិជាទាំងអស់ក្នុងលោកសិតតែនៅមានការសិក្សាហើយសិក្ខាបុគ្គលគឺជាបុគ្គលដែលនៅមានការសិក្សាចាប់ពីព្រះសោតាបានទៅណាសោតាសកតិអនាគាគឺនៅជាសិក្ខាបុគ្គលណាសិក្ខាបុគ្គលដល់ព្រះអរហន្តអសិក្ខាបុគ្គលអស់ការសិក្សាហើយព្រះពុទ្ធហៅថាកូនគឺចាប់ពីសោតាឡើងទៅបើអត់ទាន់បានសោតាទេពួកយើងនៅរត់ចោលព្រះហ្នឹងហ្នឹងហើយព្រះអង្គមិនហៅកូនទេព្រះមុនហាមាត់និយាយគឺពិតណាស់ហ្នឹងហើយបើថាពួកយើងនេះហ្នឹងហើយហៅថាអាបសោហៅថាមនាលអញ្ចឹងទៅដល់ពេលអត់ហៅថាកូនទេតែយើងចេះប្រមោបព្រះបិតាព្រះបិតាណាព្រះបិតាចេះហៅលោកឪទៅហើយមានការអីយើងរត់ចោលព្រះប្រយទេ
អស់អវិជ្ជាតើអស់របៀបណាណាអស់ដោយការសិក្សាអស់ដោយរិទ្ធអស់អស់តាមរយៈសិលសមាធិវិបស្សនាណាសិក្សាផងបដិបត្តិផងសិក្សាផងបដិបត្តិផងកុំចាំដល់សិក្សាអស់បានបដិបត្តិប្រយ័ត្នងាប់មុនអត់បានបដិបត្តិហើយកុំគិតថាការសិក្សាចេះនឹងរួចខ្លួនឲ្យសោះណាត្រូវមើលខ្លួនឯងមើលខ្លួនឯងឲ្យច្បាស់បើសិនជាគេនៅទៅសើអណានៅបន្ទោសស្រីបន្ទោសនៅភ័យនៅខឹងព្រួយព្រួយទេអត់រួចខ្លួនទេអត់រួចខ្លួនទេអញ្ចឹងតពិសោធគឺសមាធិពិសោធមើលណាសមាធិវិបស្សនាថែមទៀតពិសោធមើលបានដឹងថាខ្លួនរួចខ្លួនពីលោកនេះឬក៏អត់ណាអស់អសវៈតើអស់របៀបណាគឺអស់អញ្ចឹងណាធ្វើសិលសមាធិវិបស្សនាយើងដឹងឧបាទានជាមូលហេតុដែលនាំឲ្យយើងមានទុក្ខឲ្យយើងជាប់ណាឧបាទានណាហ្នឹងហើយជាការប្រកាន់មាំពេលពេនផែនសមាធិទៅឈឺខ្លាំងណាស់នឹងសំនួរតទៀតថាបើចិត្តកើតរលត់ទេហេតុអីក៏អាទុក្ខវេទនាកើតឡើងក៏មិនរលត់ឆាប់ទៅហើយអាណាអ្នកសោយអាទុក្ខវេទនាហ្នឹងគឺឧបាទានហ្នឹងតែនឹងឯងចូលបរមត្ថធម៌គឺអត់មានយើងទេអត់មានតួខ្លួនទេអ្វីៗត្រឹមតែជាសភាវៈទាំងអស់អាចុកជើងខ្លាំងហ្នឹងគឺទុក្ខវេទនាណាទុក្ខវេទនាហើយវេទនាមានតួនាទីសោយដល់អាសោយហើយឧបាទានប្រកាន់ថាអញហ្នឹងហើយអ្នកចុកចុកខ្លាំងណាស់អញដល់ពេលព្រះអរហន្តទាំងឡាយលោកបំបែកចេញមកបំបែកមកឃើញត្រឹមតែសភាវៈដែលប្រតទៅហ្នឹងហើយលោកអត់ប្រកាន់យកតួនាទីឲ្យសោយណាវេទនាមានតួនាទីសោយអារម្មណ៍សោយចុះទុក្ខវេទនាហ្នឹងវេទនាជាអ្នកសោយអាត្មាអញអត់មានសោយទេហ្នឹងហើយអត់ប្រកាន់យកដល់អញ្ចឹងវាប្រព្រឹត្តទៅខ្លួនវាទៅណាហ្នឹងហើយព្រឹត្តទៅខ្លួនវាតែយើងនេះអត់បានទេប្រវងអង្គុយយូរទៅងាប់ជើងអញដាច់ងាប់ជាហៀងខ្លួនមកកណាត់ខ្លួនអត់បាននេះចុកខ្លាំងណាស់ណាតាមវិជាសាស្ត្រស្ពាតសៃឲ្យឈាមស្ាយស្ពាតសៃឈាមអីហ្នឹងហើយតើលោកអស់កលេសហ្នឹងចេះសពអត់ច្រឡោះឬអាហ្នឹងគឺអរហន្តបដិសម្បទា4មានតែ1000ឆ្នាំក្រោយពុទ្ធបរិនិព្វានទេក៏មិនចេះអស់សពច្រឡោះដែរសម្បីតែព្រះសិរីបុត្រជាអក្យសាវកក៏នៅតែព្រះហាមមិនអោយពិចារណាពីពុទ្ធគុណហាមមិនហាមនេះគាត់ថាវាមិនអាចពិចារណាឃើញអស់ហ្នឹងហើយពិចារណាពីច្បាប់កម្មពីរដ្ឋវិស័យកម្មវិស័យហ្នឹងអត់អោយពិចារណាទេហ្នឹងហើយអញ្ចឹងព្រះអរហន្តបដិសម្មទា4ក៏អាចមិនកើតដែរសម្បីតែប្រវត្តិរបស់ព្រះអក្យសាវកក៏ទៅមិនរួចដែរតារាសម្ដែងឲ្យគេជាប់នឹងរូបដល់ជាប់នឹងសំលេងតើមានបាបទេបាបទេបាទព្រាមម្នាក់ហ្នឹងគាត់ជាអ្នកសម្ដែងល្បាំផងសម្ដែងប្រផ្លែងផងទៅសួរព្រះថាខ្ញុំព្រះអង្គនេះ2-3 ឆ្នាំមកជួយឲ្យតែគេបានសើចណាគេបានរួចពីទុកបានសើចបានសบายហ្នឹងគឺថាតើខ្ញុំព្រះអង្គទៅកើតឋានសួគ៌ជាន់ទីប្រមាណព្រះគង់ស្ងៀមសួរដល់3ដងអត់មានទៅឋានសួគ៌មនីលព្រាមទៅនរោព្រោះនាំគេឲ្យវិញណានាំគេឲ្យវិញណាសួរ3ដងមិនប្រាប់នៅតែទាទៀតប្រាប់ការពិតទៅយំហ៊ូបណ្ដោយហ្នឹងហើយអញ្ចឹងគឺថាយើងត្រូវចែកលោកយធម៌និងលោកកតរធម៌ណាលោកយធម៌និងលោកកតរធម៌ហើយចែកយើងមើលពុទ្ធសាសនាហើយនឹងអរិយធម៌វប្បធម៌ណាពុទ្ធសាសនានឹងវប្បធម៌អរិយធម៌វប្បធម៌អរិយធម៌យើងដឹងហើយថាព្រះនាងអន្តរទេវីជាម្ចាស់ក្សត្រីមួយអង្គដែលលោកបួសក្នុងពុទ្ធសាសនាជ័យរាជាទេវីបួសក្នុងព្រហ្មញ្ញសាសនាពីអ្នកបងប្អូនជាបុត្រីរបស់ស្ដេចធរណិនអមែនធរណិនវរម័នអន្តរវរម័នមកជ័យរាជាទេវីស្គាល់គាត់ទេជ័យរាជាទេវីហ្នឹងហើយហើយអន្តរទេវីស្គាល់គាត់ទេបើអត់ស្គាល់ទេត្រូវតែស្គាល់សាលាអន្តរទេវីរូបចម្លាក់របស់គាត់នៅណារូបចម្លាក់របស់គាត់នៅណាអង្គរអង្គរឡើយណាអង្គរអង្គរឈ្មោះអីអង្គរតូចអ្ហ៎ចូលក្នុងត្រូវកន្លែងនិយាយនិយាយគាត់ទៅគេដាក់
ឆ្លមហើយឆ្លមហើយមិនអង្គរតូចទេណាមិនលើអង្គរតូចទេនៅប្រាសាទព្រះខ័នណាប្រាសាទព្រះខ័នប្រាសាទព្រះខ័នគឺថាខ្លោងទ្វារដែលចូលទៅហ្នឹងប្រវងខ្ពស់តបមកទៀតទៅដល់ព្រះចែកដីរបស់ព្រះមេដាព្រះបាទជ័យរំន្ទី7ហ្នឹងហើយដែលនៅកដាលមានចែកដីមួយហើយអញ្ចាំងកហូងកហូងហ្នឹងសិតតដាំពេជ្រណាតាមត្បូងប្រើពលឺពេជ្រពលឺត្បូងហ្នឹងហើយជាពលឺហ្នឹងហើយអញ្ចឹងយើងចូលទៅរៀងខ្ពស់អាចចូលទៅអោនតិចដើម្បីឲ្យមានការអោនលំទួនគ្រប់ទៅចែកដីនឹងបដ ாய் ទៅដល់គ្រប់ផ្លាញ់គុំបដ ாய் អញ្ចឹងគឺថាអ្នកណាចូលមកឆ្លើយជើងមើងមិនខ្មិចគឺតែត្រូវតែក្រាបថ្វាយបង្គំទៅតែគ្រាន់បើពកក្បាលនឹងអញ្ចឹងខ្ពស់ទៀតទៅនឹងហើយនៅគ្រប់តែហើយអញ្ចឹងមិនថាតលេងថ្ងៃណាមួយតលេងនោះនេះតលេងអង្គរខ្ញុំតាអធិប្បាយឲ្យស្ដាប់ព្រោះតាសិក្សាពីសិលាចារឹកហើយនឹងប្រវត្តិសាស្ត្រអស់នឹងបានច្រើនព្រះនាងអន្តរទេវីជាព្រះរាជរៀមច្បងហើយបួសក្នុងពុទ្ធសាសនាព្រះនាងជ័យរាជាទេវីជាព្រះកនិថាបួសនៅក្នុងព្រហ្មញ្ញសាសនាព្រះអង្គព្រះនាងភាវនាអូនមសិវៈព្រះសិវៈគ្រប់ព្រះសិវៈណាអូនមសិវៈនឹងព្រះនាងអិន្ទ្រទេវីបួសក្នុងពុទ្ធសាសនាដល់ពេលចេញមកប្រាសាទប្រខ័ននឹងជាសកលវិទ្យាល័យទុលកកុត្រៈណាទុលកកុត្រៈជាសកលវិទ្យាល័យធំដែលមានបណ្ឌិតសាសនាបណ្ឌិតវិទ្យាសាស្ត្រណា300រូបជាងហើយភូមិឲ្យជុំវិញនឹងហើយហើយក្រោយពីព្រះនាងអន្តរាជ័យរីពេលដែលស្ដេចជ័យរំានទី7គាត់ប្រឡងប្រចាំឆ្នាំប្រឡងឈ្នះនៅអាទីលានជលដំរីហ្នឹងគឺរាល់ឆ្នាំនិស្សិតទាំងអស់ទាំងផ្នែកស្នាដៃអសរសិលទាំងផ្នែកស្នាដៃប្រយុទ្ធដឹកនាំតបអីមកប្រយុទ្ធប្រឡងនៅហ្នឹងហើយបកគោណាលោកគង់នៅលើអាធ្លីខ្ពស់ទល់មុខប្រាសាទសួរព្រាត់ណាទាញព្រាត់ពនាងពី10ណានាងពី10ហ្នឹងគង់នៅខាងលើហ្នឹងដើម្បីមើលឲ្យបានសពគឺតាំងកញ្ចក់3000ផ្ទាំងតាំងកញ្ចក់ចាំងផ្លាតចុះឡើងយករូបភាពមកដាក់មកកន្លែងផ្កាឈូកដែលស្ដេចគង់មើលទាំងអស់ទេសភាពទាំងអស់ហ្នឹងគឺអស្ចារ្យមែនទែនវិទ្យាសាស្ត្រខ្មែរជំនាន់ហ្នឹងណាអញ្ចឹងគឺថាដល់ពេលស្ដេចជ័យរំន្ទី7ហ្នឹងឯងប្រឡងជាប់ហ្នឹងហើយខាងយោធាការពារប្រទេសរដ្ឋមន្ត្រីការពារប្រទេសណាស្មើនឹងឯកឧត្តមទាបាញ់ហ្នឹងឯងដល់ហើយត្រូវប្រទៀនភរិយាឲ្យមួយណាប្រទៀនដល់ព្រះនាងឡាយបួសអញ្ចឹងប្រទៀននាងប្អូននេះជ័យរាជាទេវីឲ្យដល់ក្រោយមកសគុតការជ្រែករីករបស់ត្រីពវណ្ណទេតមកម្ចាស់បងអំព្រះចាស់ប្អូនសោយទវង្គតទៅបានម្ចាស់បងទទួលតមកទៀតបានបុត្រពីបិណៈនាំពុទ្ធសាសនាថេរវាទចូលមកកម្ពុជាយើងហ្នឹងហើយហើយព្រះនាងរចនាពុទ្ធសាសនានិងវប្បធម៌ហ្នឹងឲ្យស៊ីជាមួយគ្នាហ្នឹងហើយរចនាបុត្រមានស្មូតមានរបាំថ្វាយព្រះមានស្អីស្អីណាហ្នឹងហើយអញ្ចឹងបើយើងចោទថាអ្នកសិល្បៈអស់នឹងនាំគេបាបឬក៏ធ្លាក់នរោអីមិនមកគឺនៅលើចិត្តហ្នឹងនៅលើចិត្តហ្នឹងព្រោះរំសតស្រីរបាំដែលជាជំរឹះមកពីខេត្តមកពីអីដែលស្អាតណាស្អាតហើយរំស្អាតទៀតស្ដាច់នឹងទ្រាំបានទេទ្រាំបានទេអញ្ចឹងមូណប់នឹងតណ្ហាអីអស់នឹងទាំងអស់គ្នាហ្នឹងងាប់រស់នៅលើចិត្តរបស់ពួកគាត់ខ្លួនឯងប៉ុន្តែបើគាត់ដូចជាលោកតាឆេងផុនជាព្រឹទ្ធាចារ្យធ្លាប់ជានាយករដ្ឋជារដ្ឋមន្ត្រីក្រសួងវប្បធម៌ដែលគាត់ដឹកនាំពីវប្បធម៌ជាតិពីភាពគង់វង្សរបស់ជាតិហើយនឹងជំរឿអរិយធម៌របស់ជាតិខ្មែរយើងមនុស្សរបៀបហ្នឹងគួរធ្លាក់នរោទេរឿងរបស់គាត់ដែលដឹកនាំមួយមួយសិតតែរឿងស្នេហាជាតិស្នេហាវប្បធម៌ស្នេហាសច្ចធម៌អីហ្នឹងអញ្ចឹងនរោសួរនៅលើចិត្តអញ្ចឹងយើងចែកជាលោកយធម៌ណាហើយនៅលោកកត្រធរហ្នឹងហើយបើចូលលោកកត្រធរដាច់ហើយពួកហ្នឹងលះចោលមិនតែសិល្បៈនឹងនាំធ្លាក់នរោទាំងអស់ទេសិល្បៈគឺ
ជាការថតទុកនៅតត្តភាពរបស់សង្គមណាតត្តភាពរបស់សង្គមរឿងរ៉ាវប្រវត្តិសាស្ត្រទាំងអស់បានឆ្លោះបញ្ចាំងនៅតាមសម័យកាលនីមួយៗគឺនៅលើវប្បធម៌សិល្បៈទាំងអស់ភិក្ខុសោមណាសរសេររឿងទុំទាវទុកឲ្យយើងឃើញជំនាន់សម័យឧដុង្គលង្វែកវេទនាយ៉ាងណាទៅបរោះយុវជននារីដែលស្រឡាញ់គ្នាណាទៅក្រោមគំនិតម៉ែឪគ្មានសិទ្ធិសេរីភាពស្អីស្អីហ្នឹងគឺថាអសរសិលឆ្លោះបញ្ចាំងនៅតត្តភាពសង្គមនីមួយនីមួយហ្នឹងហើយអញ្ចឹងបើយល់ថាវាអាក្រក់ធ្លាក់នរកតែអីអាហ្នឹងតាមរឿងនៅលើចិត្តរបស់យើងហ្នឹងហើយអ្នកសួរហ្នឹងរួចខ្លួននេះទៅរួចខ្លួនហើយរួចតែឯងទៅលោកតាងិនភេនថាអាត្មាសុខចិត្តធ្លាក់នរកមកកើតជាខ្មែរទៀតមិននៅមើលខ្មែរអណិតស្រឡាញ់ខ្មែរហើយចិត្តទឹកចិត្តម្លឹងម្លឹងឲ្យព្រះអង្គធ្លាក់នរកឯងសុខចិត្តធ្លាក់នរកដើម្បីជាតិណាណាដើម្បីតើចិត្តការរលត់មើលមិនទាន់បើចិត្តការរលត់ហេតុអីទុកវេទនាកើតមិនព្រមរលត់សោះអ្វីដែលកើតហើយមិនព្រមរលត់សោះហ្នឹងហើយកើតរលត់បើសិនជាគេឲ្យលុយឲ្យអីមកកើតរលត់កើតរលត់ណាស្បតែគេជេរម្រាយមួយម៉ាត់កើតហើយមិនព្រមរលត់សោះតែជាប់ណាគឺឧបាទានរបស់យើងហ្នឹងណាការប្រកាន់មមរបស់យើងហ្នឹងហ្នឹងហើយហើយចិត្តការរលត់មើលមិនទាន់ណានៅពេលណាដែលចិត្តស្ងប់ចិត្តស្ងប់សមាធិចិត្តស្ងប់បានមើលទាន់បើថារស់នៅធម្មតាតើតែយើងចេះតាមើលចិត្តដែរយើងធ្វើចិត្តានុបស្សនាតាមើលចិត្តឲ្យជាប់ណាតាមើលចិត្តឲ្យជាប់ចិត្តកើតអីដឹងគិតអីដឹងណារលត់ទៅដឹងគិតអីដឹងរលត់ទៅដឹងហ្នឹងហើយតែវាយ៉ាប់អាត្រង់រឿងអាល័យមួយប្រត់ប្រាស់ជាតិជាទីស្រឡាញ់ស្លាប់កូនស្លាប់ប្តីណាឪពុកម្ដាយធ្លាក់ខ្លួនឈឺធ្ងន់ណាដឹងខ្លួនថាមហារីកអីហ្នឹងអានឹងហើយបាក់លះណាស់ណាបាក់លះណាស់ពិបាកលះដោយសារអីដោយសារយើងអត់បានពិចារណាពីរឿងជួបព្រាត់ហ្នឹងឲ្យរឿយរឿយពេលចាប់លើកូនឡើងពោមកថើបទៅនឹកថាកូនមិនដឹងទៅមុនអញឬអញទៅមុនកូនអញនៅក្នុងតំបន់ដែលប្រត់ប្រាស់ជានិច្ចណាជាតំបន់ការរលត់កុំប្រកាន់មមទៅលើអ្វីទាំងអស់គិតឲ្យរឿយរឿយដល់គិតរឿយរឿយសាប់តែរឿងហ្នឹងមកដល់ពឹបអស់យ៉ាងអលិញលោងទឹកភ្នែកមិនដល់ថ្នាក់ខំដៃខំមាត់ណាក្តាប់តកងដៃបោចសក់បោចអីអត់ដល់អញ្ចឹងទេហ្នឹងហើយហើយដល់ពេលរួចហើយរួចពីបនម៉ែឪស្លាប់អស់ហើយស្លាប់ទៅហើយទៅអង្គុយនឹកឃើញអញមិនគួរខុសមកគួរខុសទិញលីហាលគាត់ស្លាប់សោះណាទិញលីហាលគាត់លក់ស្ហូបនឹងឯងបានឡើងឈាមដាច់សរសៃកងគាត់អញគួរខុសចឹងសោះត្រូវមានបញ្ញាដឹងរឿងពីច្បាប់ធម្មជាតិថាមនុស្សម្នាក់ម្នាក់អស់បុណ្យអស់កម្មគឺទៅតាមបុណ្យរៀងខ្លួនណាគឺមកទៅមកដោយបុណ្យរៀងខ្លួនអញ្ចឹងអារឿងដល់ពេលគាត់ត្រូវអស់អាយុហ្នឹងវានាំឲ្យរឿងកើតខុសចឹងឯងកើតឲ្យមានខុសនៅស្អីស្អីមិនចង់ស៊ីតាពាំងបាជូរមកអីមួយគីឡូ30រៀលមិនគិតចង់ស៊ីទាកូនស៊ីទាស៊ីលាហាលគឺមានចំណុចដែលនាំឲ្យទាញមកឲ្យគាត់ខុសតលតបានហើយស្លាប់ទៅក៏គាត់មិនមែនចប់ណាគាត់ត្រូវទៅកើតទៀតណាទៅកើតទៀតទៅដោយបុណ្យរបស់គាត់ទៀតអញ្ចឹងយើងអត់មានអំណាចក្នុងសង្ខារធម៌នេះឡើយណាត្រូវចាំឃ្លានេះមួយទុកភិក្ខុ60អង្គឡើងទៅធ្វើកម្មដ្ឋាននៅលើភ្នំលើភ្នំមុខនេះអស់កម្លាំងមែនទែនដូចធ្លាក់ត្បកផ្លែវាខ្លួនអញ្ញមអ្នកជ័យក៏និយាយវិលវិលអត់អីនេះមើលផឹកមកស្អិតសិនចឹង3ម៉ោងលេងដល់12ម៉ោងហ្នឹងមុនម៉ោង8ផងមិនម៉ោង8ហ្នឹងហើយវាអត់ទេអាទូរស័ព្ទរំដោះស្រាយអ៊ីនធឺណិតរួចហ្នឹងហើយហ្នឹងហើយរំដល់នឹកឃើញហ្នឹងហើយអញ្ចឹងភិក្ខុ60អង្គធ្វើកណិការកតិកាសញ្ញាសន្យាជាមួយគ្នាថាបើសិនជាមិនអស់កិលេសទេមិនអស់ចិត្តអាក្រក់ទេកុំចុះពីលើភ្នំធាក់ចដាផ្ដាច់ហ្មងណាមកចុះលើភ្នំចង់ខំប្រឹងប្រតិបត្តិធម៌ហើយបើមានគ្រោះអាសន្នសូមគោះតដោកសូមគោះតដោកជាសញ្ញាដើម្បីជួយគ្នាហ្នឹងហើយអញ្ចឹងតិចតិចគោះតដោកគោះតដោកសាអីខ្លាមកពំហ្នឹងហើយងាប់ហើយទៅស្រុកព្រះមិនដឹងលើភ្នំកិច្ចកោតស្វាប៉ិនប៉ិនញុំរត់អលវើកពោះថ្លាន់ខ្លាមាននេះអត់តអត់ជួបណា
វាមានព្រីផ្សេងព្រីទៅក្រាស់ជាងហ្នឹងដល់អញ្ចឹងគោះត្រឡោករត់ទៅមើលខ្លាពំបាត់ហ្នឹងហើយដល់ពេលលោកមកអង្គនេះគោះត្រឡោករត់ទៅមើលខ្លាពំពំពំកលោកហើយលោតខ្លោឆ្លងអូដល់អញ្ចឹងលោកផ្សេងទៀតពោលថាក្នុងនាមជាញាតិក្នុងសង្សារវត្តចាំឃ្លានឹងឲ្យច្បាស់ហ្នឹងឃ្លានឹងមានប្រយោជន៍ណាស់ក្នុងនាមជាញាតិក្នុងសង្សារវត្តកិច្ចទាំងឡាយយើងបានបំពេញហើយណាយើងគ្មានអំណាចក្នុងសង្ខារធម៌នេះទេណាអញ្ចឹងគឺថាក្នុងនាមជាញាតិក្នុងសង្សារវត្តក្នុងនាមជាឪពុកជាម្ដាយជាកូនគឺថាត្រូវបំពេញកិច្ចជួយគ្នាឲ្យហើយកុំចាំអាពេលខ្លាពំឆ្លងអូផុតឲ្យបានស្ដាយក្រោយកុំហ្នឹងហើយជួយគ្នាឲ្យហើយណាជួយមើលខុសត្រូវជួយសពបែបយ៉ាងហ្នឹងហើយក្នុងនាមជាញាតិក្នុងសង្សារវត្តកិច្ចទាំងឡាយបានពេញហើយតែយើងគ្មានអំណាចលើសង្ខារធម៌នេះទេងាប់រស់ស្បែកយើងក៏ងាប់ដែរហ្នឹងហើយអញ្ចឹងត្រូវចាំឲ្យច្បាស់កុំបាច់ឈឺចាប់តូចចិត្តអីខ្លាំងពេករស់នៅជួយគ្នាគ្រប់គ្រាន់ដល់ពេលចេញទៅចប់ណាអញ្ចឹងគឺថាការរលត់មើលមិនទាន់គឺថាសមាធិបានមើលទាន់ចិត្តស្ងប់បានមើលទាន់តើធ្វើធ្លាប់ធ្វើចិត្តតានុបស្សនាបាទបាទសុខសប្បាយបងហើយពេលដែលពេលភ្នែនសមាធិទៅទុកវេទនាកើតខ្លាំងមិនព្រមរលត់គឺនៅលើបាទានរបស់យើងនៅលើបុណ្យរបស់យើងដែរណាអ្នកខ្លាំងអង្គុយសមាធិរាប់ម៉ោងអត់ដឹងឈឺអត់ដឹងចុកអីទាំងអស់អត់ឈឺអត់ចុកអីទាំងអស់អ្នកខ្លះចុកនោះចុកខ្លាំងណាហើយដល់ពេលយើងមួម៉ៅជាមួយអាចុកហ្នឹងអបាទានជាមួយអាចុកហ្នឹងវារឹតតែចុកខ្លាំងទៀតអត់បាត់ទេបើទៅអង្គុយឆ្ងល់តាមនីថាចិត្តកើតរលត់លើអាចុកនោះអត់ព្រមរលត់ទៅសោះវិញអានឹងរត់ទៅកើតទៀតគឺឧបាទាននឹងកាន់តែខ្លាំងហ្នឹងហើយហើយបន់នៅអីហ្នឹងវាមិនព្រមរលត់ទេណាអាត្រង់គេតសើត្រង់អីអីណាហ្នឹងហើយកើតឲ្យលត់ស្អាតឲ្យគេជីមួយម៉ាត់មួយម៉ាត់ទឹកអត់ឲ្យលត់សោះពេលឈឺធ្ងន់ធ្វើចិត្តដូចម្ដេចធ្វើម៉េចជួយគ្នាពេលយើងធ្លាក់ខ្លួនឈឺធ្ងន់ទៅធ្វើចិត្តដូចម្ដេចហ្នឹងហើយវិភាគសាច់ទៅឃើញថាមហារីកណាហ្នឹងហើយ3ខែទៀតរស់បាន3ខែទៀតស្អីស្អីគឺថាមានតែធម៌រាល់ថ្ងៃហ្នឹងសិក្សាធម៌ហ្នឹងឲ្យយល់ច្បាស់យល់ច្បាស់ធម៌គឺយើងរៀនសម្រាប់ជាមេរៀនជីវិតដើម្បីទៅប្រឡងជាមួយទុក11កងណាទុក11កងហ្នឹងហើយពេលឈឺធ្ងន់គឺថាងាប់ភ័យក៏ងាប់សុបាយក៏ងាប់កើតទុកក៏ងាប់សំរួមខ្លាំងក៏ងាប់ណាបានមគ្គផលក៏ងាប់ចឹងយល់ល្មមណាយល់ល្មមកុំឲ្យពេកហ្នឹងហើយចឹងគឺថាបើសិនយើងងាប់ដោយសារការភ័យខ្លាចងាប់ដោយសារព្រួយងាប់ដោយសារខឹងយើងទៅអបាយភូមិចឹងធ្វើចិត្តឲ្យមានសេរីភាពយល់ឲ្យច្បាស់ថាធម្មជាតិយើងនៅក្នុងតំបន់កើតរលត់អត់អាចគេចបានណាហ្នឹងហើយចឹងមេរៀនធម៌គឺជាមេរៀនសម្រាប់ដោះស្រាយជាមួយនឹងទុក13កងទុក11កងគឺជាវិញ្ញាសាជីវិតដែលយើងត្រូវជួបណាជីវិតដាក់ឲ្យមកយើងគឺវិញ្ញាសាជីវិតណាវិញ្ញាសាជីវិតគឺទុក11កងទុក11កងដែលយើងត្រូវជួបតាមលំដាប់ជីវិតរបស់យើងអញ្ចឹងព្រះធម៌គឺជាមេរៀនសម្រាប់ដោះស្រាយប្រឡងជាមួយវិញ្ញាសាជីវិតហ្នឹងហ្នឹងហើយហោដោះស្រាយជាមួយជាតិជ្រាបភិធីមរណៈបានទេជាតិជ្រាបភិធីមរណៈយើងដោះបានទេដោះស្រាយជាមួយការកើតចាស់ឈឺស្លាប់ដោះបានទេចឹងអត់បានទេណាហ្នឹងហើយឥឡូវនេះយើងដោះអត់បានទេប៉ុន្តែយើងតស៊ូណាយើងអនុវត្តតាមសិលសមាធិវិបស្សនាកាលណាបាននិព្វានដោះអានឹងបានហ្នឹងហើយតែឥឡូវនេះដោះអត់បានទេត្រូវព្រមអាណាហ្នឹងហើយបញ្ហាក្នុងលោកមានតែពីរយ៉ាងទេបញ្ហាដោះបាននិងបញ្ហាដោះមិនបានណាបើដោះបានយើងមិនចាំបាច់គិតតទៀតទេបើដោះមិនបានក៏មិនត្រូវគិតដែរព្រោះវាដោះអត់បានអញ្ចឹងត្រូវព្រមណាហ្នឹងហើយគិតឲ្យព្រមណាជាតិជ្រាបធីបាទសោកតុក្រៀមក្រំណាអាហ្នឹងអង្គធម៌អីគេក្រៀមក្រំហ្នឹងអង្គធម៌ចេតសិកស្អីគេបដិខៈណាទោសៈបដិខៈណាថ្នាំងថ្នាក់ចិត្តហ្នឹងហើយទឹះចិត្តមួម៉ៅវាអីណាហ្នឹងហើយមែនលោកភៈអីណាលោកភៈអត់ចង់បានលោកភៈចង់បានទុកមានណាចង់បានទុកទេមានតែបតិខៈហ្នឹងបតិខៈជាមួយមោហៈណាទោសៈជាមួយមោហៈហ្នឹងហើយបរិទេវៈទុកគឺខ្សឹកខ្សួលណាយំខ្សឹកខ្សួលអាក្រៀមក្រំហើយបានយំខ្សឹកខ្សួលអាហ្នឹងចូលគ្នាទាំងអស់ហ្នឹងណាហ្នឹងក៏បតិខៈដែរណាបតិខៈហើយទោសៈដែរការទឹះចិត្ត
អត់ចង់ជួបជីវិតបែបហ្នឹងទេណាទើសចិត្តជាមួយអ្វីដែលខ្លួនបានខ្លួនមានអត់ចេះរីករាយជាមួយអ្វីដែលខ្លួនមានហ្នឹងហើយហ្នឹងហើយបានប្រពន្ធបានកូនមកហើយអត់ចេះរីករាយជាមួយវាហ្នឹងហើយមួម៉ៅក្តៅក្រហាយមិនឈប់ហើយតាំងតែគិតថាគេសុខជាងខ្លួនណាប្រៀបធៀបខុសហ្នឹងហើយទុកខាត់ទុកទុកតាមផ្លូវកាយហើយទុកតាមផ្លូវចិត្តទៀតអាហ្នឹងទុកត្រួតលើទុកណាហ្នឹងហើយអាហ្នឹងក៏នៅទោមនស្សដែរអាទោមនស្សគឺទោមនស្សហើយអបាយាសៈជាទៀតចង្អល់ចិត្តអាហ្នឹងក៏បដិខៈដែរណាភិកច្រើនសិបដិខៈអាចង្អៀតចង្អល់ចិត្តហ្នឹងមិនជួបសัตว์សង្ខារមិនជាទីស្រឡាញ់ណាហ្នឹងហើយអង្កាលដំបូងឃើញគេស្អាតហើយបែបស្រួលព្រមការជាមួយក្រោយមកដល់ពេលចេញកទុយកជ្រោងមកម៉ែអើយទុកស្រីប្តីកាន់លុយអាប្តីនឹងកាន់លុយទាំងអស់អត់ឲ្យគ្នាហើយមានអីកាលនេះស្រឡាញ់ស្រឡាញ់យកតាវាម្នាក់ទេថាយកតាវាម្នាក់ទេសត្វតកាហើយមកឲ្យបងវាក៏មកម៉ែវាក៏មកមកពេញផ្ទះមកក៏ពូនពេញផ្ទះកាន់តែគិតកាន់តែទើសចិត្តមីមួយនោះចូលប្រគុនផោមលឺលឺមីមួយនោះដើរដូចសេះរត់កដាលផ្ទះណាជើងសពុតផុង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 មីមួយនោះសើចសឹងខ្ទាតក្លាតដាតដាតចេញមកក្រៅទើសចិត្តមួយថ្ងៃមួយថ្ងៃគិតតែទើសចិត្តអង្គុយអស់ហើយអង្គអញទៅមិនទិញដាក់មកបាវលើអស់ទៀតបាត់ណាស៊ីអស់អង្គមកស៊ីបងអស់អង្គណាហ្នឹងហើយចង្អៀតចង្អល់នឿយណាយចង្អៀតចង្អល់ចិត្តត្រូវដឹងថាអញកំពុងតែជួបទុកប្រភេទណាណាប្រើបញ្ញាដើម្បីដោះស្រាយរបៀបម៉េចបើដោះស្រាយយើងមិនពេញចិត្តវត្ថុមួយយើងមិនពេញចិត្តវត្ថុមួយដូរវាចេញទៅតែបើដូរចេញមិនបានទេបដូរទស្សនៈខ្លួនឯងណាចាំឲ្យច្បាស់ហ្នឹងសឹកឃ្លេសំខាន់សំខាន់ណាជួបវត្ថុមួយដែលខ្លួនមិនពេញចិត្តដូរវាចេញទៅតែបើដូរចេញមិនបានបដូរទស្សនៈចំពោះហ្នឹងណាអញ្ចឹងធ្វើម៉េចខាងប្តីមកនៅពេញផ្ទះអស់ហើយហ្នឹងហើយក្រោមផ្ទះជន់ក្រោមជន់អីនៅអស់ណែនអស់ហើយហ្នឹងហើយថ្ងៃថ្ងៃលើតបងប្អូនគេអញឈឺចាប់ចង្វាប់ណាដល់តដូរចេញមិនបានកូនក៏មានឆ្លោះប្តីក៏ប្របាដូរចេញបានត្រូវរីករាយព្រមណាជិះទូកជាមួយគ្នាហើយថ្ងៃណាមួយទៅចាប់បើមានឯករាជនៅក៏ព្រមណាតើនៅក្រោមស្ពានជ្រោយច្បារក៏ព្រមព្រោះជិះទូកជាមួយគ្នាហើយបើវាមិនចេះគិតថាគ្រួសារនឹងបានសុខមិនមិនគ្មានចេះដឹងថាកូនតិចទៀតត្រូវមានមរតកឲ្យកូនហើយអីវាអត់ខំទេវាប្រឹងតែគ្រួសារវាគិតតែគ្រួសារវាហើយកូនវាបកើតដែរវាមិនគិតទេកូនទៅមិនទៅទៅហ្នឹងហើយព្រោះបើយើងចេញបានហើយណាហ្នឹងហើយហើយយើងលើកឬក៏យើងលើកខ្លួនឲ្យខ្ពស់លើកខ្លួនឲ្យคลายជាមនុស្សមនុស្សអស់ហ្នឹងហ្នឹងហើយបើថាគេពឹងប្តីយើងទាំងអស់ទេប៉ាវាយើងកើតមុខលបឲ្យកូនក្មួយយើងទៅណាកើតមុខលបដាក់សាំងមុខមុខផ្ទះណាម៉ាស៊ីនគៀបអំពៅប្រដាប់គៀបអំពៅលាងចានអីលាងអស់លាងម៉ូតូលាងអីយើងលើកឲ្យខ្ពស់ដើម្បីរៀបទាញមកវិញគេថាឡៅស៊ីគាត់ថាងាប់រស់នៅលើស្ត្រីនឹងឯងណាស្ត្រីគឺជាអ្នករងាស់សុបដាក់ភ្លើងខ្លាំងខ្លោចនឹងឯងថែមទឹកជ្រុលស៊ីលែងកើតបាត់រសជាតិស្ត្រីជាអ្នកបង្ហោះខ្លែងខ្យល់ខ្លាំងត្រូវចេះបន្ធូរខ្សែស្ងប់ខ្យល់ស្រាវខ្សែមកវិញណាហ្នឹងហើយអញ្ចឹងគឺងាប់រស់នៅលើបញ្ញារបស់យើងហ្នឹងតែបើយើងកើតទុកកើតទុករ៉ាំរៃអ្នកណាអ្នកលេបឆ្នាំផ្លូវចិត្តគឺយើងណាថ្ងៃមកមួមកបុកដៃបុកជើងខឹងគឺល្ងងស្អប់គឺឈួតជាផុតទេខឹងគឺដុតខ្លួនឯងហើយល្ងងគឺថាស្អប់គឺស្អប់ខ្លួនឯងហ្នឹងឯងស្អប់គេគឺស្អប់ខ្លួនឯងពួកអកមូនណាអកមូនដែលនាំឲ្យ stress ហ្នឹងចេញខ្លាំងណាស់កកទីសុលអកមូនកកទីសុលចេញមកគឺថាឡើងស្ករក្នុងឈាមចុះឡើងចុះឡើងខ្សោយតម្រងនោមចុះឡើងកើតទឹកនោមផ្អែមដេកអត់លក់ញ័រទ្រូងលើសឈាមងាប់ខ្លួនឯងទៅទេបើដើរចេញបានដើរទៅបើដើរចេញបានទេបដូរទស្សនៈចំពោះរឿងហ្នឹងណាងាប់ព្រោះហ่าរឿងហ្នឹងថ្ងៃថ្ងៃមកពេទ្យក្កឹកក្កេងណាមកបើកឆ្នាំពេទ្យសួរទៅសិតតែរឿងជាទៀតអល់ចិត្តទាំងអស់ហ្នឹងហើយទឹះទាស់ចិនឆ្អន់ជាមួយប្តីមួយបងប្អូនខាងប្តីអាប្តីនឹងកឹបលុយឲ្យលោកគ្រូអើយគ្រាន់តែក្មួយវាសោះហ្នឹងវាទិញផ្ទះឲ្យសិតតែ10,000ដុល្លារឯងប្រពន្ធកូនវាអត់មើលអីសោះហើយឡូវមិនដេកលែងលក់ឲ្យផើតផើតភ័យភ័យផើតផើតខ្លាចងាប់ខ្លាចអីចឹងលេបថ្នាំណាហ្នឹងហើយដល់យើងដឹងរឿងយើងដឹងថាអញជួបវិញ្ញាសាហើយវិញ្ញាសាជីវិតថ្នាក់អីថ្នាក់អបាយាសៈណាជួបសត្វសង្ខារមិនជាទីស្រឡាញ់អញដោះស្រាយរបៀបម៉េច
បើធន់ខ្លាំងជួបណាជួបអ្នកមានបទពិសោធន៍ជីវិតទៅជែកគ្នាអីចឹងទៅអបយេហេសម្បយោគតុកជួបរបស់មិនពេញចិត្តអាហ្នឹងហើយណាហ្នឹងហើយជាអត់អល់ហ្នឹងហើយបតិខៈទៀតដែរពយេហេវបយោគតុកបាត់របស់បាត់មនុស្សជាទីស្រឡាញ់អាហ្នឹងក៏ធ្ងន់ដែរប្តីប្រពន្ធស្លាប់កូនស្លាប់ណាហ្នឹងហើយអាហ្នឹងមកពីយើងអត់បានវឹកហាត់ចិត្តរបស់យើងអត់ដឹងឲ្យថាពួកយើងសិតតែជាអ្នកស្លាប់ទេពួកយើងជាពូជស្លាប់ណាគ្រាន់តែមុនហាញ់ក្រោយទេត្រូវដឹងឲ្យច្បាស់ស្រាប់តែយើងអត់ដែលគិតសោះមួយថ្ងៃមួយថ្ងៃឃើញតែបានអញបាននេះបាននោះបានដីបានផ្ទះបានអីអូបានឡើងឋានៈបានអីអីស្រាប់តែផ្លប់ងាប់ពឹបបាត់បងវិញ្ញាណបាត់បងសតិអស់ណាយ៉ាំបិឆាំងអ្នកលៈបតិតំពេទុក្ខាចង់បានរបស់ណាតែមិនបានដូចចិត្តក៏ជាទុកទាំងអស់ហ្នឹងគឺមកពីឧបាទានតាមមុខគត់ណាការប្រកាន់មមតាមមុខទុកដល់ម៉ោងចប់ហាអឺមកអូតបហ្នឹងហើយអលីកំពុងកតមអីខ្លះណាកុំញ៉ាំជើងតុកជើងកៅអីហ្នឹងហើយដុំថ្មដើម្បីណាអាហ្នឹងលោកយាយឌីពេលទៅលោកយាយឌីដាក់មហូបមកណាមើលអត់តជើងតុកជើងកៅអីទេអាថ្មឆាន់ទាំងអស់ហ្នឹងហើយសំខាន់កុំញ៉ាំតកកណាសំខាន់ណាស់ព្រោះអាលែកស៊ីជាមួយធាតុត្រជាក់ហ្នឹងមនុស្សភាកច្រើនណាស់ប្រតិកម្មមួយធាតុត្រជាក់ហ្នឹងហ្នឹងហើយតកកម្ទេសហើយសំខាន់គឺកុំនិយាយដើមគេនិយាយដើមគេសិនតែមិនអាលៀកកំពង់កហ្នឹងបាក់ទាំងថ្មិញទៀតអឺអឺណោះយ៉ាងអឺហ្នឹងហើយអឺសធាដៃគូជាមួយលោកភ័ក្រសធាដៃគូជាមួយលោកភ័ក្រអ្នកដែលមានសធាខ្លាំងចូលចិត្តលោកភ័ក្រច្រើនណាស់ហ្នឹងហើយបើថាធ្វើបុណ្យធ្វើយកឈ្នះគេបើថាធ្វើពហិអញធ្វើតបូលយកឈ្នះគេជាតិមុខទៅបានបុណ្យច្រើនអីចឹងណាហ្នឹងហើយអឺគឺមកពីកម្លាំងសធារបស់យើងចាណាហ្នឹងហើយហើយលោកភ័ក្រក្នុងបុណ្យក៏គ្រាន់បើជាងលោកភ័ក្រក្នុងបាបដែរហ្នឹងហើយទោះបីអ្នកណាខ្លះថាអឺប្រាថ្នានិពានជាលោកភ័ក្រជួយលោកអីណាហើយធ្វើបុណ្យច្រើនច្រើននឹងតាមពិតក្នុងចិត្តលោកភ័ក្រសោះចុះបើគេអត់ធ្វើទៅណាអត់ធ្វើទៅស្មានលោកបានឲ្យឆាន់ហ្នឹងហើយអាគេមានឲ្យធ្វើទៀតហ្នឹងហើយធ្វើបុណ្យយោមមុខក៏គ្រាន់បើដែរបានធ្វើបុណ្យកាប់ព្រៃធ្វើបុណ្យក៏គ្រាន់បើដែរហ្នឹងហើយបើគេកាប់ឲ្យគេអត់ធ្វើបុណ្យទៀតមិនទៅយើងបានត្រឹមថាហ្នឹងអញ្ចឹងសរុបមកគឺថាអាទឹះហ្នឹងគឺថានៅតែទឹះចុះឡើងចុះឡើងណាភ្លេចខ្លួនតាមពិតខ្លួនឯងហ្នឹងអត់មើលខ្លួនឯងសោះអត់ចេះមើលខ្លួនឯងអត់ចេះមើលខ្លួនឯងបានឃើញតែគេទៅតែគេរហូតទីបំផុតលើលោកនេះណាក្រៅតែពីអញគឺមានតែអញគឺមានតែអញទេអស់អញណាគឺមានតែអញទេអស់អញទាំងលោកទាំងប្រសក់នាំគ្នាទៅគ្នាទៅវិញទៅមកហ្នឹងហើយយើងចេះមើលទៅមើលសពផងតាសៃក្រួយចាំថ្ងៃជំនាន់ថ្ងៃ15អូហ្នឹងហើយនិយាយអញ្ចឹងអឺថ្ងៃ15ហ្នឹងហើយផែលជាមកើតទីដឹងអត់ជុំគ្នាទេណាហើយដល់ពេលថ្ងៃ24ថ្ងៃ24ទៅភ្នំអរ៉ាល់ណាជួបគ្នាកន្លែងណាហ្នឹងហើយជួបគ្នាកន្លែងណាខ្ញុំតើអឺជួបគ្នាកន្លែងណាចាំទៅគ្រូនេះក្នុងក្រុមក៏បានណាហាអឺយើងទៅដាក់ទៅតន់បាទលោកបិណ្ឌបាទប្រហែលម៉ោង8ហ្នឹងហើយបើចង់ទៅតន់ម៉ោង8តោះសាប់ពីម៉ោង5ទៅញ៉ាំស្អីល្ងិតនៅកំពង់ស្ពឺកាលខ្ញុំទៅតន់ចង្ហាន់លោកទៅតន់បានដាក់បាទលោកហ្នឹងគឺទៅញ៉ាំបាយមាន់នៅផ្សារកំពង់ស្ពឺល្ងិតមើលគ្នាអត់តន់ស្គាល់ផងប្រហែលម៉ោង4ម៉ោង4ម៉ោង5ទៅដល់ហ្នឹងតែបើសិនជាចង់ធម្មតារំជួបជុំគ្នាអីញ៉ៃញ៉ៃអីហ្នឹងហើយចេញម៉ោង5ម៉ោង6អីទៅក៏បានដែរហ្នឹងហើយហើយការជួបជុំទីកន្លែងណាផ្ទះពួកយើងនៅកន្លែងណាខ្លះយើងមើលបើសិនជាផ្ទះនៅជាហៀងខាងនេះយើងគួរជួបជុំតាមួយទៅហើយបើផ្ទះអាញ៉ៃអាញ៉ៃអាខ្លះនៅច្រាំងចម្រេះអាខ្លះនៅបៃលិនអាហ្នឹងបដាក់គ្នាតាមផ្លូវទៅតាមផ្លូវជាលេខ5ហ្នឹងណាហ្នឹងហើយក្រសាំង PTT មានកន្លែងណាទីប្រមាណអីដាក់រឹសគ្នាទៅហ្នឹងហើយអូទីដាក់មួយស្រួល
ទីតាំងមួយបានស្រួលហ្នឹងគឺថាខ្ញុំកន្លងមកខ្ញុំកំណត់នៅមុខវត្តណាឡោមមុខវត្តណាឡោមជួបជុំគ្នាដឹងថាម៉ោង6ឡានវិលកង់ណាហ្នឹងហើយមុខវត្តណាឡោមតែនៅក្នុងមានកន្លែងគេទុកឡានបានវត្តណាឡោមហ៎អឺមានកន្លែងគេផ្ញើឡានតបងបាទពួកយើងវេទនាហើយពួកយើងលងិតពេកទៅនៅឆ្ងាយពីម្ពិញណាហ្នឹងហើយចាំគួរអនុគ្រោះផងហ្នឹងណាពួកអ្នកចិត្តវត្តណាឡោមស្រួលហើយហើយអឺអាពួកយើងឆ្ងាយហើយអត់មានឡានជិះទៀតហ្នឹងហើយតោះអញ្ចឹងយើងបញ្ចប់តិចហ្នឹងទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅយកល្អជួបជុំគ្នានៅសិនអាកាសពេលលោកសង្ឃ